ត្តព្រះមហាមុគលិនទដ្ឋេជាអេតតគៈផ្នែកខាងមានរិទ្ធព្រះមហាមុគលិនទដ្ឋេមានតំណែងជាអគ្គសាវកឆ្វេងមានមហាវីរភាពនិងមានកិត្តិគុណដ៏ខ្ទស់ខ្ទាជាសមណៈលេខ1ផ្នែកខាងមានរិទ្ធដែលលេចធ្លោនៅក្នុងចំណោមមហាសាវកទាំងឡាយដែលជាអ្នកមានតំណែងអេតតគៈទាំងអស់ជីវប្រវត្តិរបស់លោកចាត់ទុកថាជាជីវប្រវត្តិគួរសិក្សាជីវប្រវត្តិរបស់ព្រះមហាមុគលានមានចារឹកទុកក្នុងអត្ថកថាគម្ពីរមនោរតបរណីដែលអធិប្បាយបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតនិងអត្ថកថាគម្ពីរបរមត្ថជោទិកាអធិប្បាយបាលីនិវេសោនិងគម្ពីរខុទ្ទកនិកាយសុត្តនិបាតនិងមានក្នុងអត្ថកថាគម្ពីរធម្មបទនៃយមកវៈក្នុងរឿងសញ្ជ័យក្នុងអត្ថកថាទាំងអស់នោះមានបញ្ជាក់ថាព្រះមហាមុគលិនទដ្ឋេបានកើតក្នុងត្រកូលព្រាហ្មណ៍គឺមុគលិនកូតក្នុងស្រុកកោលិតក្រាមក្រុងនាលន្ទាដែលនៅមិនឆ្ងាយអំពីក្រុងរាជគ្រឹះនិងស្រុករបស់ព្រះសារិបុត្រទដ្ឋេលមមទៅមករកគ្នាបានដោយមិនលំបាកបិតាជាព្រាហ្មណ៍មានតំណែងជាអភិបាលស្រុកឬហៅម្យ៉ាងទៀតថាមន្ត្រីថ្នាក់ស្រុកឈ្មោះកោលិតៈព្រាហ្មណ៍មាតាឈ្មោះថានាងមោគលីព្រាហ្មណីនិងមានទ្រព្យ560កោតហបណៈតាំងពីដើមឡើយលោកមានឈ្មោះថាកោលិតៈនិងហៅតាមឈ្មោះរបស់ស្រុកព្រោះលោកជាបុត្ររបស់ត្រកូលធំក្នុងស្រុកកោលិតៈក្រាមម្យ៉ាងទៀតហៅតាមឈ្មោះកូនគឺឈ្មោះត្រកូលថាមោគលានត្រកូលរបស់កោលិតៈមនុស្សស្ដុកស្ដំស្មើនឹងឧបទេសៈមនុស្សហើយត្រកូលអ្នកទាំងពីរជាមិត្តជាប់តគ្នាមកអស់7តំណពពកបរោះហើយធ្វើឲ្យអ្នកទាំងពីរមានអាយុស្រករគ្នាបានជាមិត្តជិតស្និទ្ធគ្នារួមលេងរួមសាលាសិក្សានិងរួមការដើរលេងជាមួយគ្នារហូតឯអ្នកទាំងពីរមានបរិវារម្នាក់500ក្នុងពេលដែលកោលិតៈមនុស្សចេញទៅដើរលេងរមែងចេញទៅព្រមដោយក្បួនរទេះសេះ500រទេះចំណែកឧបទេសៈមនុស្សចេញទៅដោយមានអន្រឹងមាសជាជាញហើយដែលកោលិតៈចេញបួសស្វែងរកមោក្ខធម៌នោះគឺមានបញ្ជាក់ច្បាស់ហើយក្នុងប្រវត្តិព្រះសារីបុត្រឡាកាលអ្នកទាំងពីរបានជាព្រះសោតបានហើយទើបនាំគ្នាទៅលាអាចារ្យសញ្ជ័យនិងបំណងនាំអាចារ្យសញ្ជ័យទៅគាល់ព្រះបរមសាស្តាផងដែរតែអាចារ្យសញ្ជ័យបដិសេធដោយអាងហេតុផលផ្សេងៗហើយមិនព្រមទៅជាមួយអ្នកទាំងពីរព្រមដោយបរិវារ250នាក់បានធ្វើដំណើរចូលទៅគាល់ព្រះបរមសាស្តាក្នុងវត្តវេលវ័នក្រុងរាជគ្រឹះការបួសរបស់អ្នកទាំងពីរអ្នកនោះបានបួសព្រមគ្នាដោយវិធីអេហេវិខឧបសម្បទាដោយព្រះមានព្រះភិយទ្រង់អនុញ្ញាតការបពជាឧបសម្បទាដោយព្រះអង្គឯងតែការបានសម្រេចធម៌ពិសេសជាន់ខ្ពស់នោះមិនព្រមគ្នាព្រះមហាមុគលានបួសហើយបាន7ថ្ងៃទើបបានសម្រេចអរហត្តផលជាព្រះអរហន្តក្រោយអំពីកោលិតៈបួសហើយមានឈ្មោះថ្មីថាមុគលានចំណែកឈ្មោះកោលិតៈពីខាងដើមក៏បាត់ទៅម្យ៉ាងទៀតមុនដែលព្រះមហាមុគលានទេបានសម្រេចជាព្រះអរហន្តខណៈដែលកំពុងបដិបត្តិធម៌លោកច្រើនកើតការងួយងោកមិនអាចបដិបត្តិធម៌ទៅបានរហូតទាល់តែព្រះមានព្រះភិយទ្រង់ទូនមាន
ពុទ្ធឧបាយអំពីការងួយងោកទុកក្នុងគម្ពីរព្រះបាលីអង្គុត្តរនិកាយសតកនិបាតនៃមុគ្គលានសូត្រថាសម័យមួយព្រះមានព្រះភិក្ខុទ្រង់គង់នៅភេសកលាមគតិយវ័នចិត្តសុងសុមាគិរីនគរក្នុងដែនភគៈក្នុងគ្រានោះព្រះមហាមុគលានទៅប្រារព្ធសេចក្តីព្យាយាមនៅស្រុកកាលៈវាតមុតក្រាមក្រុងរាជគ្រឹះដែនមគធៈតាមសេចក្តីរួញរាជិតហើយអង្គុយងោកព្រះមានព្រះភិក្ខុទ្រង់ឃើញដោយទេពចក្ខុទើបទ្រង់ជៀងទៅប្រកាសនៅខាងមុខព្រះមហាមុគលានយ៉ាងឆាប់រហ័សហើយប្រថាប់គង់នឹងត្រាស់សួរថាមនាលមុគលានអ្នកងោកឬក្រាបទូលទទួលថាខ្ញុំព្រះអង្គងោកព្រះអង្គព្រះអង្គទ្រង់សម្ដែងឧបាយជាគ្រឿងបន្ទោសបង់ការងោកងុយដោយត្រាស់ទូលមានទុក8ប្រការដូច្នេះគឺ1មនាលមុគលានកាលអ្នកមានសញ្ញាយ៉ាងណាការងួយងោកនោះរមែងគ្រប់សង្កត់បានអ្នកគួរធ្វើទុកក្នុងចិត្តដល់សញ្ញានោះឲ្យច្រើន2អ្នកគួរត្រិះរិះពិចារណាដល់ធាត់ឲ្យបានស្ដាប់និងបានរៀនមកហើយយ៉ាងណាដោយទឹកចិត្តរបស់ខ្លួន3អ្នកគួរស្វាគមន៍ធាត់ឲ្យបានស្ដាប់និងបានរៀនមកហើយឲ្យឮឮដោយពុះស្ដា4អ្នកចូលត្បាល់ត្រចៀកទាំងសងខាងឲ្យស្ទាបបង្អែលខ្លួនដោយបាត់ដៃ5អ្នកគួរក្រោកឡើងឈរហើយយកទឹកលាងមុខលាងមាត់និងសម្លឹងមើលទិសទាំងឡាយងើយមើលកាយអ្នកខត្តរឹក6អ្នកគួរធ្វើទុកក្នុងចិត្តដល់អាលោកសញ្ញាគឺការសង្កល់ក្នុងពន្លឺភ្លឺស្វាងនឹកដល់ពេលថ្ងៃធ្វើទុកក្នុងចិត្តឲ្យភ្លឺស្វាងដូចគ្នាទាំងថ្ងៃទាំងយប់ធ្វើទុកក្នុងចិត្តឲ្យស្រឡះមិនមានអ្វីហុំព័ទ្ធធ្វើកិច្ចដែលមានពន្លឺភ្លឺស្វាងឲ្យកើតឡើង7អ្នកគួរអធិដ្ឋានចង្ក្រមដើរត្រឡប់ទៅត្រឡប់មកសង្រួមឥន្ទ្រីយ៍មានចិត្តមិនគិតទៅខាងក្រៅ8អ្នកចូលចងចាំធម្មទំនៀមតាមបែបដែលហៅថាសិហសយាគឺដេកផ្អៀងខាងស្ដាំតម្រួតជើងឆ្វេងលើជើងស្ដាំមានសតិសម្បជញ្ញៈតាំងចិត្តនឹងក្រោកឡើងលុបភ្ញាក់ដឹងខ្លួនហើយចូលប្រញាប់ប្រញាល់ក្រោកឡើងភ្លាមដោយការតាំងចិត្តថាយើងនឹងមិនប្រកបសេចក្តីសុខក្នុងការដេកយើងនឹងមិនស្វែងរកការទម្រេតខ្នងយើងនឹងមិនរកនៅសេចក្តីសុខក្នុងការលង់លក់មនាលមុគលានអ្នកគួរសិក្សាក្នុងចិត្តយ៉ាងនេះលោកព្រះមានព្រះភិក្ខុត្រាស់ទូលមានឧបាយដោះស្រាយការងោកងក់យ៉ាងនេះហើយទើបទ្រង់ត្រាស់ទូលមានឲ្យក្រៃលែងឡើងតទៅទៀតថាអ្នកមិនគួរលើកឡើងនៅមានះចូលទៅកាន់ត្រកូលព្រោះថាបើអ្នកប្រកាន់ខ្លួនចូលទៅកាន់ត្រកូលជួបម្ចាស់ផ្ទះគេកំពុងមានធុរៈមិនទាន់នឹកនាដល់អ្នកនឹងគិតថានរណាមកញុះញង់យើងឲ្យបែកបាក់គ្នាអំពីត្រកូលនេះឥឡូវមើលម្ចាស់ផ្ទះមានកិរិយាអាការៈមិនក្រៃរអាចិត្តចំពោះយើងគេមិនដាក់បាទអ្នកនឹងអៀនអន់លុះកាលសភាពអៀនអន់ចិត្តរមែងរេមីកាលចិត្តរេមីជាហេតុឲ្យប្រាសចាកសេចក្តីសង្រួមលុះមិនសង្រួមចិត្តក៏មិនតាំងមាំជាសមាធិមនាលមុគលានអ្នកចូលតាំងចិត្តថានឹងមិននិយាយពាក្យដែលជាហេតុទាស់តែងគ្នាយល់ខុសចំពោះគ្នាព្រោះការទាស់តែងគ្នាចាំបាច់ត្រូវនិយាយច្រើនកាលត្រូវនិយាយច្រើនចិត្តក៏រីមាយលោកចិត្តរីមាយធ្វើឲ្យបាត់បង់ការសង្រួមលោកបាត់បង់ការសង្រួមចិត្តក៏មិនតាំងមាំជាសមាធិ
មនាលមុគលៀនតថាគតមិនសរសើរការច្រឡូកច្រឡំទាំងអស់តែមិនតេះដៀលទាំងអស់ទេគឺតថាគតមិនសរសើរការច្រឡូកច្រឡំដោយពួកជនទាំងក្រហមនិងបព្វជិនតែថាសនាសនៈទីអង្គុយទីដេកដែលមិនមានសំឡេងគឺកងទាំងប្រសច្ចៈខ្យល់និងមនុស្សចិញ្ចូលសំគួរជាទីប្រកបកិច្ចរបស់អ្នកត្រូវការទីស្ងប់ស្ងាត់គួរជាទីពួនសំងំតាមសមណវិន័យតថាគតសរសើរការជ្រលូកច្រឡំដោយសេនាសនៈដូច្នោះកាលព្រះមានព្រះភិយត្រាស់ទូលមានដូច្នោះហើយព្រះមហាមុគលានទេក្រាបទូលសួរថាបបពិតព្រះមានព្រះភិយវត្តបដិបត្តិដោយសង្ខេបដូចម្តេចដែរភិក្ខុបដិបត្តិយ៉ាងណាទើបឈ្មោះថាជាទីអស់តណ្ហាក្សេមចៈយោគធម៌ប្រសើរជាងទេវតានិងមនុស្សទាំងឡាយព្រះអង្គព្រះមានព្រះភិយត្រាស់ឆ្លើយថាមនាលមុគលានភិក្ខុក្នុងធម្មវិន័យនេះបានស្ដាប់ហើយថាបណ្ដាធម៌ទាំងពួងមិនគួរប្រកាន់មុំអ្នកជ្រាបច្បាស់ធម៌ទាំងពួងដោយបញ្ញាដ៏ក្រៃលែងរមែងកំណត់ដឹងធម៌ទាំងពួងអ្នកបានសោយវេទនាយ៉ាងណាមួយជាសុខក៏ដោយជាទុក្ខក៏ដោយមិនសុខមិនទុក្ខក៏ដោយអ្នកពិចារណាឲ្យឃើញថាមិនទៀងពិចារណាឲ្យឃើញដោយបញ្ញាជាគ្រឿងលឿយណាយជាគ្រឿងរំលត់ជាគ្រឿងលះបង់ចោលក្នុងវេទនាទាំងឡាយនោះការពិចារណាឃើញដូច្នោះហើយរមែងមិនប្រកាន់មមក្នុងវត្ថុអវ័យអវ័យក្នុងលោកអស់សេចក្តីតក់ស្លុតញាប់ញ័រអាចរំលត់កិលេសឲ្យស្ងប់បានចំពោះខ្លួននិងជ្រាបច្បាស់ថាជាតិគឺការកើតអស់ហើយព្រហ្មចរិយធម៌បាននៅចប់ហើយកិច្ចដែលត្រូវធ្វើបានធ្វើស្រេចហើយកិច្ចដតេដែលនឹងត្រូវធ្វើយ៉ាងនេះទៀតមិនមានពោដោយសង្ខេបគោលបដិបត្តិមានត្រឹមប៉ុណ្ណេះឯងភិក្ខុបដិបត្តិធម៌ដើម្បីឲ្យអស់តណ្ហាគឺសេចក្តីលោភលន់មានការឆ្លងផុតជាអ្នកក្សេមចៈយោគៈគឺផុតភ័យចៈកិលេសជាគ្រឿងចងរិតជាព្រហ្មចារីគឺអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរមានការវៀរចាកមេថុនជាដើមមានទីបំផុតដោយចំណែកមួយប្រសើរជាងទេវតានិងមនុស្សទាំងឡាយព្រះមុគលានទេបដិបត្តិតាមព្រះពុទ្ធវាដែលទ្រង់ទូនមានពិចារណាឃើញធម៌ដោយបញ្ញាកាត់ចំណងគឺទិដ្ឋិបានប្រសច្ចៈរិគៈទោសៈមោហៈជាចិត្តបរិសុទ្ធបានសម្រេចព្រះអរហត្តផលបានជាព្រះអរហន្តក្នុងថ្ងៃនោះឯងព្រះមហាមុគលានទេជាអ្នកមានសេចក្តីអាណិតអាសូរទូទៅចំពោះពុទ្ធបរិស័ទដោយមិនរើសមុខអនុគ្រោះសាធារណជនគ្រប់ជាតិវណ្ណៈរងចាំឧបត្ថម្ភពុទ្ធបរិស័ទឲ្យនៅក្នុងមនុស្សដ៏ត្រជាក់គឺព្រះសទ្ធម្មចាត់ជាកម្លាំងដ៏សំខាន់របស់ព្រះបរមសាស្តាក្នុងការធ្វើព្រះពុទ្ធតម្រេះឲ្យសម្រេចបានដោយល្អព្រោះលោកមានមហិទ្ធានុភាពទើបបានទទួលការសរសើរអំពីព្រះបរមសាស្តាកាលដែលព្រះអង្គទ្រង់គង់នៅក្នុងចំណោមព្រះអរិយៈក្នុងវត្តជេតពនដើម្បីទ្រង់តែងតាំងព្រះសាវកទាំងឡាយរបស់ព្រះអង្គទុកក្នុងអេតតកៈគុណផ្សេងៗក៏បានទ្រង់តែងតាំងព្រះធរៈទុកក្នុងអេតតកៈផ្នែកមានរិទ្ធដូចមាននៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតអេតតកៈបាលីថាអិទ្ធិមន្តានាំងយតិទាំងមហាមោគលានោវិខោសាវករបស់តថាគតផ្នែកខាងមានរិទ្ធនៅលើមោគលានព្រះបរមសាស្តាទ្រង់លើកតម្កើងថាជាគូគ្នានឹងព្រះសារិបុត្រ
ក្នុងការឧបការៈភិក្ខុដែលចូលមកបួសថ្មីដោយមានចរិតទុកក្នុងសច្ចវិភង្គសូត្រគម្ពីរមជ្ឈិមនិកាយឧបរិបណ្ណសកថាព្រះសិរិបុត្រប្រៀបដូចមេដាញាងទីរុឲ្យកើតព្រះមហាមុគលានប្រៀបដូចនឹងមេដោះអ្នកចិញ្ចឹមទីរុដែលកើតហើយគឺព្រះសិរិបុត្រណែនាំឲ្យតាំងនៅក្នុងសោតតាបតិផលព្រះមហាមុគលានណែនាំឲ្យតាំងនៅក្នុងគុណធម៌ជាន់ខ្ពស់ជាងនោះឡើងទៅហើយព្រះពុទ្ធអង្គទ្រង់តាំងព្រះមហាមុគលានទុកក្នុងតំណែងអគ្គសាវកខាងឆ្វេងជាគូនឹងព្រះសារិបុត្រតថេក្នុងអត្ថកថាគម្ពីរធម្មបទនៃបុព្វវគ្គក្នុងរឿងនាងវិសាខាមហាឧបាសិកាពោលទុកថាព្រះមហាមុគលានថេជាអ្នកជុលក្នុងរឿងអ្នកវគ្គកម្មគឺការកសាងព្រះបរមសាស្តាទ្រង់ប្រោសឲ្យជាអ្នកវគ្គកម្មាធិដ្ឋាយីគឺអ្នកគ្រប់គ្រងការកសាងវត្តពពារាមដែលកសាងជាប្រាសាទ2ជាន់មាន1000បន្ទប់ចែកជា1ជាន់1ជាន់500បន្ទប់អស់ទឹកប្រាក់27កោដ្ឋដោយនាងវិសាខាមហាឧបាសិកាជាអ្នកកសាងឡើងនៅទិសខាងកើតនៃក្រុងសាវត្ថីដំណែងអេតតគៈសមណស័ករបស់ព្រះមហាមុគលានថេរដែលបានទទួលការតែងតាំងនោះជាផលដែលបានមកពីការកសាងបុណ្យបារមីដោយលោកបានតាំងសេចក្តីប្រាថ្នាទុកក្នុងសំណាក់នៃព្រះសម្ពុទ្ធអនោមទេសីដូចមានរឿងនៅក្នុងគម្ពីរអត្ថកថាបរមត្ថទីបនីដែលអធិប្បាយបាលីខុទ្ទកនិកាយថេរគាថានិងក្នុងអត្ថកថាគម្ពីរមនោរតបរណីអធិប្បាយសេចក្តីបាលីអង្គុត្រនិកាយឯកនិបាតអេតតគៈបាលីបញ្ជាក់ទុកស្រេចហើយបព្វកម្មរបស់លោកមានរួចហើយដោយបានរៀបរាប់នៅក្នុងប្រវត្តិរឿងព្រះសារីបុត្រមានគាថាដែលជាខ្លឹមសារដោយព្រះមហាមុគលានថេរបានសម្ដែងទុកមានចារឹកជាខ្លឹមសារនៅក្នុងគម្ពីរខុទ្ទកនិកាយថេរគាថានៃសត្តកនិបាតបញ្ជាក់ថាព្រះមហាមុគលានបានសម្ដែងគាថា4គាថាជាខាងដើមថាពួកយើងជាអ្នកប្រព្រឹត្តនៅក្នុងព្រៃប្រព្រឹត្តបណ្ឌបានត្រេកអរក្នុងវត្ថុដែលមាននៅក្នុងបានដោយការស្វែងរកជាអ្នកមានចិត្តតាំងមាំល្អខាងក្នុងចូលទំលាយនៅសេនារបស់មច្ចុកិលេសពួកយើងជាអ្នកប្រព្រឹត្តនៅក្នុងព្រៃប្រព្រឹត្តបណ្ឌបានត្រេកអរក្នុងវត្ថុដែលមាននៅក្នុងបានដោយការស្វែងរកចូលកំចាត់បងនៅសេនារបស់មច្ចុដោយដំរីកំចាត់កំចាយនៅផ្ទះបបោពួកយើងជាអ្នកប្រព្រឹត្តនៅក្រោមម្លប់ឈើមានជាយាមប្រព្រឹត្តទៅរឿយៗត្រេកអរក្នុងវត្ថុដែលមាននៅក្នុងបានដោយការស្វែងរកជាអ្នកមានចិត្តតាំងមាំល្អខាងក្នុងចូលទំលាយនៅសេនារបស់មច្ចុពួកយើងជាអ្នកប្រព្រឹត្តនៅក្រោមម្លប់ឈើមានជាយាមប្រព្រឹត្តទៅរឿយៗត្រេកអរក្នុងវត្ថុដែលមាននៅក្នុងបានដោយការស្វែងរកចូលកំចាត់បងនៅសេនារបស់មច្ចុដោយដំរីកំចាត់បងនៅផ្ទះបបោព្រះមុគលានថេរបានពោលគាថាទុក4គាថាដើម្បីទូនមានស្រីពិសាដែលមកប្រឡងលួងលោមលោកមានសេចក្តីថាណែស្រីផ្កាមាសធ្វើនាងរាប់អានខ្លួនអ្នកដតីដែលជាខ្ទមគឺរាងឆ្អឹងបែបចំអឹងចំអឹងមានសាច់និងសរសៃរូបរឹតហើយពេញដោយគ្រឿងមិនស្អាតមានក្លិនស្អុយមនាលនាង
ដោយបីសាច់ក្នុងរាយរបស់នាងដែលពេញដោយលាមកស្រោបដោយស្បែកនេះមានទ្វារសម្រាប់បង្ហូរចេញ9តែងហៀហូគ្រប់ពេលភិក្ខុក៏បីវាបងនៅសរីរៈនាងដែលមានមុខហូរ9មានក្លិនស្អុយបុគ្គលអ្នកចង់ស្អាតដើរវាងលាមកយ៉ាងណាមិញភិក្ខុជាវាងនៅសរីរៈរបស់នាងក៏យ៉ាងនោះដែរអាត្មាដឹងនៅសរីរៈនោះយ៉ាងណាបើមហាជនដឹងនៅសរីរៈនោះយ៉ាងនោះគាត់បីតែជាវាងសរីរៈនោះអំពីចងាយដោយគេជាវាងកន្លែងគូតរន្តៃលាមកក្នុងការដែលភ្លៀងបង្អុលចុះកាលស្រីពេស្យានោះបានស្ដាប់ពាក្យរបស់ព្រះថេរៈដូច្នេះក៏កើតសេចក្តីសង្វេគគឺមានសភាពតក់ស្លុតផ្លូវចិត្តទើបក្រាបទូលឆ្លើយតបព្រះថេរៈជាគាថាថាបបិទ្ធសមណៈលោកមានថេរវិជ្ជាយ៉ាងណាបបិទ្ធលោកអ្នកមានជាជាមច្រើនហេតុនោះក៏យ៉ាងនឹងមែនហើយតែគង់មានជនពួកខ្លះលិចនៅក្នុងសរីរៈនោះដែរដោយគោចាស់លិចនៅក្នុងភួកព្រះមហាមុគលានធេកាលណែនាំឲ្យស្រីពេស្យានោះដឹងថាការធ្វើតាមការពេញចិត្តដូច្នេះមិនមានប្រយោជន៍មានតែនាំឲ្យកើតទុក្ខតែម្យ៉ាងទើបសម្ដែងគាថាពីរគាថាមានសេចក្តីថានោណាសម្គាល់ដើម្បីជ្រលក់នៅអាកាសដោយរមៀតឬដោយគ្រឿងជ្រលក់ឯទៀតការងាររបស់បុគ្គលនោះនាំឲ្យតែការសេចក្តីលំបាកទេចិត្តដែលតម្កល់នៅល្អក្នុងសន្តាននោះក៏ស្មើគ្នានឹងអាកាសនាងកុំត្រេកអរនឹងជើងដោយចិត្តលាមកដោយសត្វស្លាប់មកមៀចត្រេកអរនឹងកំណោភ្លើងឡើយនាងចូលមើលរាងកាយដែលធ្វើឲ្យវិចិត្រហើយជាទីប្រជុំនៃដំបៅដែលឆ្អឹង300កំណាត់ផ្គុំគ្នាហើយឈឺជានិចដែលពួកជនពាលប្រាថ្នាដោយច្រើនសេចក្តីទៀងទាត់នឹងការមមួនរបស់រាងកាយនេះមិនមានឡើយព្រះមហាមុគលានបានប្រារម្យការបរិនិព្វានរបស់ព្រះសិរិបុត្រឲ្យជាដើមហេតុពោលគាថា4គាថាថាកាលព្រះសិរិបុត្របរិបូរដោយអាការៈដោយច្រើនបរិនិព្វានហើយសេចក្តីស្ញប់ស្ញែងសេចក្តីព្រឺរោមក៏កើតមានឡើងថាអោណោសង្ខារទាំងឡាយមិនទៀងទេមានការកើតឡើងនិងការវិនាសទៅជាធម្មតាកើតឡើងហើយតែងរលត់វិញការរងាប់នៅសង្ខារទាំងនោះទើបនាំមកនៅសង្ខពួកព្រះយោគីណាពិចារណាឃើញច្បាស់នៅខណ្ឌទាំង5ជារបស់ដតីទាំងមិនមែនជារបស់ខ្លួនពួកព្រះយោគីនោះតែងចាក់ធ្លុះនៅធម៌ដ៏សុខុមបានដោយបុគ្គលបាញ់ចងរុំកន្ទុយត្រីដោយព្រួយមួយទៀតព្រះយោគីណាពិចារណាឃើញច្បាស់នៅសង្ខារទាំងឡាយថាជារបស់ដតីទាំងមិនមែនជារបស់ខ្លួនពួកព្រះយោគីនោះឈ្មោះថាតែងចាក់ធ្លុះនៅធម៌ដ៏ល្អិតបានដោយបុគ្គលបាញ់ចងរុំកន្ទុយត្រីដោយព្រួយព្រះមហាមុគលានធេបានប្រារព្ធដល់ព្រះទេសតធេទើបពោលជាគាថាមួយគាថាថាភិក្ខុអ្នកមានសតិក៏បីវាដើម្បីលះបង់នៅកាមរាគៈនៅភវរាគៈដូចជាគេបោះឬពួយរំពេងទំនុះពីលើមកក្រោមពុំនោះសោដូចជាគេលួតភ្លើងដែលកំពុងឆេះឯដល់ក្បាលខ្ញុំព្រះសាស្តាចារ្យព្រះអង្គមានកាយអប់រំហើយព្រះអង្គទ្រង់ទ
្រង់នៅព្រះសរីរៈជាទីបំផុតទ្រង់ដាស់តឿនហើយក៏ញ៉ាំងមកគារមិតតុប្រសានឲ្យក៏ក្រើកបានដោយចុងមេជើងបុគ្គលប្រារព្ធការងារណាមួយធូធូឬដោយកម្លាំងព្យាយាមស្ដួយស្ដើងមិនងាយបានដល់ព្រះនិព្វានដែលជាគ្រឿងរួចចាកគន្ធធាត់ទាំងពួងទេភិក្ខុកំឡោះនេះក្ដីបុរសដ៏ឧត្តមនេះក្ដីបានឈ្នះនៅមៀព្រមទាំងសេនានៃមៀហើយត្រូវទ្រង់នៅរាងកាយជាទីបំផុតបានផ្លេកបន្ទូលទាំងឡាយរមែងធ្លាក់ក្នុងចន្លោះនៃភ្នំឈ្មោះវេភិរៈនិងភ្នំឈ្មោះបណ្ឌេវៈឯបុត្រនៃព្រះពុទ្ធជាតាតិបុគ្គលរោគបុគ្គលព្រៀបស្មើមិនបានលោកនៅក្នុងចន្លោះភ្នំរមែងដុននៅធម៌ជាសត្រូវមហាព្រំថ្វាយបង្គំហើយនៅមនីអ្នកស្ងប់ស្ងាត់ត្រេកអរនឹងការស្ងប់រងំនៅក្នុងសេនាសនៈដ៏ស្ងាត់ជាទេយានរបស់ព្រះពុទ្ធដ៏ប្រសើរមនីលព្រៀមអ្នកចូលថ្វាយបង្គំព្រះកស្សបៈជាមុនីអ្នកស្ងប់ស្ងាត់ត្រេកអរនឹងការស្ងប់ស្ងាត់នៅក្នុងសេនាសនៈដ៏ស្ងាត់ជាទេយានរបស់ព្រះពុទ្ធដ៏ប្រសើរចុះបើបុគ្គលណាទៅយកកំណើតជាព្រាហ្មណ៍គ្រប់ជាតិអស់100ជាតិបុគ្គលនោះឈ្មោះថាព្រាហ្មណ៍បរិបូរដោយវេទក្នុងពួកមនុស្សរឿយៗភិក្ខុណាបានវិមោក8ក្នុងវេលាមុនភ័ណ្ឌជាអនុលោមបដិលោមចុះចេញចាកនិរោធសមាបត្តិនោះហើយទើបទៅដើម្បីបណ្ឌបាតមនាលព្រាហ្មណ៍អ្នកចូលត្រេកអរនឹងភិក្ខុបែបនោះអ្នកកុំកោះរំលើងខ្លួនឡើយអ្នកចូលធ្វើចិត្តឲ្យត្រេកអរចំពោះព្រះអរហន្តជាតតិបុគ្គលថ្វាយបង្គំឲ្យឆាប់កុំឲ្យក្បាលអ្នកបែរជា7ភាគឡើយបោទេលៈភិក្ខុនោះត្រូវចំណងគឺសង្សារវដ្តរូបរត់ហើយមិនបានឃើញនៅព្រះសទ្ធម្មស្ទូទៅរកមច្ឆាជីវៈជាផ្លូវដែលមកគួរទៅជាផ្លូវវាផ្លូវអាក្រក់ទច្ឆៈបោទេលៈភិក្ខុងប់ចុះក្នុងសង្ខារដែលច្រឡំដោយកិលេសជាគ្រឿងមិនស្អាតលិចចុះក្នុងលៀបនិងសក្ការៈដូចជាដង្កូវប្រឡាក់ដោយលាមកអ្នកចូលមើលព្រះសារិបុត្រដ៏មានអាយុនេះលោកជាអ្នកឃើញដោយប្របីជាអ្នកផុតចាកចំណាយទាំងពីរជាអ្នកមានចិត្តដង្កល់មុំក្នុងសន្តានមិនមានសគឺរាគៈជាដើមមានសង្យោជាអ្នកអស់ហើយបានសម្រាប់វិជា3ញាំងមច្ចុរិយឲ្យវិនាសជាតខេណាយបុគ្គលជាបញ្ញាខេតដ៏ប្រសើររបស់មនុស្សទាំងឡាយព្រះមុគលានទេដែលនរជួននិងទេវតាបូជាហើយលោកកើតដោយអរិយជាតិគ្រប់សង្កត់នៅសេចក្តីស្លាប់ហើយមិនជាប់ជំពាក់ក្នុងសង្ខារដោយការឈប់សមិនប្រឡាក់ដោយទឹកដូច្នោះចំណែកអាត្មាអាចនិមិត្តនៅអត្តភាពមួយសែនកោតបានដោយមួយរំពេចជាអ្នកឆ្លៀវវៃក្នុងរិទ្ធគឺការធ្វើផ្សេងផ្សេងជាអ្នកស្ទាត់ជំនាញក្នុងរិទ្ធអត្មាជាមុគលានកូនដល់នៅទីបំផុតដោយសមាធិនិងភាវៈស្ទាត់ក្នុងវិជ្ជាជាអ្នកប្រាជ្ញមានឥន្ទ្រីយ៍តាំងមាំក្នុងសាសនានៃព្រះសាស្តាប្រសច្ចៈតណ្ហានិស័យជាដើមបានកាត់នៅចំណងគឺកិលេសដោយដំរីផ្ដាច់ទន្លីងដែលគេធ្វើផោងព្រះសាស្តាខ្ញុំបំរើហើយលៈត
តណ្ហាដែលជាធម្មជាតិនាំសត្វទៅកាន់ភពខ្ញុំបានដកហើយក៏លបត់ចេញចាក់ផ្ទះហើយទៅបួសក្នុងសំណាក់បុគ្គលមិនមានផ្ទះដើម្បីប្រយោជន៍ណាប្រយោជន៍ជាគ្រឿងអស់សង្យោជនៈគ្រប់យ៉ាងនោះក៏ខ្ញុំបានសម្រេចហើយទុសីមាបៀតបៀននៅព្រាមគឺអគ្គសាវកឈ្មោះវិធូផងនៅព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមកកុសន្ធៈផងហើយឆេះនៅក្នុងនរុណានរុនោះប្រកបដូច្នេះគឺកង្វាក់ដែក100កើតវេទនាផ្សេងផ្សេងគ្នាគ្រប់យ៉ាងភិក្ខុណាជាសាវករបស់ព្រះពុទ្ធជាម្ចាស់ស្គាល់កម្មនិងផលរបស់កម្មដោយជាច្បាស់មនាលមានអ្នកមានចិត្តបាបអ្នកបៀតបៀនភិក្ខុដូច្នោះអ្នកក៏នឹងត្រូវជួបសេចក្តីទុក្ខយ៉ាងធ្ងន់ធ្ងរជាពិតប្រាកដវិមានទាំងឡាយអណ្ដែតនៅកណ្ដាលមហាសមុទ្រតាំងនៅរហូតកាប់មានពណ៌ដូចជាពណ៌កែវពីទូជាវិមានល្អល្អះមានរស្មីប្រងព្រាចេញមកដូចជាអណ្ដាតភ្លើងឆាប់ឆេះមានពួកនាងអក្សរពណ៌សម្បល់ផ្សេងផ្សេងគ្នាជាច្រើនរេរាំនៅក្នុងវិមានទាំងនោះវិខោណាជាសាវករបស់ព្រះពុទ្ធជាម្ចាស់ស្គាល់កម្មនិងផលរបស់កម្មដោយជាច្បាស់មនាលមានអ្នកមានចិត្តបាបអ្នកបៀតបៀនវិខោនោះនឹងត្រូវជួបនៅសេចក្តីទុក្ខធ្ងន់ធ្ងរយ៉ាងពិតប្រាកដវិខោណាដែលព្រះពុទ្ធទ្រង់ប្រាប់ទៅហើយវិខោសង្ឃជាច្រើនក៏ឃើញបានធ្វើប្រសាទរបស់នាងវិសាខាមកេរមិតដាឲ្យញាប់បានដោយចុងមេជើងវិខោណាជាសាវករបស់ព្រះពុទ្ធស្គាល់កម្មនិងផលរបស់កម្មដោយជាច្បាស់មនាលមានអ្នកមានចិត្តបាបអ្នកបៀតបៀនភិក្ខុនោះអ្នកនឹងប្រសពនៅសេចក្តីទុក្ខយ៉ាងធ្ងន់ជាពិតប្រាកដភិក្ខុណាមានឥទ្ធិពលដល់រឿងពឹងធ្វើវេជាយន្តប្រសាទប្រសាទរបស់ព្រះអិនឲ្យញាប់បានដោយចុងម្រាមមេជើងនិងធ្វើឲ្យទេវតាតក់ស្លុតភិក្ខុដេញសួរសកទេវរាជក្នុងវេជយន្តប្រសាទថាមហាបពិនទ្រង់ជ្រាបវិមុតដែលជាទីអស់តណ្ហាគឺសេចក្តីលោភលន់ខ្លះឬទេសូមថ្វាយព្រះពរសក្កទេវរាជកាលត្រូវសួរបញ្ហាហើយទ្រង់ជាកោតាមក្រសែនីតិស្នាដែលព្រះបរមសាស្តាទ្រង់សម្ដែងឲ្យដល់ភិក្ខុនោះភិក្ខុណាជាសាវករបស់ព្រះពុទ្ធជាម្ចាស់ស្គាល់កម្មនិងផលរបស់កម្មដោយជាក់ច្បាស់មនាលមានអ្នកមានចិត្តបាបអ្នកបៀតបៀនភិក្ខុមានសភាពដូច្នោះអ្នកនឹងត្រូវប្រសពនៅសេចក្តីទុក្ខយ៉ាងធ្ងន់ធ្ងរជាពិតប្រាកដភិក្ខុណាសាក់សួរមហាព្រហ្មថាមនាលអវសោសូមបីថ្ងៃនេះអ្នកនៅមានការយល់ខុសដូចជាកាលមុនថាសុធម្មសភានេះមាននៅលើព្រហ្មលោកប៉ុណ្ណោះនៅតាវតឹងពិភពមិនមានឬឬថាអ្នកនៅមានការយល់ខុសដូចពីមុនគឺអ្នកនៅយល់ឃើញថាលើព្រហ្មលោកមានពន្លឺភ្លឺស្វាងផ្សាយចេញទៅបានខ្លួនឯងឬលោកស្ដេចមហាព្រហ្មត្រូវសួរបញ្ហាហើយព្យាករតាមពិតដល់ភិក្ខុនោះថាបបពិតលោកម្ចាស់នេរតុងខ្ញុំមិនបានយល់ខុសដូចពីមុនគឺមិនបានយល់ថាព្រហ្មលោកមានរស្មីប្រងព្រាតផ្សាយទៅបានឯងរាល់ថ្ងៃនេះខ្ញុំលះបង់ពាក្យនិយាយដែលពោលមកនោះបានហើយត្រឡប់ជាមានការយល់ថាមិនទៀងភិក្ខុណាជាសាវករបស់ព្រះពុទ្ធជាម្ចាស់ស្គាល់កម្មនិងផលរបស់កម្មដោយជាច្បាស់មនាលមានអ្នកមានចិត្តបាប
អ្នកមានមានវិខុអ្នកមានសភាពដូច្នោះអ្នកនឹងប្រសពនៅសេចក្តីទុក្ខយ៉ាងធ្ងន់ពិតភ្លើងមិនបានតាំងចិត្តថាយើងនឹងឆេះជន់ពៀលឡើយតែជន់ពៀលប្រញាប់ចូលទៅរកភ្លើងដែលឆេះធ្លោឲ្យឆាប់ឆេះខ្លួនឯងយ៉ាងណាមិញមនាលមានអ្នកមានចិត្តបាបអ្នកប្រទុសរាយព្រះតថាគតហើយអ្នកនឹងដុតខ្លួនឯងដោយជន់ពៀលត្រូវភ្លើងឆេះដូច្នោះអ្នកមានមានចិត្តអាក្រក់ខ្លួនអ្នកជាមានរងចាំតែប្រទុសរាយព្រះតថាគតទើបអ្នកត្រូវប្រសពបាបមិនមែនជាបុណ្យឬថាអ្នកយល់ថាបាបមិនឲ្យផលដល់យើងអ្នកមានអ្នកបំណងតែសេចក្តីស្លាប់ព្រោះអ្នកធ្វើបាបមកជាច្រើនអ្នកនឹងត្រូវចូលដល់សេចក្តីទុក្ខអកាលដយូចូលអ្នកកុំគិតប្រទុសរាយចំពោះព្រះពុទ្ធជាម្ចាស់និងចំពោះភិក្ខុទាំងឡាយជាសាវករបស់ព្រះពុទ្ធជាម្ចាស់តទៅទៀតឡើយព្រះមហាមោគលានិទេបានគំរាមមារក្នុងព្រៃភេសកលាវ័នដូច្នេះហើយលំដាប់នោះមារនោះខូចចិត្តក៏បាត់ទៅអំពីទីនោះនោះឯងភាវៈជាអ្នកមានរិទ្ធច្រើនរបស់ព្រះមហាមោគលានិទេចាត់ទុកថាជាប្រជោយក្នុងការជួយផ្សព្វផ្សាយព្រះពុទ្ធសាសនាផ្នែកដែលត្រូវប្រើអតិបាទេហរិយៈគឺការសំដែងរិទ្ធបានដ៏អស្ចារ្យដើម្បីទូនមានអ្នកដែលវង្វេងប្រកាន់ខ្លួនយល់ខុសខ្លួនឯងថាមានតែអញនៅក្នុងលោកនេះនិងអ្នកដែលមើលងាយព្រះពុទ្ធសាសនាឬអ្នកដែលយល់ព្រះពុទ្ធសាសនាឃ្លៀងឃ្លាតមិនត្រូវតាមគោលដៅសច្ចធម៌ឲ្យបដូរចិត្តបាននឹងបានទទួលផលល្អដូចមានរឿងសម្ដែងទុកក្នុងអត្ថកថាគម្ពីរបរមត្ថទីបនីដែលអធិប្បាយបាលីគម្ពីរខុទ្ទកនិកាយថេរគាថាបញ្ជាក់ថាសម័យមួយព្រះមានព្រះភិយប្រថាប់គង់នៅក្នុងប្រាសាទដែលមានបន្ទុក1000របស់នាងវិសាខាមហាឧបាសិកាដែលសាងឡើងឲ្យឈ្មោះថាពុពិរាមគេនោះភិក្ខុទាំងឡាយបួសថ្មីជាច្រើនអង្គុយនៅលើប្រាសាទជាន់លើក៏មិនបាននឹកគិតដល់ព្រះសាស្តាដែលទ្រង់គង់នៅក្នុងប្រាសាទនោះផងដែរភិក្ខុទាំងនោះបានពោលតិរិឆាកថាគឺពាក្យពេចន៍ដែលទៅទឹងទាស់នឹងផ្លូវព្រះនិព្វានព្រះមានព្រះភិយទ្រង់ស្ដាប់ពាក្យពេចន៍ដែលពោលដល់តិរិឆាកថាមានព្រះបំណងនឹងធ្វើឲ្យពួកភិក្ខុទាំងនោះមានសេចក្តីស្លុតចិត្តនឹងទ្រង់បំណងធ្វើពួកភិក្ខុទាំងនោះឲ្យដូចជាភាជនៈសម្រាប់ទទួលព្រះធម្មសេនារបស់ព្រះអង្គទើបត្រាស់ហៅព្រះមហាមោគលានិទេមកត្រាស់បង្គាប់ថាមនាលមោគលានអ្នកចូលមើលភិក្ខុបួសថ្មីទាំងនេះដែលនាំគ្នាពោលតិរិឆាកថាមើលព្រះមហាមោគលានិទេបានស្ដាប់ព្រះពុទ្ធតម្រាស់បង្គាប់ដូច្នោះហើយលោកដឹងនៅព្រះបំណងរបស់ព្រះបរមសាស្តាទើបលោកចូលចតុត្តឈានមានអបោកសិនជាអារម្មណ៍ឲ្យជាបាតរបស់អភិញ្ញាហើយលុះលោកចេញចាកចតុត្តឈានហើយអតិថានថាចូលមានទឹកពេញបរិវេណប្រាសាទនេះចុះហើយលោកប្រើម្រាមមេជើងសង្កត់ដំបូលប្រាសាទមានសេចក្តីថាប្រាសាទទៀងទៅម្ខាងហើយលោកសង្កត់ម្រាមមេជើងខាងឆ្វេងមួយលើកទៀតប្រាសាទក៏ផ្អៀងទៅម្ខាងទៀតពួកភិក្ខុទាំងនោះម្នាក់ៗស្លុតខ្លាចកើតអាការៈព្រឺព្រួយព្រោះខ្លាចធ្លាក់អំពីប្រាសាទហើយពួកភិក្ខុទាំងនោះក៏នាំគ្នាចេញទៅក្រៅប្រាសាទនោះនឹងបានចូលទៅជិតព្រះមានព្រះភិយទ្រង់គង់នៅព្រះមានព្រះភិយទ្រង់ពិចារណាមើលអធិស្ឋានរបស់ពួកភិក្ខុទាំងនោះហើយទ
ើបទ្រង់សម្ដែងព្រះធម្មទេសនាបណ្ដាភិក្ខុទាំងនោះកាលបើបានស្ដាប់ព្រះធម្មទេសនារបស់ព្រះមានព្រះភិក្ខុហើយពួកខ្លះបានតាំងនៅក្នុងសតាបតិផលពួកខ្លះបានតាំងនៅក្នុងសកតិគាមិផលពួកខ្លះក៏បានតាំងនៅក្នុងអនាគាមិផលឯពួកខ្លះទៀតក៏បានតាំងនៅក្នុងអរហត្តផលនេះក៏ជាលទ្ធផលរបស់ព្រះមហាមុគ្គលានិទេដែលជួយភិក្ខុទាំងឡាយនោះឲ្យបាននឹកនាដល់ប្រយោជន៍ខ្លួនឯងដែលតាំងចិត្តស្ដាប់ព្រះធម្មទេសនារបស់ព្រះពុទ្ធជាម្ចាស់រហូតដល់បានសម្រេចមគ្គផលតាមឧបនិស្ស័យបុណ្យបារមីរបស់ខ្លួនភាវៈជាអ្នកមានមហិទ្ធិឫទ្ធិប្រកបដោយភាពឆ្លៀវវៃអង្អាចក្លាហានរបស់លោកមានមួយរឿងទៀតដែលធ្វើឲ្យលោកបានឡើងទៅឋានសួគ៌ជាន់តាវតឹងដើម្បីជួយដាស់តឿនព្រះឥន្ទ្រជាស្ដេចនៃទេវតាដែលទ្រង់មានសេចក្តីប្រមាណឲ្យទ្រង់ត្រឡប់មាននៅស្មារតីគឺទ្រង់រលឹកនឹកព្រះធម៌បានដោយមានរឿងចារឹកទុកក្នុងបាលីគម្ពីរមជ្ឈមនិកាយមូលបណ្ណាសកៈក្នុងចលតណ្ហាសង្ខយៈសូត្រដែលជាសូត្រសម្ដែងដោយគោលបដិបត្តិធម៌ជាទីអស់តណ្ហាគឺការជាប់ជំពាក់ឬនឹងឲ្យសម្រេចជាព្រះអរហន្តមានបញ្ជាក់ថាសម័យមួយព្រះមានព្រះភិប្រថាប់គង់នៅប្រាសាទនៃមគិរមេតាក្នុងពុពិរិយក្រុងសាវត្ថីគ្រានោះសកទេវរាជាកំពូលនៃទេវតាយាងចុះមកជួលគាត់ព្រះមានព្រះភិទ្រង់ថ្វាយអភិវាទហើយប្រថាប់ឈរនៅក្នុងទីដ៏សំគូមួយនិងទ្រង់ក្រាបទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនការពោលដោយសង្ខេបនៅគោលបដិបត្តិធម៌ណាទើបភិក្ខុរួចផុតព្រោះអស់តណ្ហាឈ្មោះថាជាអ្នកសម្រេចហើយជាអ្នករួចស្រឡះហើយចាក់កិលេសជាអ្នកប្រព្រឹត្តព្រហ្មចរិយធម៌ដ៏ប្រសើរមានទីបំផុតយ៉ាងប្រសើរជាអ្នកប្រសើរបំផុតជាងទេវតានិងមនុស្សទាំងឡាយព្រះអង្គព្រះមានព្រះភិក្ខុត្រាស់ឆ្លើយថាមហាបពិត្រភិក្ខុក្នុងព្រះធម្មវិន័យនេះបានស្ដាប់បានរៀនថាធម៌ទាំងពួងមិនគួរប្រកាន់មាំបើធម៌នេះភិក្ខុបានស្ដាប់ហើយភិក្ខុនោះរមែងដឹងច្បាស់ធម៌ទាំងពួងដោយបញ្ញាដ៏ក្រៃលែងលោកដឹងច្បាស់ធម៌ទាំងពួងដោយបញ្ញាដ៏ក្រៃលែងហើយរមែងកំណត់ពិចារណាធម៌ទាំងពួងលោកកំណត់ពិចារណានៅធម៌ទាំងពួងហើយលោកបានសោយវេទនាយ៉ាងណាមួយគឺជាសុខខ្លះជាទុក្ខខ្លះមិនទុក្ខមិនសុខខ្លះភិក្ខុនោះរមែងពិចារណាឃើញនៅសេចក្តីមិនទៀងការប្រាសចាកការរលត់និងការលះបង់ចោលនៅវេទនាទាំងឡាយកាលភិក្ខុនោះពិចារណាឃើញដូច្នោះរមែងមិនប្រកាន់មាំនៅវត្ថុណាមួយក្នុងលោកកាលមិនប្រកាន់មាំរមែងមិនខ្វល់ខ្វាយកាលមិនខ្វល់ខ្វាយក៏រលត់កិលេសឲ្យស្ងប់បានចំពោះខ្លួនឯងនិងដឹងច្បាស់ថាជាកំណត់អស់ហើយព្រហ្មចរិយាចប់ហើយបានធ្វើកិច្ចដែលគួរធ្វើស្រេចហើយមិនមានកិច្ចដទៃដែលធ្វើដើម្បីភាពជាយ៉ាងនេះទៀតឡើយមហាបពិត្រការពោលដោយសង្ខេបនៅគោលបដិបត្តិត្រឹមប៉ុណ្ណេះឯងទើបភិក្ខុឈ្មោះថារួចផុតព្រោះអស់តណ្ហាឈ្មោះថាជាអ្នកសម្រេចហើយជាអ្នករួចស្រឡះចាក់កិលេសទាំងពួងជាអ្នកប្រព្រឹត្តព្រហ្មចរិយាដ៏កំពូលមានទីបំផុតយ៉ាងប្រសើរជាអ្នកប្រសើរបំផុតជាទេវតានិងមនុស្សទាំងឡាយលំដាប់តអំពីនោះសកទេវរាជទ្រង់មានសេចក្តីត្រេកអររីករាយ
ក្នុងព្រះសុភាសិតរបស់ព្រះមានព្រះភាទ្រង់ថ្វាយបង្គំព្រះមានព្រះភាហើយធ្វើប្រតិសិននឹងបាត់ទៅក្នុងទីនោះឯងក្នុងគ្រានោះព្រះមហាមុគលានថេរអង្គុយក្នុងទីជិតព្រះមានព្រះភាក៏ចាប់ភ្លឹកគិតឡើងថាស្ដេចសកៈជាស្ដេចនៃទេវតាទ្រង់ជ្រាបព្រះសុភាសិតរបស់ព្រះមានព្រះភាហើយទើបទ្រង់ត្រេកអរឬថាមិនទ្រង់ជ្រាបក៏ទ្រង់ត្រេកអរដែរបើដូច្នោះយើងគួរនឹងទៅឲ្យដឹងរឿងនេះលុះលោកគិតដូច្នេះហើយក៏បាត់ទៅអំពីប្រាសាទរបស់មគារមេដាក្នុងវិហារពពិរាមនឹងឡើងទៅប្រកបកាយនៅក្នុងពួករបស់ទេវតាជន់តាវតឹងដោយឆាប់រហ័សព្រៀបដោយបរោះមានកម្លាំងលាដៃដោយបត់ចូលឬបត់ដៃដែលលាចេញដូច្នោះក្នុងខណៈនោះសកទេវរាជកំពុងយាងប្រពាតឧឈានដែលមានផ្កាពន្នរឹកតែម្យ៉ាងទ្រង់ឆ្អែតឆ្អន់និងព្រមព្រៀងបំរើដោយទិព្វតន្ត្រីជាច្រើនរយលោកស្ដេចបានទតឃើញព្រះមហាមុគលានថេរមកពីចម្ងាយទើបបញ្ជាឲ្យបញ្ឈប់ភ្លេងតន្ត្រីទាំង500នោះហើយព្រះអង្គយាងចូលទៅរកព្រះមហាមុគលានថេរនិងត្រាស់ថាបបិទ្ធព្រះមុគលានសូមនិមន្តលោកចូលមកចុះកាលដែលលោកមកនេះជាការល្អហើយយូរណាស់ហើយដែលលោកមិនដែលបានមកក្នុងទីនេះនិមន្តលោកគង់ចុះអាសនៈនេះក្រាលទុកហើយព្រះមហាមុគលានថេរក៏គង់លើអាសនៈដែលគេក្រាលទុកហើយនោះឯស្ដេចសកៈបានប្រថាប់គង់លើអាសនៈដែលទាបជាងអាសនៈរបស់ព្រះថេរៈដែលនៅក្នុងទីដ៏សមគួរមួយព្រះមហាមុគលានថេរបានសួរស្ដេចសកៈថាបបិទ្ធស្ដេចកោសីព្រះមានព្រះភាកបានត្រាស់នឹងការរួចផុតព្រោះអត់តនហាដោយសង្ខេបដល់ព្រះអង្គយ៉ាងណាសូមឱកាសឲ្យអត្តមភាពបានស្ដាប់ខ្លះផងទើបស្ដេចសកៈត្រាស់ថាបបិទ្ធមុគលានខ្ញុំជាអ្នកមានកិច្ចធុរៈដែលនឹងត្រូវធ្វើច្រើនទាំងកិច្ចធុរៈចំណែកផ្ទាល់ខ្លួននិងកិច្ចធុរៈរបស់ពួកទេវតាជន់តាវតឹងសុភាសិតណាដែលខ្ញុំស្ដាប់ហើយភ្លេចទៅដល់រហ័សណាស់ព្រះសុភាសិតនោះលោកបានស្ដាប់បានរៀនធ្វើទុកក្នុងចិត្តយ៉ាងល្អត្រោតត្រង់ទុកល្អហើយបបិទ្ធលោកម្ចាស់មុគលានរឿងធ្លាប់មានមកហើយសង្គ្រាមរវាងទេវតានិងអសុរបានប្រជិតគៀកកិតគ្នាក្នុងសង្គ្រាមលើកនោះពួកទេវតាឈ្នះពួកអសុរចាញ់ខ្ញុំជាអ្នកឈ្នះទេវាសុលសង្គ្រាមស្រេចបាច់ហើយបានត្រឡប់មកអំពីទីចម្បាំងហើយឲ្យសាងវេជយន្តប្រាសាទនេះឡើងវេជយន្តប្រាសាទនេះមាន100ជាន់ក្នុងជាន់នីមួយនីមួយមានកោដាគារសាលា700ខ្នងក្នុងផ្ទះមួយខ្នងមួយខ្នងមានស្រីអប្សរ7នាក់និងស្រីអប្សរម្នាក់អ្នកបម្រើ7នាក់លោកប្រាថ្នានឹងមើលវត្ថុដែលគួរត្រេកអរនៃវេជយន្តប្រាសាទរបស់ខ្ញុំខ្លះឬទេព្រះមហាមុគលានថេរទទួលដោយអការៈតន្ហៃគ្រានោះសកទេវរាជនិងស្ដេចវេសវានមហារាជបាននិមន្តព្រះមហាមុគលានឲ្យនិមន្តដើមុនហើយចូលទៅកាន់វេជយន្តប្រាសាទឯពួកទេពធីតាអ្នកបម្រើរបស់ស្ដេចសកបានមើលឃើញព្រះមហាមុគលានមកពីចម្ងាយមានសេចក្តីកោតក្រែងមានសេចក្តីខ្មាស់ក៏នាំគ្នាគិតពួនចូលទៅក្នុងបន្ទប់តូចរបស់ខ្លួនមានអាការៈដូចជាស្រីកូនប្រសា
បានឃើញឪពុកក្មេកហើយការសេចក្តីខ្លាចរអានិងការអាការៈខ្មាក់អៀនដូច្នោះសកទេវរាជនិងវេសវណ្ណមហារាជបាននាំព្រះមហាមុគលានទេដើរមើលជុំវិញវេជ្ជយន្តប្រាសាទនិងត្រាស់ថាបបិទ្ធលោកម្ចាស់មុគលានសូមលោកមើលវត្ថុនេះជាវត្ថុដែលគួរត្រេកអរនៃវេជ្ជយន្តប្រាសាទវត្ថុនេះក៏ដូចគ្នាឡាព្រះមហាមុគលានទេពលថាវេជ្ជយន្តប្រាសាទរបស់ស្ដេចកោសេយ្យនេះល្អដូចជាទីឋានរបស់អ្នកធ្វើបុណ្យទុកកាលមុនសូមបីមនុស្សទាំងឡាយបានឃើញស្ថានទីដែលគួររីករាយត្រេកអរណាស់ណាហើយច្រើនតែពលសរសើរថាទីនេះល្អគួររីករាយដូចជាវេជ្ជយន្តប្រាសាទរបស់ស្ដេចទេវតាជាន់តាវតឹងក្នុងខណៈនោះព្រះមហាមុគលានទេគិតថាសកទេវរាជនេះជាអ្នកប្រមាថយើងនឹងធ្វើឲ្យសកទេវរាជនេះកើតសេចក្តីសង្វេគគឺការស្លុតចិត្តចុះលោកលោកគិតដូច្នេះហើយទើបបណ្ដាលឥទ្ធិភិសង្ខារឡើងភ្លាមដោយលោកប្រើម្រាមមេជើងសង្កត់វេជ្ជយន្តប្រាសាទអង្រួនឲ្យញ័ររញ្ជួយរំពេចនោះសកទេវរាជព្រមដោយវេសវណ្ណមហារាជនិងពួកទេវតាជាន់តាវតឹងកើតសេចក្តីអស្ចារ្យពោលថាលោកដ៏ចម្រើនទាំងឡាយគួរអស្ចារ្យណាស់ព្រះសមណៈនេះមានអធិរភាពច្រើនប្រើម្រាមមេជើងសង្កត់ទឹកពិភពអង្រួនឲ្យញាប់ញ័របានតអំពីនោះព្រះមហាមុគលានទេដឹងថាសកទេវរាជទ្រង់មានការស្លុតព្រះទ័យមានព្រះលោមាព្រឺព្រួយហើយទើបសួរថាបបិទ្ធមហារាជព្រះមានព្រះភិយទ្រង់សម្ដែងការរួចផុតព្រោះអស់តណ្ហាដោយសង្ខេបដល់ព្រះអង្គដូចម្ដេចសូមឱកាសឲ្យអត្តមភាពបានស្ដាប់ខ្លះផងសកទេវរាជត្រាស់ថាបបិទ្ធមុគលានខ្ញុំបានចូលទៅគាល់ក្រាបទូលព្រះមានព្រះភិយថាការពោលដោយសង្ខេបគោលបដិបត្តិដូចម្ដេចមានរួចហើយដូច្នេះឯងគ្រានោះព្រះមហាមុគលានបានត្រាស់នៅការរីករាយត្រេកអរចំពោះព្រះវិចាររបស់សកទេវរាជហើយបាត់ភ្លាមអំពីឋានតាវតឹងមកប្រកាសត្រង់ប្រសាទរបស់មគ្គាមេដាក្នុងវត្តពុពិរាមដោយរហ័សព្រៀបដោយបរិយមានកម្លាំងលាដៃដែលបត់ឬបត់ដៃដែលលាដូច្នោះកាលព្រះមហាមុគលានទេបាត់អំពីឋានតាវតឹងមិនជូពួកបរិចារិការបស់សកទេវរាជបានទូលសួរថាបបិទ្ធព្រះអង្គជាកំពូលនៃទេវតាសមណៈនោះជាព្រះមានព្រះភិយទ្រង់ជាព្រះបរមសាស្តារបស់ព្រះអង្គឬសកទេវរាជត្រាស់ឆ្លើយថាមិនមែនព្រះមានព្រះភិយជាបរមសាស្តារបស់យើងនោះទេសមណៈនោះឈ្មោះមហាមុគលានទេជាអ្នកប្រព្រឹត្តព្រហ្មចរិយារួមគ្នាជាមួយនឹងយើងពួកនាងបរិចារិកាភរិយាទូលថាជាលៀបដ៏ល្អរបស់ព្រះអង្គក្នុងការដែលព្រះអង្គបានអ្នករួមប្រព្រឹត្តព្រហ្មចរិយាដែលមានអធិរភាពច្រើនដូច្នេះព្រះមានព្រះភិយទ្រង់ជាបរមសាស្តារបស់ព្រះអង្គប្រកាសជាមានឫទ្ធានុភាពច្រើនដ៏អស្ចារ្យព្រះអង្គប្រសើរជាងសាវកនុពិនគ្រានោះព្រះមុគលានទេចូលទៅបង្គំគាល់ព្រះមានព្រះភិយថ្វាយបង្គំហើយគង់ចុះក្នុងទីដ៏សមគួរមួយទើបត្រាប់ទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនព្រះមានព្រះភិយទ្រង់រលឹកបានឬព្រះអង្គទ្រង់បានសម្ដែងការរួចផុតព្រោះអស់តណ្ហាគឺការជាប់ជំពាក់ដោយសង្ខេបដល់ទេវតា
អ្នកមានស័ក្តិធំអង្គណាមួយខ្លះព្រះអង្គព្រះមានព្រះភិយត្រាស់ឆ្លើយថាតថាគតចាំបានហើយព្រះអង្គត្រាស់ឲ្យមានព្រះមហាមុគ្គលានថេរស្ដាប់ទៀតលោកព្រះមានព្រះភិយត្រាស់សម្ដែងចប់ហើយព្រះមហាមុគ្គលានបានសម្ដែងសេចក្តីត្រេកអររីករាយចំពោះព្រះសុភាសិតរបស់ព្រះមានព្រះភិយលទ្ធផលរបស់ព្រះមហាមុគ្គលានថេរនោះចាត់ទុកថាលោកត្រួតត្រងលើគុណគឺសមត្ថភាពជាអសាធារណគុណគឺមិនមានទូទៅក្នុងសាវកដតីគឺជាលទ្ធផលផ្នែកខាងប្រើមហិទ្ធិឫទ្ធិជាចំណែកដ៏ធំចំណែកធម្មបដិភាណៈដែលពោដល់ព្រមលោកមិនទៀងរបស់លោកមានចារឹកទុកក្នុងព្រះបាលីគម្ពីរសង្យុត្តនិកាយសគាថវៈនៃអបរាតិទ្ធិសូត្រសម្ដែងដោយព្រះអរហន្ត4ទិសទូនមានព្រមបញ្ជាក់ថាសម័យមួយមានព្រមមួយអង្គបានកើតកាយយល់ខុសថាមិនមានសមណៈណាមួយមកដល់ព្រមលោកនេះបានព្រះមានព្រះភិយប្រថាប់គង់នៅវត្តចេតពុនមហាវិហារក្រុងសាវត្ថីទ្រង់ជ្រាបនៅគំនិតព្រមអង្គនោះទើបទ្រង់ជាងទៅប្រកាសក្នុងព្រមលោកទ្រង់ចូលដែលចូលធាតនៅខាងលើក្បាលរបស់ព្រមនោះលំដាប់នោះព្រះមហាមុគលានថេរព្រះមហាកស្សបទ្ធេរព្រះកបិនថេរព្រះអនុរុទ្ធថេរព្រមគ្នាឡើងទៅអង្គុយចូលដែលចូលធាតនៅក្នុងអាកាសលើព្រំនោះដូចគ្នាតែនៅទៀបជាងព្រះមានព្រះភិយព្រះមហាកស្សបទ្ធេរនៅទិសខាងត្បូងព្រះមហាកបិនថេរនៅទិសខាងកើតព្រះអនុរុទ្ធថេរនៅទិសខាងជើងហើយព្រះមហាមុគលានថេរនៅទិសខាងលិចហើយព្រះមហាមុគលានពោលនឹងព្រំនោះថាការយល់ឃើញណាដែលធ្លាប់មានដល់អ្នកមកពីមុនការយល់នោះនៅមានដល់អ្នករហូតទល់ពេលនេះគឺអ្នកយល់ថាព្រំលោកជាទីបំផុតនៃទុក្ខនៅមានឬព្រំនោះស្ដាប់ពាក្យព្រះមហាមុគលានថេរហើយឆ្លើយថាការយល់ឃើញណាដែលធ្លាប់មានដល់ខ្ញុំពីកាលមុនការយល់ឃើញនោះមិនមានដល់ខ្ញុំទៀតឡើយកាលមុនខ្ញុំយល់ថាព្រំលោកជាទីបំផុតនៃទុក្ខជាកន្លែងទៀងទាត់យឺតយូរលុះមកដល់ថ្ងៃនេះខ្ញុំនឹងពោលបានយ៉ាងណាទៅថាខ្ញុំជាអ្នកទៀងយឺនយូរមន់ទាំលំដាប់អំពីនោះព្រះមានព្រះភិយព្រមទាំងព្រះអរហន្តសាវកទាំងនោះចុះចាកទេវលោកមកវិញរីឯព្រំអង្គនោះបានបញ្ជាព្រំអបរិស័ទឲ្យចុះមកសួរព្រះមហាមុគលានថេរថាព្រះសាវកអង្គដតីរបស់ព្រះមានព្រះភិយមានរិទ្ធច្រើនមានអានុភាពច្រើនដោយមហាមុគលានមហាកស្សបៈមហាកបិននិងព្រះអនុរុទ្ធមានទៀតឬព្រះមហាមុគលានថេរបានឆ្លើយត្រង់ត្រង់ថានៅមានតែបានឆ្លើយដោយហេតុផលថាព្រះសាវកទាំងឡាយរបស់ព្រះពុទ្ធជាម្ចាស់អ្នកមានវិជ្ជា3ប្រការសម្រេចអតិរិទ្ធដឹងចិត្តរបស់អ្នកដតីបានអស់អាសវៈជាព្រះអរហន្តមានដ៏ច្រើនព្រមបរិស័ទអង្គនោះបានសម្ដែងសេចក្តីត្រេកអរចំពោះព្រះមហាមុគលានថេរហើយលាត្រឡប់ទៅប្រាប់ឲ្យព្រមអង្គនោះបានស្ដាប់ផងព្រមអ្នកមានការយល់ខុសមកពីមុនមានការត្រេកអរចំពោះព្រះមហាមុគលានថេរយ៉ាងក្រៃលែងព្រះមហាមុគលានថេរជាអ្នកមានអធិស្ឋានទូលំទូលាយមិនមានការចង្អៀតចង្អល់ឬបៀតបៀនអ្នកដតីឬលើកដង្កើងខ្លួនបន្តបង្អាក់អ្នកដតីឡើយដោយមានមកស្រាប់អំពីរឿងដែលឆ្លើយតបនឹងព្រំនោះ
លោកមិនបានអួតអាងថាលោកពូកែជាអ្នកដទៃឬពូកែតែម្នាក់ឯងប៉ុណ្ណោះទេមានវគ្គមួយទៀតក្នុងអត្ថកថាគម្ពីរធម្មបទនៃរឿងយមកបរិហាកាលព្រះពុទ្ធជាម្ចាស់ទ្រង់សម្ដែងយមកបរិហាហើយយាងឡើងទៅឋានតោតឹងមហាជនដឹងក៏សាកសួរព្រះមហាមុគលានថេរព្រះថេរៈសំបីជ្រាបរឿងតែក៏មិនឆ្លើយត្រឡប់ជាឲ្យមហាជនទៅសួរព្រះអនុរុទ្ធថេរដូច្នេះដើម្បីលើកតម្កើងគុណសាវកដតេយ្យដតេយ្យឲ្យប្រកាសច្បាស់ផងដែរភាវៈជាអ្នកមានមហិទ្ធិឫទ្ធិដែលជាច្រើនរបស់ព្រះមហាមុគលានថេរដោយលោកអាចគំរាមមារមិនឲ្យឃើញមុខនិងកិច្ចបាត់ទៅដោយមានរឿងចារឹកទុកក្នុងបាលីគម្ពីរមជ្ឈមនិកាយមូលបណ្ណាសកៈក្នុងមេរតច្ចនីយសូត្រដែលពោលដោយមេចូលឋិតក្នុងព្រះមហាមុគលានថេរបញ្ជាក់ទុកថាសម័យមួយព្រះមានប្រភាគង់នៅព្រៃភេសកលាវ័នជាតិនគរសុងសុមាគិរីក្នុងភគិជនបទក្នុងគ្រានោះព្រះមហាមុគលានថេរដើរចង្ក្រមក្នុងទីវាលមាបានចូលទៅក្នុងពោះនិងបានចូលទៅក្នុងក្រពះរបស់ព្រះថេរៈព្រះថេរៈដឹងថាមានសភាពធ្ងន់ក្នុងពោះដូចជាមានដុំថ្មចូលទៅឬដូចជាកញ្ជើដែលមានសណ្ដែកខៀវត្រាំនៅពេញដូច្នោះទើបលោកចុះចាក់ទីចង្ក្រមហើយចូលទៅកាន់វិហារអង្គុយលើអាសនៈហើយពិចារណាមើលក៏ដឹងថាមៀមានចិត្តបាបចូលទៅក្នុងពោះទើបលោកនិយាយបណ្ដេញឲ្យមៀចេញទៅទាំងនិយាយហាមមិនឲ្យមៀបៀតបៀនព្រះតថាគតនិងព្រះសាវករបស់តថាគតព្រោះថាកម្មដែលមៀធ្វើអំសេចក្តីលំបាកដល់ភិក្ខុសង្ឃរមែងមានតែទោសនិងជាទុក្ខដល់ខ្លួនអស់កាលដ៏យូរឯមៀគិតថាសមណៈនេះស្គាល់និងឃើញយើងហើយទើបចេញតាមមាត់របស់ព្រះមហាមុគលានថេរហើយមកឈោផ្អែកនឹងប្រអប់ទ្វារនៃសាលាព្រះមហាមុគលានថេរបានមើលឃើញមៀមកឈោផ្អែកនឹងទ្វារក៏ពោលថាមនាលមៀមានចិត្តបាបយើងឃើញអ្នកឈោផ្អែកនឹងទ្វារនោះអ្នកកុំយល់ថាសមណៈនេះមិនឃើញយើងហើយព្រះថេរៈសំដែងប្រវត្តិផ្សេងៗរបស់លោកឲ្យមៀស្ដាប់ថាយើងធ្លាប់ជាមៀឈ្មោះទុស័យមានប្អូនស្រីឈ្មោះកាលីអ្នកជាបុត្ររបស់នាងកាលីជាប្អូនស្រីរបស់យើងគឺអ្នកចាត់ជាក្មួយប្រុសរបស់យើងហើយព្រះថេរៈបានសម្ដែងដល់ការធ្វើអំពើបាបរបស់លោកខ្លួនឯងតាំងពីសម័យពុទ្ធកាលរបស់ព្រះកកុសន្ធោសម្មាសម្ពុទ្ធថាលោកជាទុស័យមៀមិនស្គាល់ការទៅឬការមករបស់ភិក្ខុដែលមានសិលនិងមានធម៌ដ៏ល្អដូចជាព្រះកកុសន្ធោសម្មាសម្ពុទ្ធព្រះវិធុរទ្ធេអគ្គសាវកស្ដាំនិងព្រះសញ្ជីវៈអគ្គសាវកឆ្វេងហើយលោកបានបណ្ដាលចិត្តពួកព្រាហ្មណ៍និងកហបតីឲ្យជេរប្រតិចដោតបៀតបៀនពួកភិក្ខុអ្នកមានសិលនិងមានកល្យាណធម៌ភិក្ខុនេះជាសមណៈក្បាលត្រងោលជាកហបតីជាស្វាជាអ្នកកើតពីខ្នងជើងរបស់ព្រហ្មនិយាយថាពួកយើងចម្រើនឈានជាអ្នកអង្គុយសំយងកអោនមុខចុះមានសេចក្តីខ្ជិលច្រអូស
រមែងសញ្ជប់សញ្ជឹងសោកសៅដូចមៀមសម្លឹងកណ្ដុលនៅលើមច្ឈើនិងដូចឆ្កែចចកស្វែងរកត្រីជិតមាត់ទឹកនិងដូចឆ្មាសម្លឹងមើលកណ្ដុលក្នុងទីតនៃផ្ទះដែលស្ដុកនិងគំនរសម្រាមនិងដូចលាដែលម្ចាស់បណ្ដឹងចេញពីហ្វូងហើយនាំគ្នាសោកសៅសញ្ជប់សញ្ជឹងងេងងងដូច្នោះមនាលមានចិត្តបាបបុគ្គលទាំងនោះដោយច្រើនការស្លាប់ហើយរមែងទៅកើតក្នុងអបាយទុគតិវិនិបាតនរកមនាលមានចិត្តបាបគ្រានោះព្រះកកុសន្ធោសម្មាសម្ពុទ្ធជាម្ចាស់បានត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយទុសេមីបានចូលបណ្ដាលចិត្តពួកព្រាហ្មណ៍និងពួកកហបតីឲ្យប្រតិចបៀតបៀនភិក្ខុទាំងឡាយអ្នកមានសិលនិងកល្យាណធម៌ពួកអ្នកកុំឲ្យទុសេមីបានឱកាសពួកអ្នកចូលជាអ្នកមានចិត្តប្រកបដោយមេត្តាករុណាមុទិតានិងឧបេក្ខាផ្សាយទៅកាន់ទិសទី1ទី2ទី3ទី4ទិសខាងលើនិងទិសខាងក្រោមទិសទៅទឹងរហូតឱកាសលោកដែលមានពួកសត្វចូលរស់នៅដោយចិត្តប្រកបដោយមេត្តាករុណាមុទិតានិងឧបេក្ខាដែលជាចិត្តពេញបរិបូរណ៍ជាចិត្តធំជាចិត្តរកប្រមាណមិនបានជាចិត្តមិនមានពៀមិនមានព្យាបាទមនាលមានចិត្តបាបគ្រានោះភិក្ខុទាំងឡាយដែលព្រះកកុសន្ធោសម្មាសម្ពុទ្ធទ្រង់ព្រានប្រដៅយ៉ាងនេះកាលភិក្ខុទាំងនោះទៅក្នុងព្រៃឬទៅកាន់គល់ឈើឬផ្ទះស្ងាត់លោកមានចិត្តប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខាផ្សាយទៅកាន់ទិសទី1ទី2ទី3ទី4ទិសខាងលើនិងទិសខាងក្រោមនឹងទិសទៅទឹងរហូតឱកាសដែលមានសត្វទាំងពួងរស់នៅហើយលោករស់នៅដោយចិត្តដែលប្រកបដោយមេត្តាករុណាមុទិតាឧបេក្ខាដែលជាចិត្តពេញបរិបូរណ៍ជាចិត្តធំជាចិត្តរកប្រមាណមិនបានជាចិត្តមិនមានពៀមិនមានព្យាបាទមនាលមានចិត្តបាបក្នុងគ្រានោះទុសីមាគិតថាយើងធ្វើយ៉ាងនេះយើងក៏មិនដឹងការមកឬការទៅរបស់ភិក្ខុអ្នកមានសិលនិងកល្យាណធម៌ទាំងនេះឡើយយើងគួរនឹងចូលស្ថិតពួកព្រាហ្មណ៍និងកហបតីឲ្យធ្វើសក្ការៈនិងគោរពបូជានៅភិក្ខុសង្ឃទាំងឡាយអ្នកមានសិលទាំងនេះទោះបីជាយ៉ាងណាក្តីភិក្ខុទាំងនេះដែលមនុស្សទាំងឡាយធ្វើសក្ការៈគោរពបូជាក៏នឹងមានចិត្តប្រែប្រួលជាយ៉ាងដទៃពិតប្រកបដោយការដែលទុសេមីនឹងបានឱកាសមនាលមានចិត្តបាបគ្រានោះទុសេមីបានចូលបណ្ដាលចិត្តពួកព្រាហ្មណ៍និងកហបតីថាអ្នកទាំងឡាយចូលធ្វើសក្ការៈគោរពរាប់អានបូជានៅភិក្ខុទាំងឡាយអ្នកមានសិលនិងកល្យាណធម៌ទាំងនេះធ្វើយ៉ាងណាក៏ដោយភិក្ខុទាំងនេះក៏នឹងមានចិត្តប្រែប្រួលឲ្យទុសេមីបានឱកាសមនាលមានចិត្តបាបក្នុងសម័យនោះកហបតីដែលទុសេមីបណ្ដាលចិត្តក៏សក្ការៈគោរពរាប់អានបូជានៅភិក្ខុទាំងឡាយដែលមានសិលនិងកល្យាណធម៌មនាលមានចិត្តបាបបុគ្គលទាំងនោះដែលច្រើនការស្លាប់ទៅហើយក៏បានទៅកើតក្នុងសុគតិទេវលោកបានសោយនៅសម្បត្តិសុខផ្សេងផ្សេងគ្រានោះព្រះកកុសន្ធោសម្មាសម្ពុទ្ធត្រាស់នឹងភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយពួកព្រាហ្មណ៍និងកហបតីដែលទុសេមីបណ្ដាលចិត្តឲ្យធ្វើសក្ការៈគោរពរាប់អានបូជានៅភិក្ខុទាំងឡាយអ្នកមានសិល
ដោយគិតថាភិក្ខុទាំងឡាយនឹងមានចិត្តប្រែប្រួលទៅជាយ៉ាងដូចទេធ្វើឲ្យទុសេមាបានឱកាសមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលពិចារណាឃើញកាយថាមិនល្អមានការសម្គាល់ថាអាហារជារបស់គូខ្ពើមមានការយល់ឃើញនៅក្នុងលោកទាំងពួងថាមិនគួរត្រេកអរចូលពិចារណាឃើញសង្ខារទាំងពួងថាជារបស់មិនទៀងចប់មនាលមាមានចិត្តបាបភិក្ខុទាំងនោះទទួលស្ដាប់ពាក្យព្រានប្រដៅរបស់ព្រះកកុសន្ធោសម្មាសម្ពុទ្ធជាម្ចាស់ហើយក៏បានទៅកាន់ព្រៃក្ដីទៅកាន់គល់ឈើក្ដីទៅកាន់ផ្ទះស្ងាត់ក្ដីលោកពិចារណាឃើញរាងកាយថាមិនស្អាតមានការឃើញអាហារថាជារបស់គូខ្ពើមមានការឃើញនៅលោកទាំងពួងថាមិនគួរឲ្យត្រេកអរពិចារណាឃើញសង្ខារទាំងពួងថាជារបស់មិនទៀងមនាលមាមានចិត្តបាបគ្រានោះព្រះកកុសន្ធោសម្មាសម្ពុទ្ធបានយាងចរិបណ្ឌបាទមានព្រះវិធរធេជាបច្ឆាសមណៈទុសេមាបានចូលឋិតនៅក្មេងម្នាក់ឲ្យយកដុំថ្មគប់ត្រូវសិរសារបស់វិធរធេរហូតបែកចេញឈាមហូរចូលខ្លួនលោកមិនបានដើរតាមព្រះសម្មាសម្ពុទ្ធកកុសន្ធោទៅទៀតទេព្រះកកុសន្ធោទ្រង់បានទតមើលមកខាងក្រោយប្រៀបដូចស្ដេចដំរីមើលហើយត្រាស់ថាទុសេមាននេះមិនស្គាល់ប្រមាណសោះក្នុងខណៈដែលព្រះកកុសន្ធោសម្មាសម្ពុទ្ធទ្រង់ទតមើលនោះទុសេមាបានចយុទ្ធចាក់ទីនោះធ្លាក់ទៅកើតក្នុងមហានរៈអស់កាលដ៏យូរមនាលមាមានចិត្តបាបមហានរៈនោះមានឈ្មោះ3គឺ1ឆោភាសាយតនៈអាយតនៈ6 2សង្កោសមាហតៈនរៈលំពេងដែក3បច្ចត្តវេតនិយៈបានទទួលវេទនាចំពោះខ្លួនក្នុងគ្រានោះពួកនាយនិរិយបាលបានពោលនឹងយើងថាកាលណាលំពេងមកដល់កណ្ដាលដើមទ្រូងរបស់អ្នកកាលនោះអ្នកក៏បីដឹងថាយើងត្រូវឆេះនៅក្នុងនរៈអស់1000ឆ្នាំមនាលមាចិត្តបាបយើងជាទុសេមាក្នុងគ្រានោះបានឆាប់ឆេះនៅក្នុងមហានរៈច្រើនរយច្រើនពាន់ឆ្នាំនិងឆាប់ឆេះក្នុងឧសតៈនរៈគឺនរៈជាបរិវាររបស់មហានរៈនោះបានទទួលទុក្ខវេទនាដ៏ធ្ងន់កើតអំពីកម្មអាក្រក់នោះអស់10000ឆ្នាំកាយរបស់យើងជាទុសេមាមានលក្ខណៈយ៉ាងនេះគឺមានក្បាលដូចជាក្បាលមនុស្សក៏មានដូចក្បាលត្រីក៏មានកាលព្រះមហាមុគលានទេពោលយ៉ាងនេះហើយលោកបានពោលជាគាថាទៅទៀតគាថានោះដូចតែបានសរសេរទុកក្នុងកាលមុនលោកពោលគម្រាមមារក្នុងព្រៃភេសកកលាវ័នដូច្នេះហើយមានោះមានសេចក្តីអអន់ទោចចិត្តក៏បាត់ខ្លួនទៅក្នុងទីនោះឯងការប្រាមហិទ្ធិរិទ្ធទូនមាននេះឲ្យលះភ្យុគំណាចដែលព្រះមហាមុគលានបានទទួលពុទ្ធានុញ្ញាតមានរឿងសម្ដែងទុកក្នុងអត្ថកថាគម្ពីរបរមត្ថទីបនីបញ្ជាក់ថាសម័យមួយព្រះមានព្រះភិយទ្រង់ទទួលការក្រាបទូលនិមន្តរបស់អនាថបណ្ឌិកសេដ្ឋីឲ្យយាងទៅសោយភត្តាហារក្នុងនិវេសរបស់ខ្លួនក្នុងវេលាព្រឹកព្រមទាំងភិក្ខុសង្ឃ500រូបក្នុងពេលជិតភ្លឺក្នុងថ្ងៃនោះទ្រង់ត្រួតមើលមើលលោកធាតុទ្រង់បានឃើញស្ដេចនន្ទោបណ្ណននិករាជចូលមកក្នុងសំណាញ់ញៀនរបស់ព្រះអង្គ
្រង់រំពឹងថាស្ដេចនេះចូលមកក្នុងសំណាញ់ញៀនរបស់តថាគតនឹងមានអ្វីកើតឡើងណោះហើយទ្រង់បានឃើញឧបនិស្ស័យរបស់នន្ទោបណ្ណន្នេគរេថានឹងជាអ្នកដល់ព្រះរតនត្រ័យជាសរណៈនឹងទ្រង់រំពឹងតទៅថាស្ដេចនេះមានមច្ឆតតិមិនជ្រះថ្លាក្នុងព្រះរតនត្រ័យតើនរណាណោនឹងដោះស្ដេចនេះចាក់មច្ឆតតិបានទ្រង់ក៏បានឃើញព្រះមហាមុគលានតិនោះឯងលុះវេលារត្រីកណ្ដងផុតទៅហើយព្រះមានព្រះភិយទ្រង់ធ្វើសរីរកិច្ចស្រេចទើបត្រាស់ប្រាប់ព្រះអនន្តតិថាមនីលអនន្តអ្នកចូលប្រាប់ភិក្ខុ500រូបថាថ្ងៃនេះព្រះតថាគតស្ដេចនឹងយាងចារឹកទៅទេវលោកក្នុងថ្ងៃនោះពួកនេគរីត្រៀមផ្ទៃផែនដីដើម្បីជាទីផឹកស្រាសម្រាប់នន្ទោបណ្ណន្នេគរីនន្ទោបណ្ណន្នេគរីនោះមានពួកនាគបាំងស្វេតឆ័ត្រទៅឲ្យអង្គុយលើបល្ល័ង្កទឹកដែលជាកែវ9ប្រការហែហោមដោយពួកនាគកញ្ញានិងពួកអ្នករបាំ3ពួកមាននាគកញ្ញាអង្គុយបម្រើអាហារនឹងទឹកច្រើនប្រភេទដែលគេរៀបទុកក្នុងភាជនៈទឹកទាំងឡាយសម្រាប់ខ្លួនលំដាប់នោះព្រះមានព្រះភិយទ្រង់ធ្វើឲ្យស្ដេចនាគបានឃើញដោយព្រះអង្គយាងឆ្ពោះទៅកាន់ឋានតោតឹងទេវលោកព្រមដោយភិក្ខុសង្ឃ500រូបដោយព្រះអង្គទ្រង់យាងតាមផ្លូវលើកំពូលវិមានរបស់ស្ដេចនាគនោះគ្រានោះស្ដេចនន្ទោបណ្ណន្នេគរីកើតការគិតដ៏អាក្រក់ថាពួកសាមណៈក្បាលត្រងោលនេះចេញចូលទៅកាន់ទីនៅទេវតាជាន់តោតឹងតាមផ្លូវខាងលើរបស់ពួកយើងតាំងពីថ្ងៃនេះទៅយើងនឹងមិនឲ្យពួកសាមណៈទាំងនេះរោយលំអងធូលីលើក្បាលយើងហើយទៅមកបានទេស្ដេចនាគក៏ឡើងទៅលើកំពូលភ្នំសេនេរុប្រើរង្វេលកន្ទុយពាន់ព័ទ្ធភ្នំ7ជុំហើយបើកពពាគ្របពីខាងលើផ្កាប់ចុះបិទភពតោតឹងចិត្តធ្វើឲ្យងងឹតស្លុបគ្រានោះព្រះរដ្ឋបាលបានក្រាបទូលព្រះមានព្រះភិយថាបបិទ្ធព្រះអង្គដ៏ចម្រើនកាលមុនខ្ញុំព្រះអង្គឈរនៅទីនេះអាចមើលឃើញភ្នំសេនេរុឃើញជួរភ្នំសេនេរុឃើញភពតាវតឹងឃើញវេជយន្តប្រាសាទឃើញទុងខាងលើវេជយន្តប្រាសាទបបិទ្ធព្រះអង្គដ៏ចម្រើនមានហេតុបច្ច័យអ្វីនោះដែលជាហេតុឲ្យខ្ញុំព្រះអង្គមើលមិនឃើញភ្នំសេនេរុឡាក់នឹងមិនឃើញទុងនៅលើវេជយន្តប្រាសាទក្នុងពេលឥឡូវនេះព្រះអង្គព្រះមានព្រះភិយត្រាស់ប្រាប់ថាមនីលរដ្ឋបាលនន្ទោបណ្ណន្នេគរេខឹងក្រោធនឹងពួកអ្នកទើបយករង្វេលកន្ទុយពាត់ពាន់ភ្នំសេនេរុ7ជុំបើពពាបិទបាំងខាងលើធ្វើឲ្យងងឹតស្លុបដូច្នេះព្រះរដ្ឋបាលក្រាបទូលថាខ្ញុំព្រះអង្គទៅទូលមានស្ដេចនាគនោះព្រះអង្គព្រះមានព្រះភិយទ្រង់មិនអនុញ្ញាតដល់ព្រះរដ្ឋបាលអធិតពីនោះភិក្ខុទាំងអស់ដែលតាមមកក៏បានក្រោកឡើងក្រាបទូលសូមអនុញ្ញាតដោយលំដាប់គឺព្រះភត្តិយៈព្រះរិហុលតែព្រះមានព្រះភិយក៏ទ្រង់មិនអនុញ្ញាតតទៀតទីបំផុតព្រះមហាមុគលានក្រាបទូលថាបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គសូមទូនមាននន្ទោបណ្ណន្នេគរេដល់ខ្លួនឯងព្រះអង្គព្រះមានព្រះភិយត្រាស់អនុញ្ញាតថាមនីលមុគលានអ្នកចូលទូលមាននាគនោះចុះព្រះមហាមុគលានថ្លែងរាងកាយដោយនិមិត្តជារូបនាគគរីធំប្រើរង្វេលកន្ទុយពាត់ពាន់សង្កត់រង្វេលរបស់នន្ទោបណ្ណន្នេគរេ14ជុំ
ដាក់ពពាររបស់លោកសង្កត់លើពពាររបស់ស្ដេចនាគនោះសង្កត់ខ្ទប់ទៅនឹងភ្នំសេនេរុនន្ទោបណ្ណនាគរាជបង្ហុយផ្សែងព្រះមហាមុគលានអធិពលនឹងស្ដេចនាគថាផ្សែងនោះមិនមែនមានតែក្នុងរាងកាយរបស់អ្នកប៉ុណ្ណោះទេសូម្បីក្នុងរាងកាយរបស់ជើងក៏មានដែរកាលព្រះធរៈពលហើយក៏បង្ហុយផ្សែងតបវិញផ្សែងរបស់នន្ទោបណ្ណនាគរាជមិនអាចធ្វើឲ្យព្រះធរៈទទួលនៅសេចក្តីក្តៅក្រហាយសូម្បីតែបន្តិចតែផ្សែងរបស់ព្រះមហាមុគលានធិអាចបៀតបៀនស្ដេចនាគឲ្យមានសេចក្តីទុក្ខបានកាលហេតុការដូច្នេះកើតឡើងទើបនន្ទោបណ្ណនាគរាជធ្វើឲ្យកើតជាអណ្ដាតភ្លើងឆេះធ្លោឡើងព្រះធរៈក៏បណ្ដាលឲ្យកើតជាអណ្ដាតភ្លើងធ្លោឡើងភ្លើងរបស់នាគរាជមិនអាចបៀតបៀនព្រះធរៈតែភ្លើងរបស់ព្រះធរៈបានបៀតបៀនដល់ស្ដេចនាគគិតថាព្រះធរៈរូបនេះសង្កត់ខ្ទប់យើងជាប់នឹងភ្នំសេនេរុបង្ហុយផ្សែងនឹងបណ្ដាលភ្លើងឲ្យឆេះឡើងទើបសួរថាលោកដ៏ចម្រើនលោកជានរណាព្រះមហាមុគលានធិឆ្លើយថាណនយើងជាមុគលានស្ដេចនាគពោលថាលោកដ៏ចម្រើនចូលលោកតាំងនៅដល់ភិវៈជាភិក្ខុរបស់លោកចុះទើបព្រះមហាមុគលានបដូររាងកាយឲ្យតូចនឹងចូលទៅតាមប្រហោងត្រជៀកខាងស្ដាំរបស់ស្ដេចនាគនោះហើយចេញតាមត្រជៀកឆ្វេងចូលតាមត្រជៀកឆ្វេងចេញតាមត្រជៀកស្ដាំម្យ៉ាងវិញទៀតលោកចូលតាមប្រហោងច្រមុះខាងស្ដាំហើយចេញតាមប្រហោងច្រមុះខាងឆ្វេងចូលតាមប្រហោងច្រមុះខាងឆ្វេងចេញតាមប្រហោងច្រមុះខាងស្ដាំក្នុងខណៈនោះស្ដេចនាគបានហាមាត់ទៅព្រះមហាមុគលានធិចូលតាមមាត់នឹងដើរចង្ក្រមនៅក្នុងពោះរបស់ស្ដេចនាគដោយដើរចង្ក្រមទៅទិសខាងកើតខ្លះទៅទិសខាងលិចខ្លះក្នុងពេលដែលព្រះមហាមុគលានកំពុងដើរចង្ក្រមនោះព្រះមានព្រះភិក្ខុត្រាស់ដាស់តឿនថាមនាលមុគលានអ្នកចូលប្រយ័ត្ននេះមានរិទ្ធិច្រើនព្រះមហាមុគលានក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនអធិបាទ4ប្រការខ្ញុំព្រះអង្គបានចម្រើនហើយបានធ្វើឲ្យច្រើនហើយបានធ្វើឲ្យដូចជាយានធ្វើឲ្យដូចជាវត្ថុជាទីតាំងមាំហើយសន្សំទុកហើយប្រាថ្នាទុកល្អហើយព្រោះដូច្នោះការទូនមាននន្ទោបណ្ណន្តសូមព្រះអង្គទ្រង់ទុកប្រតិយចុះព្រះអង្គស្ដេចនេះដូចជានន្ទោបណ្ណន្តនេះមានទាំងរយទាំងពាន់ឬទាំងសែនក្ដីខ្ញុំព្រះអង្គក៏អាចទូនមានបានដែរស្ដេចនេះគិតថាការលោកចូលទៅយើងនឹកមិនឃើញក្នុងពេលលោកចេញឥឡូវនេះយើងនឹងដាក់លោកចូលក្នុងចង្គមហើយទំពាស៊ីលោកស្ដេចនេះគិតដូច្នេះហើយទើបពោលថាសូមលោកម្ចាស់ចូលចេញមកចុះកុំដើរទៅដើរមកក្នុងពោះឡើយខ្ញុំករណាលំបាកណាស់ព្រះមហាមុគលានធិបានចេញមកឈរខាងក្រៅស្ដេចនាគមើលឃើញព្រះធរៈដឹងថានេះគឺសាមណៈនោះទើបភ្លុំខ្យល់តាមត្រមកដាក់ព្រះធរៈព្រះមហាមុគលានធិចូលចាត់តុតិឈានសំបីតែរោមរបស់លោកខ្យល់ច្រមុះរបស់ស្ដេចនាគក៏មិនអាចធ្វើឲ្យកំរើកបានម្យ៉ាងវិញទៀតភិក្ខុទាំងឡាយដ៏សេះក៏អាចធ្វើបរិហារទាំងអស់បានចាប់តាំងពីព្រះមុគលានធ្វើមកខាងដើមនោះតែលុះមកដល់ចុងបញ្ចប់នេះភិក្ខុទាំងនោះនឹងមិនអាចសង្កេតដឹងបានរហ័សដោយព្រះមហាមុគលានធិនេះឡើយតើព្រះមានព្រះភិក្ខុទ្រង់មិនអនុញ្ញាតដល់ភិក្ខុទាំងនោះឲ្យទូនមានស្ដេចនាគនន្ទោបណ្ណន្តគិតថាយើងមិនអាចធ្វើសំបីតែរោមរបស់សមណៈនេះឲ្យកំរើកបានដល់ខ្យល់ច្រមុះសមណៈនេះមានរិទ្ធិច្រើនព្រះមហាមុគលានធិបាន
ថ្លែងខ្លួននិមិត្តជាគ្រុឌធំសម្ដែងខ្យល់ស្លាបនៃគ្រុឌហើយដេញជាប់តាមស្ដេចនាគនោះទៅឯស្ដេចនាគក៏ផ្លែងខ្លួនជាមានុបតូចហើយពោលថាលោកម្ចាស់រាជចម្រើនខ្ញុំសូមដល់លោកជាសារណៈគឺជាទីពឹងទីរលឹកនិងថ្វាយបង្គំនៅបាទទីរបស់លោកព្រះមហាមុគលានពោលថានន់ព្រះបរមសាស្តាស្ដេចមកហើយអ្នកចូលមកទៅជាមួយពួកយើងការលោកទូលមាននាគធ្វើឲ្យអស់ភ្ជួរកំណាយហើយទើបនាំទៅកាន់សំណាក់របស់ព្រះបរមសាស្តាណន្ទូបណ្ណនិករីថ្វាយបង្គំព្រះសាស្តាហើយក្រាបទូលថាបបិទ្ធព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គសូមដល់ព្រះអង្គជាសារណៈជាទីពឹងទីរលឹកព្រះមានព្រះភិក្ខុត្រាស់ថាមនាលស្ដេចនាគអ្នកចូលនៅជាសុខចុះហើយព្រះអង្គមានពួកភិក្ខុហែហោមយាងទៅកាន់និវេរបស់អនាថបណ្ឌិកសេដ្ឋីអនាថបណ្ឌិកសេដ្ឋីក្រាបទូលសួរថាបបិទ្ធព្រះអង្គដល់ចម្រើនព្រោះហេតុអ្វីទើបព្រះអង្គស្ដេចយាងមកយឺតម្ល៉េះព្រះអង្គព្រះមានព្រះភិក្ខុត្រាស់ឆ្លើយថាមនាលកហបតីព្រោះថាមុគលៀននិងនន្ទោបណ្ណនិករីបានធ្វើចម្បាំងនឹងគ្នាទើបមកយឺតយ៉ាងដូច្នេះអនាថបណ្ឌិកសិទ្ធិក្រាបទូលសួរថាបបិទ្ធព្រះមានព្រះភិក្ខុនរណាចាញ់នរណាឈ្នះព្រះអង្គព្រះមានព្រះភិក្ខុត្រាស់ឆ្លើយថាមុគលៀនជាអ្នកឈ្នះឯនន្ទោបណ្ណនិករីជាអ្នកចាញ់រឿងនេះចាត់ទុកថាជាការងារដែលព្រះមហាមុគលានធិប្រើរិទ្ធបង្ក្រាបពួកមច្ឆាទិដ្ឋិគឺអ្នកមានការយល់ខុសឲ្យត្រឡប់មកជាសមាទិដ្ឋិវិញបាននិងត្រឡប់ចូលមករាប់អានព្រះរតនត្រ័យប្រៀបដូចបុគ្គលបានប្រទីបបំភ្លឺនាំផ្លូវក្នុងពេលងឹតដូច្នោះសមត្ថភាពរបស់ព្រះមហាមុគលានធិក្នុងការឡើងទៅកាន់ស្ថានសួគ៌និងនាំដំណឹងការធ្វើល្អការមានសេចក្តីសុខនៃពួកទេព្តាមកប្រាប់ដល់ពួកមនុស្សនោះក៏ចាត់ទុកថាជាកំពូលរបស់សមណទូតដោយមានរឿងក្នុងអត្ថកថាគម្ពីរធម្មបទនៃបិយវៈក្នុងរឿងរបស់នាយនន្ទយៈបញ្ជាក់ថាសម័យមួយព្រះមហាមុគលានឡើងទៅកាន់ឋានសួគ៌ជាន់តាវតឹងដោយអរិយរិទ្ធឈប់ឈរនៅជិតជិតប្រាសាទទឹកមួយខ្នងដែលសម្រេចដោយកែវ7ប្រការមានពួកទេពនារីពេញស្ថានទីប្រមាណ12យោជន៍ក្នុងទិសទាំងពួងប្រាសាទទឹកនោះកំពស់ប្រមាណ1យោជន៍លុទេវធីតាទាំងឡាយនាំគ្នាមករកលោកលោកក៏សួរថាប្រាសាទទឹកដែលពេញទៅដោយពួកនាងទេពអសរនោះកើតឡើងហើយដើម្បីនរណាពួកទេវធីតាក្រាបទូលព្រះធរៈថាលោកម្ចាស់ដ៏ចម្រើនវិមាននោះកើតឡើងហើយដើម្បីប្រជោយដល់នន្ទយៈកហបតីបុត្រអ្នកកសាងសាលាមានមុខ4ប្រកបដោយបន្ទប់4ថ្វាយចំពោះព្រះបរមសាស្តាក្នុងព្រៃអេសេបតនៈមកតិយវ័នក្រុងពារាណសីឯពួកនាងអប្សរមើលឃើញព្រះមហាមុគលានធិហើយក៏នាំគ្នាចុះមកអំពីប្រាសាទនោះហើយពលរតៈនឹងព្រះធរៈថាលោកម្ចាស់ដ៏ចម្រើនពួកនាងខ្ញុំកើតក្នុងទីនេះដោយសង្ឃឹមយ៉ាងក្រៃលែងថានឹងជាអ្នកបម្រើរបស់នន្ទយៈតែការមិនជួបនឹងនន្ទយៈក៏មានការកណ្ដោយកណ្ដៃណាស់តាមពិនការលះមនុស្សសម្បត្តិហើយកាន់យកទឹកសម្បត្តិនោះដូចជាការទម្លាយថាសដីហើយកាន់យកថាសមាសដូច្នោះសូមលោកម្ចាស់ករុណាប្រាប់ដល់គាត់ដើម្បីប្រយោជន៍ក្នុងការមកសោយសុខក្នុងទីនេះផងចុះទៀនម្យ៉ាងទៀតវិមាននោះផុសឡើងក្នុងភពតាវតឹង
ព្រមគ្នានឹងនាយនន្ទយៈថ្វាយទឹកតេខិណោទុគឺទឹកក្នុងពេលថ្វាយទានជ្រោចចុះក្នុងព្រះហស្ថរបស់ព្រះបរមសាស្តាព្រះមហាមោគលានទេត្រឡប់មកអំពីទេវលោកហើយចូលទៅគាល់ព្រះបរមសាស្តាក្រាបទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនទិព្វសម្បត្តិរមែងកើតឡើងដល់បុគ្គលអ្នកធ្វើអំពើល្អដែលមានជីវិតរស់នៅឡើយក្នុងមនុស្សលោកនេះឯងមានដែរឬព្រះអង្គព្រះបរមសាស្តាត្រាស់ថាមនាលមោគលានទិព្វសម្បត្តិដែលកើតឡើងហើយក្នុងទេវលោកដំបេនន្ទយៈអ្នកបានឃើញហើយមិនមែនឬម្ដេចក៏មកសួរតថាគតទៀតព្រះមហាមោគលានទេក្រាបទូលសួរទៀតថាទិព្វសម្បត្តិកើតឡើងបានសំបីម្ចាស់មិនទាន់ស្លាប់ទៅយ៉ាងនោះឬព្រះអង្គព្រះបរមសាស្តាត្រាស់សម្ដែងថាមនាលមោគលានអ្នកនិយាយថ្មីយ៉ាងនោះឧបមាដូចជានរណាម្នាក់ឈរនៅមាត់ទ្វារផ្ទះមើលឃើញបុត្រឬបងប្អូនដែលចាក់ចេញទៅកាន់ដែនអស់កាលដ៏យូរហើយត្រឡប់មកកាន់ស្រុកកំណើតវិញប្រញាប់ចូលទៅក្នុងផ្ទះប្រាប់ថាមនុស្សឈ្មោះនោះមកហើយពួកញាតិរបស់គេរមែងត្រេកអររីករាយសប្បាយស្ទុះចេញមកទទួលរាក់ទាក់ចំពោះអ្នកនោះថាពុកមកហើយពុកមកហើយដូចម្ដេចមិញពួកទេវតានាំគ្នាកាន់យកគ្រឿងទឹកបណ្ណាការ10យ៉ាងដណ្ដើមគ្នាមកទទួលត្រេកអរចំពោះស្ត្រីឬបុរសអ្នកធ្វើសេចក្តីល្អទុកក្នុងលោកនេះដែលលះលោកនេះហើយទៅកាន់លោកខាងមុខដូច្នោះរឿងតាក់ទងនឹងការនិមន្តចារឹកទៅកាន់ទេវលោកដើម្បីសួរបញ្ហាទេវតានៅការធ្វើអំពើល្អផ្សេងផ្សេងរបស់ព្រះមុគលានទេមានចារឹកទុកក្នុងអត្ថកថាគម្ពីរធម្មបទនៃកោធវៈក្នុងរឿងរបស់ព្រះមហាមុគលានទេបញ្ជាក់ថាសម័យមួយព្រះថេរៈឡើងទៅឈរនៅមាត់ទ្វារវិមានរបស់ទេធីតាអ្នកមានសក្ធមម្នាក់ហើយសួរទេធីតាម្ចាស់វិមានដែលចូលមកថ្វាយបង្គំលោកមនាលទេធីតានាងបានទឹកសម្បត្តិច្រើនយ៉ាងនេះព្រោះធ្វើកម្មជាកុសលអ្វីខ្លះទេធីតាពោលថាលោកម្ចាស់កុំសួរខ្ញុំម្ចាស់អីកាលដែលទេធីតានិយាយហាមព្រោះនឹកខ្មាស់ថាខ្លួនធ្វើកុសលកម្មបន្តិចបន្តួចប៉ុណ្ណោះព្រះមហាថេរៈពោលរំអុកដោយបំណងចង់ដឹងហេតុផលនៃការធ្វើអំពើល្អថាសូមនាងទេធីតាចូលប្រាប់នៅកុសលកម្មនោះចុះទើបនាងទេធីតានោះពោលថាលោកម្ចាស់ទានក៏នាងខ្ញុំមិនធ្លាប់បានឲ្យការបូជាក៏មិនធ្លាប់បានធ្វើសូម្បីធម៌ក៏មិនធ្លាប់បានស្ដាប់នាងខ្ញុំរក្សាត្រឹមតែពាក្យសច្ចៈមួយប៉ុណ្ណោះព្រះថេរៈស្ដាប់ដូច្នោះហើយទើបរំលងទៅកាន់ទ្វារវិមានរបស់ទេធីតាដទៃទៀតហើយសួរដល់កុសលកម្មដែលជាហេតុឲ្យបានសោយសម្បត្តិទឹកជាសុខនិងទេធីតាទាំងឡាយដែលចូលមករកលោកពិតណាស់ហើយដែលទេធីតាទាំងនោះមិនត្រូវការចង់ឆ្លើយពាក្យសាក់សួររបស់ព្រះថេរៈដោយនឹកខ្មាស់អៀនដែលខ្លួនធ្វើនៅអំពើល្អតិចតួចតែមិនអាចនឹងបិទបាំងលាក់លៀមបានចាំបាច់ត្រូវតែឆ្លើយដោយត្រង់ទៅត្រង់មកព្រះថេរៈលោកទៅសាក់សួរមានទេពធីតាអង្គដតីដតីជាច្រើនដំណាលមកថាលោកម្ចាស់បណ្ដាពុញ្ញកម្មមានទានជាដើមនាងខ្ញុំមិនធ្លាប់ធ្វើពុញ្ញកម្មអ្វីឡើយតែក្នុងការសាសនាព្រះសម្មាសម្ពុទ្ធកស្សបៈនាងខ្ញុំបានជាទាសីរបស់នាយម្នាក់ជាមនុស្សកាចខូចខើហួសប្រមាណគេប្រើឈើឬអុសដែលគេចាប់បានហើយវាយក្បាលរបស់នាងខ្ញុំការនាងខ្ញុំឈឺក៏កើតកំហឹងឡើង
តែលោកកើតការខឹងក្រោធនាងខ្ញុំក៏នឹកគិតតែទីខ្លួនឯងថានាយរបស់ឯងនេះជាធំអាចធ្វើឲ្យឯងវិនាបងក៏បានអាចនឹងកាត់អវយវៈណាមួយមានច្រមុះរបស់ឯងជាដើមក៏បានឯងកុំក្រោធឡើយការតែទីខ្លួនឯងដូច្នេះហើយនាងខ្ញុំព្យាយាមធ្វើចិត្តមិនឲ្យខឹងក្រោធដោយហេតុនោះទើបនាងខ្ញុំបានសម្បត្តិដូច្នេះរីឯទេពធីតាអង្គដតីទៀតក៏នាំគ្នាប្រាប់ដល់ទៀនដតីទួយដែលខ្លួនធ្លាប់ធ្វើហើយដល់ព្រះទេរៈថាលោកម្ចាស់នាងខ្ញុំបានជាអ្នករក្សាចំការអំពើបានប្រគេនអំពើមួយដើមចំពោះភិក្ខុមួយរូបទៀនទេពធីតាអង្គដតីក៏ពោលថានាងខ្ញុំបានប្រគេនផ្លែទំលាប់មួយផ្លែទេពធីតាអង្គដតីក៏ប្រាប់ទៀតថាខ្ញុំបានប្រគេនផ្លែល្ពៅមួយផ្លែទេពធីតាអង្គដតីក៏ពោលថានាងខ្ញុំបានប្រគេនផ្លែគូលែនមួយផ្លែទេពធីតាអង្គដតីក៏ពោលថានាងខ្ញុំបានប្រគេនដំឡូងមួយក្តាប់ដៃទេពធីតាអង្គដតីក៏ពោលថានាងខ្ញុំបានប្រគេនស្មៅមួយក្តាប់ពួកនាងខ្ញុំបានធ្វើអំពើល្អត្រឹមតែបន្តិចបន្តួចប៉ុណ្ណោះទើបបានសម្បត្តិដូចនេះឯងព្រះមហាមោគលានស្ដាប់ពាក្យឆ្លើយតបរបស់ទេពធីតាទាំងនោះហើយទើបចុះចាក់ស្ថានសួគ៌នាំសេចក្តីទាំងនោះទៅក្រាបបង្គំគាល់ទូលសួរព្រះមានព្រះភិយដល់ហេតុនៃកុសលកម្មបន្តិចបន្តួចរបស់ទេពធីតាទាំងនោះព្រះមានព្រះភិយត្រាស់ធានាអះអាងនឹងព្រះមហាមោគលានអធិថាមនាលមោគលានបុគ្គលត្រឹមតែពោលពាក្យសច្ចៈត្រឹមតែលះសេចក្តីក្រោធត្រឹមតែឲ្យទានបន្តិចបន្តួចក្តីរមែងទៅកាន់ទេវលោកបានសេចក្តីផ្សេងផ្សេងនៃការនិមន្តទៅកាន់ទេវលោកព្រហ្មលោកទៅកាន់នរកដែលជាយមលោកហើយនឹងការបានឃើញនៅពួកប្រែតពួកនរកសោយទុក្ខយ៉ាងណាយ៉ាងណាក៏មានច្រើននៅក្នុងគម្ពីរហតយវិភាំងក៏មាននៅក្នុងគម្ពីរបេតវត្ថុក៏មានសម្ដែងដូច្នេះសប្បុរសអ្នកអានជួបពិនិត្យមើលក្នុងអត្ថកថានិងព្រះពុទ្ធដីកាខតិកនិកាយបេតវត្ថុនឹងផងទៅនិងវិមានវត្ថុនឹងផងទៅប៉ុន្តែមានរឿងមួយដែលតាក់ទងនឹងព្រះមហាមោគលានបានឃើញប្រែតនៅក្បែរជើងភ្នំកិច្ចកោតដោយទឹកបច្ចៈខុសនិងមានព្រះពុទ្ធជាម្ចាស់ទ្រង់ជាកសិនសសេដ្ឋាជាសេចក្តីពិតមានសម្ដែងនៅក្នុងអត្ថកថាគម្ពីរធម្មបទនៃពាលវៈក្នុងរឿងអហិប្រេតបញ្ជាក់ថាការព្រះបរមសាស្តាគង់នៅក្នុងវត្តវេលុវ័នក្រុងរាជគ្រឹះទ្រង់ប្រារព្ធអហិប្រេតមួយឲ្យជាដើមហេតុនិងត្រាស់ធម្មទេសនានេះថាអ្នកហេតុបាបង្កតាំងកម្មាំងជាដើមក្នុងទីនេះនឹងនាំរឿងមករៀបរាប់ដោយសង្ខេបថាថ្ងៃមួយព្រះលក្ខណទេដែលពីមុននៅក្នុងពួកចេដិល 1,000 រូបព្រមនឹងមហាមោគលានទេចុះចាក់ភ្នំកិច្ចកូនដើម្បីទៅបណ្ឌបានក្នុងក្រុងរាជគ្រឹះព្រះមហាមោគលានទេមើលឃើញអហិប្រែតទៅបានធ្វើការញញឹមឲ្យប្រកាសព្រះលក្ខណទេឃើញការញញឹមដូច្នោះទើបសួរព្រះមហាមោគលានដល់ហេតុនោះព្រះមោគលានទេពោលនៅព្រះលក្ខណទេថាសូមសួរខ្ញុំក្នុងសំណាក់ព្រះមានព្រះភិយចុះក្រោយពីបណ្ឌបាតហើយព្រះធេរៈទាំងពីររូបចូលទៅកាន់ទីថ្វាយបង្គំព្រះមានព្រះភិយហើយគង់ក្នុងទីដ៏សង្គួរព្រះលក្ខណទេក៏ចាប់ផ្ដើមសួរព្រះមហាមោគលានថាលោកចុះចាក់ភ្នំកិច្ចកោតធ្វើការញញឹមឲ្យប្រកាសព្រោះហេតុអ្វីព្រះមហាមោគលានទេឆ្លើយថាខ្ញុំបានឃើញអហិប្រេតមួយទើបបានជាញញឹមឡើង
អត្តភាពរបស់ប្រេតនោះគឺក្បាលរបស់វាដូចជាក្បាលមនុស្សរាងកាយរបស់វាដូចជាពស់ប្រេតពស់នោះវែង24ជោជមានអណ្តាតភ្លើងតាំងឡើងពីក្បាលរបស់វាហើយឆេះរៀលទៅរហូតដល់កន្ទុយតាំងឡើងពីកន្ទុយហើយឆេះរៀលរហូតទៅដល់ក្បាលតាំងឡើងត្រង់កណ្ដាលខ្លួនហើយឆេះរៀលទៅដល់ក្បាលនិងកន្ទុយតាំងឡើងត្រង់ក្បាលនិងកន្ទុយឆេះរៀលទៅចំកណ្ដាលខ្លួនគ្រានោះព្រះសាស្តាទ្រង់ជាកសិនសស័យរបស់ព្រះធរៈត្រាស់ថាមនាលភិក្ខុទាំងឡាយមុគលាននិយាយពិតប្រែតនោះតថាគតបានឃើញហើយក្នុងថ្ងៃសម្រាប់សម្មាសម្ពោធិញ្ញាណដូចគ្នាតែតថាគតមិនសម្ដែងព្រោះអនិច្ចអ្នកដតេថាជនពួកណាមិនជឿពាក្យរបស់តថាគតពួកជននោះនឹងប្រសពនៅបាបសូម្បីក្នុងលក្ខណៈសង្ជុតព្រះពុទ្ធអង្គទ្រង់ក៏បានជាសាក្សីរបស់ព្រះមហាមុគលានក្នុងពេលដែលព្រះធរៈបានឃើញប្រែតហើយទ្រង់សម្ដែងទុក20រឿងសូម្បីរឿងនេះទ្រង់ក៏បានសម្ដែងទុកហើយដូចគ្នាភិក្ខុទាំងឡាយស្ដាប់រឿងនោះហើយទើបក្រាបទូលសួរនៅពុពកម្មរបស់ប្រែតទាំងនោះព្រះបរមសាស្តាក៏ទ្រង់សម្ដែងឲ្យភិក្ខុទាំងនោះស្ដាប់ថាក្នុងអតីតកាលពួកជនអាស្រ័យក្នុងពារាណសីបានសាងបណ្ណសាលាថ្វាយព្រះបជាកពុទ្ធនៅចិត្តមាត់ស្ទឹងព្រះបជាកពុទ្ធនៅក្នុងបណ្ណសាលាបានចូលទៅបិណ្ឌបាតជាប្រចាំពួកអ្នកក្រុងក៏កាន់យកគ្រឿងក្រអូបនិងផ្កាឈើជាដើមទៅបដិបត្តិព្រះបជាកពុទ្ធទាំងល្ងាចទាំងព្រឹកមានបរិះអ្នកក្រុងពារាណសីម្នាក់ធ្វើស្រែនៅទីនោះតាមមហាជនទៅបំរើព្រះបជាកពុទ្ធទាំងល្ងាចទាំងព្រឹករមែងជាន់ស្រែរបស់អ្នកនោះហើយទៅអ្នកស្រែនិយាយហាមថាសូមពួកអ្នកកុំជាន់ស្រែរបស់ខ្ញុំក៏មិនអាចហាមបានគ្រានោះអ្នកស្រែនោះគិតថាបើបណ្ណសាលារបស់ព្រះបជាកពុទ្ធមិននៅក្នុងទីនេះជនទាំងឡាយក៏នឹងមិនជាន់ស្រែរបស់យើងពេលព្រះបជាកពុទ្ធចូលទៅបិណ្ឌបាតអ្នកស្រែនោះវាយភាជន៍អ្នកគ្រឿងប្រប្រាស់ឲ្យដុតបណ្ណសាលាចោលព្រះបជាកពុទ្ធឃើញភ្លើងឆេះបណ្ណសាលានោះហើយទើបនិមន្តគេចទៅតាមសបាយមហាជនកាន់គ្រឿងក្រអូបនឹងផ្កាឈើមកឃើញបណ្ឌសាលាត្រូវភ្លើងឆេះទៅពោលថាលោកម្ចាស់របស់ពួកយើងទៅទីណាទៅណោះអ្នកស្រែនោះក៏មកជាមហាជនផងដែរឈរនៅក្នុងចំណោមមហាជននិយាយឡើងថាខ្ញុំដុតបណ្ឌសាលារបស់ព្រះបជាកពុទ្ធជាម្ចាស់នោះឯងគ្រានោះជនទាំងឡាយនិយាយថាចូលចាប់វាពួកយើងមិនបានឃើញព្រះបជាកពុទ្ធព្រោះអាស្រ័យបរោះអាក្រក់នេះហើយក៏នាំគ្នាវាយតបដោយគ្រឿងប្រហារមានកំណាត់ឈើជាដើមរហូតដល់អស់ជីវិតទៅអ្នកស្រែនោះទៅកើតក្នុងអវិជ័យនរកឆេះនៅក្នុងនរកអវិជ័យដរាបដល់ផែនដីនេះដុះឡើងបានមួយជួយទើបមកកើតជាប្រែតពួកនៅត្រង់ភ្នំកិច្ចកូនដោយសេះសល់ផលកម្មដែលបានធ្វើគ្រាព្រះបរមសាស្តាត្រាស់នៅពុពកម្មរបស់ប្រែតពួកនោះហើយទើបត្រាស់ថាមនាលភិក្ខុទាំងឡាយដែលថាបាបកម្មនោះដូចជាទឹកដោះស្រោះដែលបុគ្គលកំពុងរឺតរមែងមិនប្រែទៅយ៉ាងណាមិញកម្មដែលបុគ្គលកំពុងធ្វើក៏មិនឲ្យផលក្នុងរំពេចនោះដែរតែក្នុងកាលណាកម្មឲ្យផលក្នុងកាលនោះអ្នកធ្វើអំពើបាបប្រកបដោយទុក្ខដូច្នោះកាលនឹងទ្រង់តអនុសន្ធិសម្ដែងធម៌ទើបត្រាស់ព្រះគាថានិថាកម្មអាក្រក់ដែលបុគ្គលធ្វើហើយ
នៅមិនទាន់ឲ្យផលដូចជាទឹកដោះដែលគេរឹតក្នុងខណៈនោះរមែងមិនទាន់ប្រែទៅដូចនោះបាបកម្មរមែងតាមដុតបុគ្គលពាលដូចភ្លើងដែលមានផេះកប់ដូចនោះក្នុងការចប់ធម្មទេសនាជនជាច្រើនបានសម្រេចអរិយផលទាំងឡាយមានសតាបតិផលជាដើមជីវប្រវត្តិរបស់ព្រះមហាមោគលានទេផ្នែកខាងទូនមានពួកមិឆាទិដ្ឋិឲ្យត្រឡប់មកជាសមាទិដ្ឋិដោយអំណាចមហិទ្ធិឫទ្ធិតាមដែលមានចារឹកទុកក្នុងអត្ថកថាគម្ពីរព្រះធម្មបទនៃពុទ្ធវេសរឿងរាជបរោហិតឈ្មោះអគិតតៈបញ្ជាក់ថាព្រះមានប្រភិទ្ធទ្រង់មើលឃើញឧបនិស្ស័យអរហត្តផលរបស់អគិតតៈអ្នកបួសក្រៅព្រះពុទ្ធសាសនាពីអតីតធ្លាប់ជារាជបរោហិតរបស់ព្រះបាទមហាកោសលព្រមទាំងពួកអន្តេវាសិក10000នារសៀលថ្ងៃមួយព្រះអង្គត្រាស់ប្រោសព្រះមហាមោគលានថាមនាលមោគលានអ្នកឃើញអគិតតៈព្រាមដែលធ្វើឲ្យមហាជនរត់ទៅតាមទីដែលមិនមែនផ្លូវឬអ្នកចូលទៅឲ្យអវាទដល់បុគ្គលទាំងនោះព្រះមហាមោគលានក្រាបទូលថាបបិទ្ធព្រះមានព្រះភិយបុគ្គលទាំងនោះមានច្រើនមិនជាវិស័យរបស់ខ្ញុំព្រះអង្គតែម្នាក់ដែលនឹងគ្រប់សង្កត់បានទេព្រះមានព្រះភិយត្រាស់ថាមនាលមោគលានសូមបីតថាគតក៏នឹងទៅតែអ្នកចូលទៅមុនចុះព្រះមហាមោគលានទេទទួលព្រះពុទ្ធតម្រាស់ហើយក្រាបថ្វាយបង្គំលាទៅពេលធ្វើដំណើរទៅបណ្ដាក៏គិតរកឧបាយដោយអាស្រ័យអគិតតៈមានបរិវាររាប់អានគ្រប់ពុជាច្រើនបើចូលទៅនិយាយក្នុងទីប្រជុំក្នុងពេលនេះនឹងត្រូវតទល់ពោលជំទាស់ឡើងលោកគិតរកឧបាយបានហើយទើបប្រើមហិទ្ធិឫទ្ធិនិមិត្តឲ្យភ្លៀងក្របធំធ្លាក់ចុះមកក្នុងសមាគមនោះពួកមហាជនក៏នាំគ្នាក្រោកស្ទុះវឹងគេចភ្លៀងចូលទៅក្នុងបណ្ឌសាលារបស់ខ្លួនហើយព្រះធរៈទៅឈរនៅត្រង់ទ្វារបណ្ឌសាលារបស់អគិតតៈហើយស្រែកហៅថាអគិតតៈអគិតតៈអគិតតៈបានឮសំឡេងហៅឈ្មោះក៏មានសភាពមិនពេញចិត្តព្រោះមានមេនះគឺប្រកាន់ខ្លួនថាក្នុងលោកនេះមិនមាននរណាអាចហាមាត់ហើយឈ្មោះរបស់យើងបានទើបស្រែកសួរទៅថាលោកជានរណាណោះមិនក៏មកហៅឈ្មោះរបស់យើងដូច្នេះព្រះធរៈឆ្លើយថាខ្ញុំជាព្រាហ្មណ៍អគិតតៈសួរថាលោកហៅខ្ញុំធ្វើអ្វីព្រះធរៈឆ្លើយថាសូមអ្នកចូលប្រាប់ទីសម្រាប់ក្នុងទីនេះដល់ខ្ញុំត្រឹមមួយយប់ក្នុងយប់នេះអគិតតៈបរិស័ទថាទីសម្រាប់ក្នុងទីនេះមិនមានបណ្ណសាលាមួយខ្នងសម្រាប់មនុស្សម្នាក់ប៉ុណ្ណោះព្រះធរៈពោលថាអគិតតៈធម្មតាមនុស្សរមែងទៅរកមនុស្សគោរមែងទៅរកគោបព្វជិតរមែងទៅរកបព្វជិតលោកកុំធ្វើដូច្នេះឡើយចូលឲ្យទីសម្រាប់ដល់ខ្ញុំចុះអគិតតៈសួរថាលោកជាបព្វជិតឬព្រះធរៈឆ្លើយថាត្រូវហើយយើងជាបព្វជិតអគិតតៈកើតការសង្ស័យក្នុងភាពជាបព្វជិតរបស់ព្រះមហាមោគលានក៏សួរថាបើលោកជាបព្វជិតអំរែកបរិខារនៃបព្វជិតរបស់លោកនៅឯណាព្រះធរៈឆ្លើយថាបរិខាររបស់ខ្ញុំមានតែខ្ញុំរិះសាទុកខាងក្នុងហើយត្រាច់ទៅដោយគិតឃើញថាការកាន់បរិខារផ្សេងៗត្រាច់ទៅជាការលំបាកអគិតតៈស្ដាប់ពាក្យឆ្លើយនោះហើយក៏ខឹងក្រោធនឹងព្រះធរៈហើយនិយាយថាលោកនឹងកាន់យកបរិខាមិនបានឬព្រះមហាមោគលានឃើញថា
ព្រាមខឹងក្រោតទើបនិយាយកាត់ថាមនីលកិតតៈអ្នកកុំខឹងក្រោតនឹងជាងឡើយចូលប្រាប់ទីសម្រាប់ឲ្យខ្ញុំចុះអកិតតៈបដិសេធទថាទីសម្រាប់ក្នុងទីនេះមិនមានទេតើព្រះតិរៈសួរថាមាននរណានៅលើគំនោខ្សាច់នោះទេអកិតតៈឆ្លើយថាត្រង់គំនោខ្សាច់នោះមានស្ដេចនាគនៅអាស្រ័យព្រះតិរៈក៏ហៅមាត់សូមថាអ្នកចូលឲ្យទីគំនោខ្សាច់នោះដល់យើងចុះអកិតតៈពោលថាខ្ញុំមិនអាចលើកឲ្យបានទេព្រោះភាពកាចសាហាវរបស់ស្ដេចនាគនោះគឺកាចខ្លាំងណាស់ព្រះតិរៈពោលថាណាហើយចុះព្រាមឲ្យតែអ្នកអនុញ្ញាតឲ្យយើងក៏ជាការស្ដេចទៅហើយអគិតតៈពិចារណាឃើញព្រះមហាមុគលានពេញចិត្តនឹងសម្រាប់ត្រង់គំនោខ្សាច់ដោយមិនរអែកខ្លាចស្ដេចនេះឡើយទើបពោលអនុញ្ញាតដោយមិនយកចិត្តទុកដាក់ថាបើដូច្នោះលោកចូលដឹងដល់ខ្លួនឯងទៅចុះព្រះមហាមុគលានអធិឈ្មោះមុខតរោគំនោខ្សាច់ធំធំនោះបានកើតឡើងដោយពួកអ្នកបុជាសាវករបស់អគិតតៈពេលដែលកើតកាមវិតកៈក៏បាននាំឆ្នាំងទៅដួសខ្សាច់អំពីស្ទឹងមកទុករហូតបានជាគំនោខ្សាច់ដ៏ធំឡើងហើយមានស្ដេចនាគឈ្មោះអហិឆតៈមកអាស្រ័យនៅឯស្ដេចនាគឃើញព្រះធរៈដើរចូលមកកាន់គំនោខ្សាច់ដែលខ្លួនហួងហែងទើបព្រះរាជថាសាមណៈនេះចូលមកទីនេះហាក់បីដូចជាមិនដឹងថាយើងនៅក្នុងទីនេះយើងនឹងបង្ហុយផ្សែងពឹសឲ្យសាមណៈនេះស្លាប់គឺដូច្នេះហើយបានបង្ហុយផ្សែងពឹសដាក់ព្រះមហាមុគលានទេភ្លាមព្រះតេរៈគិតឃើញថាស្ដេចនាគនេះយល់ខ្លួនឯងថាមិនមាននរណាស្មើខ្លួនបានដើម្បីទូនមានឲ្យស្ដេចនាគបានដឹងខ្លួនក្នុងការសម្គាល់ខុសទើបលោកនិមិត្តបង្ហុយផ្សែងពឹសផ្សាយទៅរកស្ដេចនាគនោះផងដែរផ្សែងពឹសដែលផ្សាយចេញអំពីស្ដេចនាគនិងព្រះមហាមុគលានទេទាំងពីរផ្នែកនោះបានខ្មូលខ្មាញ់តាំងឡើងទៅដល់ព្រំមលោកនិងផ្សែងពឹសរបស់អ្នកទាំងពីរនោះមិនពាល់ត្រូវព្រះតេរៈឡើយពលត្រូវតែស្ដេចនាគប៉ុណ្ណោះកាលស្ដេចនាគមិនអាចអត់ធន់ចំពោះផ្សែងពឹសបានតែគិតតស៊ូជាមួយព្រះតេរៈទៀតទើបបដាលឲ្យឆេះជាអណ្ដាតភ្លើងបាញ់ចេញទៅដាក់ព្រះមហាមុគលានទេឯព្រះមហាមុគលានទេចូលដែលចូលធៀបសមាបានឲ្យឆេះទៅជាអណ្ដាតភ្លើងតតាំងជាមួយនឹងស្ដេចនាគអណ្ដាតភ្លើងរបស់អ្នកទាំងពីរមិនបានពលត្រូវព្រះតេរៈឡើយពលត្រូវស្ដេចនាគតែម្យ៉ាងរឿងរត់តែធ្វើឲ្យសរីរៈទាំងអស់របស់ស្ដេចនាគហាក់ដូចជាត្រូវគប់ភ្លើងទាំងឡាយនោះឆេះរោលទូទៅដូច្នោះពួកអន្តេវាសិករបស់អគិតតៈមើលឃើញពន្លឺអណ្ដាតភ្លើងឆេះរងរឿងសន្ធោសន្ធើគួរឲ្យព្រឺខ្លាចក៏នាំគ្នាគិតថាស្ដេចនាគប្រហែលជាដុតសមណៈចោលហើយសមណៈនេះមិនជឿពាក្យរបស់ពួកយើងទើបត្រូវដល់នៅសេចក្ដីវិនិច្ឆ័យដូច្នេះព្រះមុគលានទេទូនមានស្ដេចនាគឲ្យអស់ជួកំណាច់ហើយឡើងគង់លើគំនោខ្សាច់ដែលមានស្ដេចនាគយករងវិលកន្ទុយរុំព័ទ្ធជុំវិញគំនោខ្សាច់បើពពែទំហំប្រមាណប៉ុននឹងបន្ទប់របស់ផ្ទះកំពូលបាំងនៅខាងលើព្រះតេរៈពួកតបោះនាំគ្នាទៅកាន់គំនោខ្សាច់នោះពេលព្រឹកដែលចង់ដឹងថាសមណៈនោះស្លាប់ហើយឬនៅតែកាលទៅដល់ក៏ស្រងាក់ចិត្តដែលឃើញហេតុការព្រោះត្រឡប់ទៅជាឃើញព្រះធរៈអង្គុយនៅលើគំនោខ្សាច់យ៉ាងសប្បាយទើបគងអัญជលីសួរឡើងថាសមណៈស្ដេចនាគមិនបានបៀតបៀនលោកទេឬទើបព្រះធរៈពោលថាអ្នកទាំងឡាយមិនឃើញស្ដេចនាគបើកពពារបាំងយើងនេះឬពួកតបោះទាំងនោះមើលឃើញសភាពនោះហើយនិយាយថាគួរអស្ចារ្យណាស់ណោះ
លោកដ៏ចម្រើនអានុភាពរបស់សមណៈនេះមានច្រើនលើសលុនរហូតអាចទូលមានស្ដេចនាគបានហើយអេសេទាំងនោះក៏នាំគ្នាចូលមកឈរហែហមព្រះថេរៈក្នុងខណៈនោះព្រះមានព្រះភិយបានជាងមកដល់ព្រះមហាមុគលានទេមើលឃើញហើយទើបក្រោកឡើងថ្វាយបង្គំព្រះបរមសាស្តាអេសេទាំងឡាយឃើញការធ្វើដូច្នេះក៏បាននិយាយនឹងព្រះថេរៈថាសមណៈនេះជាធំជាងលោកទៀតឬព្រះមហាមុគលានទេក៏ប្រាប់ថាព្រះមានព្រះភិយជាសាស្តារបស់យើងយើងជាសាវករបស់ព្រះអង្គក្រោយពីព្រះមានព្រះភិយប្រថាប់គង់លើគំនោកសាច់ពួកតបទាំងនោះផ្គងអង្ជលីពោលសរសើរនៅព្រះពុទ្ធានុភាពអយ៉ាងអស្ចារ្យព្រះមានព្រះភិយត្រាស់ហៅអគិតតៈមកគាល់ហើយត្រាស់ថាមនាលអគិតតៈអ្នកឲ្យអវាទដល់សាវកនិងឧបត្ថាទាំងឡាយរបស់អ្នកថាដូចម្ដេចអគិតតៈទូលថាខ្ញុំព្រះអង្គឲ្យអវាទថាអ្នកទាំងឡាយចូលកាន់យកភ្នំព្រៃអារាមដើមឈើជាទីពឹងទីរលឹកព្រោះវត្ថុទាំងឡាយនោះជួយឲ្យផុតចាក់ទុកទាំងពួងបានព្រះមានព្រះភិយជាម្ចាស់ត្រាស់សម្ដែងអធិប្បាយថាមនាលអគិតតៈបុគ្គលដល់វត្ថុទាំងឡាយទាំងនោះជាទីពឹងទីរលឹកមិនជួយឲ្យផុតចាក់ទុកបានឡើយរីឯបុគ្គលដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹករមែងជួយឲ្យផុតចាក់ទុកក្នុងវត្តដាក់ទាំងអស់បានហើយត្រាស់ប្រគាថាទាំងនេះថាពីហុងវេសារណังយន្តិបបតានិវនីនិចអារាមរុខៈចេតជានិមនុស្សាភយៈតចិតាមនុស្សទាំងឡាយមានចំនួនច្រើនកាលដែលភ័យគ្រប់សង្កត់ហើយតែយកភ្នំទាំងឡាយខ្លះព្រៃទាំងឡាយខ្លះអារាមនិងដើមឈើដែលជាចេតិយទាំងឡាយខ្លះជាទីពឹងនេតាំងខោសារណังខេមังនេតាំងសារណមុតតមังនេតាំងសារណមេគិមៈសពតុខាបមុចតិទីពឹងនោះឯងមិនមែនជាទីពឹងដ៏ផ្សេងទីពឹងនោះមិនមែនជាទីពឹងដ៏ដំបុគ្គលមិនដែលរួចស្រឡះចាក់ទុកទាំងពួងព្រោះអាស្រ័យនៅទីពឹងនោះទេយោចៈពុទ្ធេនចៈធម្មេនចៈសង្ឃេនចៈសារណังកតោចត្តារិអរិយសច្ចានិសមបញ្ញាយៈបសតិទុក្ខังទុក្ខសមុបាទាំងទុក្ខសៈចអតកមังអរិយញ្ញចថังពិកังមគ្គំទុក្ខោបសមគ្គាមិណំបុគ្គលណាមួយបានដល់នៅព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាទីពឹងទីរលឹកហើយឃើញនៅអរិយសច្ចៈទាំង4គឺសេចក្តីទុក្ខ1សមុទយៈជាដែនកើតឡើងព្រមនៃសេចក្តីទុក្ខ1និរោធជាទីកន្លងបង់នៅសេចក្តីទុក្ខ1មគ្គមានអង្គ8ដ៏ប្រសើរដែលញាំងសត្វឲ្យដល់នៅព្រះនិព្វានជាឋានរងាប់បង់នៅសេចក្តីទុក្ខ1ដោយប្រាជ្ញាដ៏ត្រូវអេតាំងខោសរណังខេមังអេតាំងសរណមុតតមังអេតាំងសរណមិគមមគ្គសពតុខាបមុចតិទីពឹងនោះឯងជាទីពឹងដ៏ក្សេមទីពឹងនោះជាទីពឹងដ៏ឧត្តមរបស់បុគ្គលនោះបុគ្គលរមែងរួចស្រឡះចាក់ទុកទាំងពួងព្រោះអាស្រ័យនៅទីពឹងនោះឯងក្នុងពេលចប់ព្រះធម្មទេសនាតបទាំងអស់សម្រាប់ព្រះអរហន្តព្រមទាំងបដិសម្បទា4ហើយក្រាបទូលសូមបព្វជិឧបសម្បទាអំពីព្រះពុទ្ធអង្គព្រះអង្គទ្រង់ប្រទានជាអេហេភិក្ខុឧបសម្បទាការដែលតបទាំងនោះមានអគិតតៈជាប្រទាន
បានលះចោលការយល់ខុសចូលមកបួសក្នុងព្រះពុទ្ធសាសនានឹងជួយផ្សព្វផ្សាយឲ្យប្រជាពុទ្ធបរិស័ទនៅដែនអង្គៈនិងមគ្គធៈនៅដែនកុរុដែលរាប់អានអគិតតៈឲ្យត្រឡប់ជាអ្នកយល់ត្រូវទៅបាននោះជាលទ្ធផលនៃព្រះមហាមុគលានធេរដែលបានជួយប្រឹងប្រែងតស៊ូរហូតបានសម្រេចនោះឯងមានរឿងដែលសម្ដែងដល់សមត្ថភាពរបស់ព្រះមហាមុគលានធេរដែលព្រះមានព្រះភាកទ្រង់ប្រើឲ្យទៅទូនមានមច្ឆរយៈកោសយៈសិទ្ធិឲ្យបដូរចិត្តចាក់សេចក្តីកំណាញ់ស្វិតមកជាអ្នកត្រេកអរក្នុងការបរិច្ចាគនឹងបានជាសោតបណ្ឌបុគ្គលជាឧបាសកក្នុងព្រះពុទ្ធសាសនាដោយមានចរិតទុកក្នុងអត្ថកថាធម្មបទនៃពុព្ភវៈក្នុងរឿងមច្ឆរយៈកោសយៈសិទ្ធិបញ្ជាក់ថាលោកសិទ្ធិមានទ្រព80កោតកហបណៈរស់នៅក្នុងសកនិគមទោះបីគាត់មានទ្រព្យច្រើនតែមិនព្រមឲ្យដល់អ្នកណាទាំងអស់សូម្បីព្រេងមួយដំណក់ក៏មិនឲ្យដល់អ្នកដទៃទាំងខ្លួនឯងក៏មិនព្រមប្រើប្រាស់ចាយវាយគាត់ហួងហែងទ្រព្យសម្បត្តិយ៉ាងក្រៃលែងដោយអរិយទឹកហួងហែងស្រះបោកករណីដូច្នោះថ្ងៃមួយសិទ្ធិចូលទៅគាល់ព្រះរាជាត្រឡប់មកឃើញអ្នកជនបទម្នាក់កំពុងបរិភោគនំកម៉ាស់នំស្រស់ធ្វើអំពីសណ្ដែកនឹងនំអំបែងក៏មានចំណងចង់បរិភោគនំអំបែងតែមិនព្រមទិញបរិភោគនឹងមិនប្រាប់ឲ្យអ្នកណាបានដឹងព្រោះខ្លាចអស់ទ្រព្យសម្បត្តិស៊ូអត់ទ្រាំនៅចំណងនោះលុះកាលវេលាកន្លងទៅជាច្រើនថ្ងៃរាងកាយរបស់គាត់មានអាការៈស្គមលឿងសរសៃរវាមពេញខ្លួនទាំងអស់រហូតអត់ទ្រាំមិនបានតែក៏មិនព្រមប្រាប់ឲ្យអ្នកណាដឹងសោះឡើយគាត់បានចូលបន្ទប់ដេកបន្ទប់ដេកអោក្រែព្រោះបារម្ភខ្លាចអស់ទ្រព្យសម្បត្តិភរិយាឃើញអាការៈខុសប្រក្រតីរបស់សេដ្ឋីហើយជួលទៅរោគអង្អែលខ្នងថ្នមថ្នមហើយសួរថាបងមានជំងឺអ្វីឬព្រះរាជាទ្រង់ក្រេវក្រោតឬកូនប្រុសស្រីឬបរិវារធ្វើឲ្យបងមិនសប្បាយចិត្តសេដ្ឋីឆ្លើយបដិសេធទើបភរិយាសួរតទៅទៀតថាបងចង់បរិភោគអ្វីទៅគាត់ស្ងៀមមិនព្រមឆ្លើយទើបភរិយារំអុកសួរថាបងចង់បរិភោគអ្វីពិតហើយមើលទៅសេដ្ឋីនិយាយដូចជាមានអ្វីមកញុកត្រង់កធ្វើឲ្យនិយាយមិនចេញថាខ្ញុំចង់ខ្ញុំចង់ភរិយាសួរបញ្ជាក់ទៀតទើបគាត់ប្រាប់ថាចង់បរិភោគនំអំបែងទើបភរិយានិយាយថាចុះម្ដេចក៏បងមិនប្រាប់នាងខ្ញុំបងជាមនុស្សក្រឬនាងខ្ញុំនឹងធ្វើចែកមនុស្សក្នុងនិគមនេះទាំងអស់សេដ្ឋីតក់ស្លុតប្រញាប់និយាយជំទាស់មិនព្រមឲ្យធ្វើដូច្នេះទើបភរិយានិយាយបន្ថយចុះមកសូមធ្វើចែកមនុស្សក្នុងមួយភូមិសេដ្ឋីនិយាយចំអកលក់លើជាមួយភរិយារបស់គាត់ថាខ្ញុំដឹងថានាងជាអ្នកមានហើយភរិយាក៏និយាយថាធ្វើចែកចំពោះតែមនុស្សដែលនៅក្នុងផ្ទះចិត្តសេដ្ឋីនិយាយជំទាស់ទៀតថាខ្ញុំដឹងថានាងអធិស្ឋានទូលាយហើយភរិយានិយាយសូមបន្ថយចុះមកទៀតថាបើដូច្នេះនាងខ្ញុំនឹងធ្វើឲ្យមនុស្សនៅក្នុងក្រុមគ្រួសាររបស់យើងទាំងអស់ក៏ជាការស្រេចគាត់ក៏មិនព្រមទើបភរិយាប្រាប់ថានាងខ្ញុំនឹងធ្វើដើម្បីយើងទាំងពីរនាក់សេដ្ឋីកំណាញ់ស្វិតក៏មិនព្រមឲ្យភរិយាមានចំណែករួមបរិភោគផងចុះមកចប់ភរិយាប្រាប់ថានឹងធ្វើឲ្យដល់បងតែម្នាក់ប៉ុណ្ណោះឯងទើបគាត់ព្រមតែគាត់បានប្រាប់ឲ្យភរិយាគិតឡើងទៅធ្វើលើប្រាសាទជាន់ទី7ឯណោះព្រោះខ្លាចអ្នកដទៃមកសូមទ
្រានោះព្រះមានព្រះភិក្ខត្រាស់ហៅព្រះមហាមុគលានទេមកគាល់ទាំងព្រឹកព្រហៀមហើយត្រាស់ប្រាប់ទៅកាន់សកនិគមដើម្បីទូលមានសិទ្ធិដែលមានការកំណាញ់ឲ្យបោះបង់ចោលការកំណាញ់ហើយឲ្យនាំមកកាន់វត្តជាតពុនដោយកម្លាំងអរិយានុភាពតថាគតនិងភិក្ខុ500រូបរងចាំឆាន់នៅអំបាញ់នៅទីនេះឯងព្រះមហាមុគលានទេទទួលប្រពុតតម្រាស់ដោយសេរសាហើយហោះទៅដោយអំណាចឥទ្ធិឫទ្ធិអន្តរសាស្ត្រឯដល់អាកាសក្បែរមាត់បង្អួចនៃប្រាសាទដែលលោកសេដ្ឋីនិងភរិយាកំពុងធ្វើនំអំបែងលោកសេដ្ឋីលុះមើលទៅឃើញព្រះធរៈប៉ុណ្ណោះនោះឯងចិត្តក៏ភ្ញាក់ញាប់ញ័រគិតថាយើងគេចមកទីនេះដើម្បីខ្លាចសមណព្រាហ្មណ៍គាត់រាវរកគ្រឿងប្រប្រាដើម្បីប្រើបណ្ដេញព្រះធរៈតែរកអ្វីមិនឃើញកើតការខឹងក្រោតឈួលឡើងធ្វើសំលេងឮតដាក់តដាក់ដោយអំបិលដែលចោលចុះក្នុងភ្លើងហើយគាត់និយាយនឹងព្រះមហាមុគលានទេថាសំបីលោកមកដើរចង្ក្រមឈោឬអង្គុយត្រង់បង្អួចនឹងបង្ហុយផ្សែងក៏លោកនឹងមិនបានអ្វីពីខ្ញុំព្រះមហាមុគលានទេក៏បង្ហុយផ្សែងឈួលគ្របដណ្ដប់ពេញទូទាំងប្រាសាទចាក់ភ្នែកស្វាមីភរិយារហូតទាល់តែអត់ទ្រាំមិនបានសំបីសិទ្ធីមានបំណងចង់និយាយថាទោះបីលោកនឹងធ្វើឲ្យឆេះទៅជាភ្លើងក៏លោកមិនបានអ្វីពីខ្ញុំតែមិនហ៊ាននិយាយដែលខ្លាចភ្លើងឆេះប្រាសាទបំណងនឹងឲ្យព្រះធរៈចេញទៅក៏ប្រាប់ភរិយាជានំអំបែងតូចតូចប្រគេនភរិយាបានចាក់ម្សៅចូលក្នុងអំបែងត្រឹមតែបន្តិចតែនំខ្លាចជាបន្ទះដ៏ធំប៉ោងពេញមួយអំបែងសិទ្ធីឃើញហើយស្ដាយក៏និយាយនឹងភរិយាថាជួនកាលនាងដាក់ម្សៅច្រើនពេកទៅដឹងទើបចាប់វែកខ្លួនឯងយកចុងវែកកាត់ដោយបំណងនឹងឲ្យតែបន្តិចនំនោះត្រឡប់ទៅជាចំណិតធំជាងចំណិតមុនសិទ្ធីរឹងរឹតតែជានំជានំរឹងរឹតតែធំឡើងធំឡើងគាត់ក៏កើតសេចក្តីលឿនណាយទើបប្រាប់ឲ្យភរិយាប្រគេនទៅលោកមួយចំណិតតែហេតុដ៏អស្ចារ្យប្រកបឡើងពេលភរិយាចាប់យកចំណិតនំមួយចំណិតប្រគេនព្រះធរៈនំក៏ទៅជាប់គ្នាគឺបំបែកគ្នាមិនចេញទើបនាងប្រាប់សិទ្ធីសិទ្ធីពោលថាខ្ញុំនឹងធ្វើដោយខ្លួនឯងហើយសិទ្ធីក៏បំបែកមិនចេញដូចគ្នាពីរអ្នកស្វាមីព្រមព្រៀងគ្នាបំបែកនំតែមិនអាចទាញចេញបាននាំគ្នាទាញរហូតទាល់តែសិទ្ធីហូរញើសជោគកាយឈប់ឃ្លាននំទើបដាច់ចិត្តប្រាប់ភរិយាឲ្យប្រគេនព្រះធរៈទាំងអស់ភរិយាលើកចូលទៅប្រគេនព្រះធរៈព្រះធរៈសម្ដែងធម៌ដោយពោលសរសើរគុណបរតនត្រៃនឹងអានិសងនៃការបរិច្ចាគទេយ្យទានលោកសេដ្ឋីស្ដាប់ធម៌ហើយក៏មានចិត្តជ្រះថ្លាពោលអរតនីឲ្យព្រះធរៈចូលមកគង់ឆាន់លើបល្ល័ង្កខាងក្នុងប្រាសាទរបស់ខ្លួនតែព្រះធរៈប្រាប់ឲ្យលោកសេដ្ឋីជ្រាបដល់ពុទ្ធបំណងថាព្រះពុទ្ធជាម្ចាស់នឹងភិក្ខុសង្ឃ500រូបរងចាំឆាន់នំនៅវត្តចិត្តពុនក្រុងសាវត្ថីនោះបើអ្នកនឹងប្រគេននំចូលឲ្យភរិយាកាន់នំនិងគ្រឿងធ្វើនំទៅគាល់ព្រះមានព្រះភិក្ខុព្រមគ្នាចុះលោកសេដ្ឋីខ្លាចទៅមិនទាន់ពេលវេលាត្រូវឆាន់ព្រោះផ្លូវឆ្ងាយដល់ទៅ45យោជន៍ព្រះធរៈទទួលធានាថានឹងទៅឲ្យទាន់ពេលឆាន់ហើយលោកអធិដ្ឋានមេចន្ទាឲ្យតាំងឡើងលើប្រាសាទរបស់សេដ្ឋីចំណែកជើងចន្ទាតាំងនៅក្នុងស៊ុមទ្វារវត្តចេតពុនវិហារហើយបណ្ដាលឲ្យលោកសេដ្ឋីនិងភរិយាទៅដល់វត្តចេតពុនមហាវិហាររហ័សជាងការចុះចាកប្រាសាទជាន់លើទៅជាន់ក្រោមទៅទៀតស្វាមីភរិយាចូលថ្វាយបង្គំគាល់ព្រះមានព្រះភិក្ខុជាម្ចាស់ហើយ
ចាត់ចែងថ្វាយនំអង្បែនិងទឹកតាកេណោទុក្រោយពីព្រះមានព្រះភិក្ខុនិងភិក្ខុទាំងឡាយធ្វើភត្តកិច្ចស្រេចហើយអ្នកទាំងពីរនាក់បានបរិភោគនំនំក៏មិនទាន់អស់ទោះបីនំចែកចាយដល់ពួកអ្នកស៊ីដែលនំក៏នៅសល់ដូចដើមទើបក្រាបទូលព្រះមានព្រះភិក្ខុថាបបិទ្ធព្រះអង្គដល់ចម្រើននំនោះនៅសល់ស្មើនឹងនាំមកមិនអស់ទៅណាឡើយព្រះអង្គព្រះមានព្រះភិក្ខុត្រាស់ថាបើដូច្នោះអ្នកទាំងពីរចូលចាក់នំចោលនៅស៊ុមទ្វារវត្តចិត្តពុនចុះអ្នកទាំងពីរបានធ្វើតាមព្រះពុទ្ធតម្រាស់នោះទើបទីនោះកើតជាញោកនំអំបែងឡើងរហូតមានឈ្មោះមកដល់សព្វថ្ងៃនេះគេហៅញោកនំអំបែងស្វាមីភរិយាបានចូលបង្គំគាល់ព្រះមានព្រះភិក្ខុជាម្ចាស់ព្រះអង្គធ្វើអនុមោទនាក្នុងការជាប់អនុមោទនាអ្នកទាំងពីរបានសម្រេចសោតាបតិផលបានជាព្រះអរិយបុគ្គលថ្នាក់ដំបូងក្នុងព្រះពុទ្ធសាសនាហើយថ្វាយបង្គំលាត្រឡប់ឡើងទៅតាមចិត្តដែលខ្លួនមកចាប់តាំងពីនោះមកមច្ឆរិយៈកោសិយៈសិទ្ធិបានបរិច្ចាគទ្រព្យចំនួន80កោដបូជាក្នុងព្រះពុទ្ធសាសនាក្នុងវេលារសៀលថ្ងៃមួយភិក្ខុទាំងឡាយប្រជុំគ្នាក្នុងធម្មសភាសរសើរព្រះមហាមុគ្គលានទេអ្នកមានអាយុទាំងឡាយអ្នកទាំងឡាយចូលមើលអានុភាពរបស់ព្រះមហាមុគ្គលានលោកធ្វើមិនអោយផ្ទាំងផ្ទុបសទ្ធាមិនអោយបាត់បង់ទ្រព្យសម្បត្តិទូនមានសិទ្ធិដែលមានសេចក្តីកំណាញ់តែមួយស្របក់ធ្វើអោយអស់ភ្យុះកំណាញ់អោយកាន់នំនាំមកវត្តចិត្តពុនមហាវិហារដាក់ទុកចំពោះព្រះភ័ក្រព្រះបរមសាស្តាអោយតាំងនៅក្នុងសោតាបតិផលគួរអស្ចារ្យណាស់ព្រះធរៈមានអានុភាពច្រើនពិតព្រះមានព្រះភិយទ្រង់ស្ដាប់ពាក្យពេចន៍សន្ទនារបស់ភិក្ខុទាំងឡាយដោយទឹកប្រសោតស្ដេចយើងមកប្រាស់សួរថាពួកអ្នកអង្គុយសន្ទនារឿងអ្វីកាលទ្រង់ស្ដាប់ពាក្យក្រាបទូលរបស់ភិក្ខុទាំងឡាយហើយទើបត្រាស់សរសើរព្រះមហាមុគ្គលានទេថាមនាលភិក្ខុទាំងឡាយធម្មតាភិក្ខុអ្នកទូនមានត្រកូលមិនខ្ទាំងខ្ទប់សទ្ធាមិនឲ្យខូចទ្រព្យមិនឲ្យត្រកូលជោគជាំមិនបៀតបៀនត្រកូលដូចជាភូមិជាតិចូលទៅយកលំអងអំពីផ្កាឈើការចូលទៅរកត្រកូលនិងការណែនាំឲ្យស្គាល់ព្រះពុទ្ធគុណមោគលានបុណ្យរបស់តថាគតក៏ដូច្នោះហើយត្រាស់ប្រគាថានេះថាមុននេះក៏បីត្រាច់ទៅក្នុងស្រុកដោយកន្លងមិនធ្វើផ្កាពណ៌និងក្លិនឲ្យជោគជាំកាន់យកតែរសហើយហាទៅដូច្នោះថែមទាំងត្រាស់ប្រកាសគុណរបស់ព្រះមហាមុគ្គលានទេឲ្យក្រៃលែងឡើងទៅទៀតថាមនាលភិក្ខុទាំងឡាយមុគ្គលានទូនមានទិដ្ឋីដែលមានសេចក្តីកំណាញ់ក្នុងពេលឥឡូវនេះប៉ុណ្ណោះក៏ទេសូម្បីក្នុងកាលមុនមុគ្គលានធ្លាប់បានទូនមានគេផងដែរដើម្បីឲ្យដឹងនៅកម្មនិងផលរបស់កម្មយ៉ាងណាយ៉ាងណានៅមានសេចក្តីមួយទៀតដែលគួរឲ្យចាប់អារម្មណ៍ផ្នែកខាងរិទ្ធានុភាពរបស់ព្រះមហាមុគ្គលានទេដោយមានប្រកាសក្នុងរឿងយមកបរិហាអត្ថកថាគម្ពីរធម្មបទនៃពុទ្ធវៈដែលជាពាក្យពេចន៍រៀបរាប់ដល់សមត្ថភាពរបស់ព្រះថេរៈដោយជាពាក្យពិតមិនមែនជាការអួតអាងព្រោះព្រះអរហន្តនោះលោកនិយាយពាក្យពិតជានិច្ចនិយាយពាក្យណាគឺពាក្យនោះប្រកាសគឺត្រឹមត្រូវមិនដោយពុទ្ធជនគឺមនុស្សដែលនៅមានកិលេសក្រាស់ច្រើនតែនិយាយត្រឡប់ត្រលិនអួតអាងនិយាយច្រើនត្រគួរបោះបោកមិនសមនឹងកលតិសៈលក្ខក្នុងគ្រាដែលព្រះមហាមុគ្គលានទេលោកបានពោលក្នុងគ្រានោះជាការពោលនឹងព្រះពុទ្ធបច្ឆា
ដោយលោកសូមសម្ដែងយមកៈបដិហាជំនួសព្រះមានព្រះភិក្ខុជាម្ចាស់ផ្ចាញ់ពួកនិគ្រុនតែព្រះពុទ្ធអង្គទ្រង់មិនអនុញ្ញាតនិងត្រាស់ថាជានីតិរបស់តថាគតមិនមែនជារបស់អ្នកហើយក៏ត្រាស់សួរវិធីនៃការសម្ដែងបដិហានិងព្រះធរៈថាអ្នកនឹងធ្វើយ៉ាងណាព្រះធរៈក្រាបទូលថាខ្ញុំព្រះអង្គនឹងដាក់ភ្នំសនេរុក្នុងចន្លោះថ្មិញហើយទំពាស៊ីភ្នំនោះដូចជាក្របស្ពៃព្រះមានព្រះភិក្ខុអ្នកនឹងធ្វើយ៉ាងណាទៅទៀតព្រះមហាមោគ្គលានខ្ញុំព្រះអង្គនឹងមូផែនដីធំនេះដូចជាមូកន្ទេលផែងហើយដាក់ក្នុងចន្លោះម្រាមដៃព្រះដ៏មានព្រះភិក្ខុមោគ្គលានអ្នកនឹងធ្វើយ៉ាងណាទៀតព្រះមហាមោគ្គលានខ្ញុំព្រះអង្គនឹងត្រឡប់ផែនដីធំឲ្យដូចជាឈើបង្វិលភាជាអ្នកដីរបស់ជាងឆ្នាំងហើយឲ្យមហាជនទំពាស៊ីឲ្យជារូបផែនដីព្រះដ៏មានព្រះភិក្ខុអ្នកនឹងធ្វើអ្វីទៀតទៅមោគ្គលានព្រះមហាមោគ្គលានខ្ញុំព្រះអង្គនឹងធ្វើផែនដីទុកក្នុងដៃឆ្វេងពួកសត្វទាំងអស់ក្នុងទ្វីបដតេដោយដៃខាងស្ដាំព្រះមានព្រះភិក្ខុអ្នកនឹងធ្វើអ្វីទៀតទៅព្រះមហាមោគ្គលានខ្ញុំព្រះអង្គនឹងធ្វើភ្នំសេនេរុឲ្យជាដងឆាត់ធំលើកផែនដីធំឡើងដាក់ខាងលើភ្នំសេនេរុនោះយកដៃមកខាងកាន់ដូចជាភិក្ខុកាន់ឆាត់ហើយដើរចង្ក្រមទៅក្នុងអាកាសព្រះមានព្រះភិក្ខុត្រាស់ថាមនាលមោគ្គលានតថាគតជ្រាបអនុភាពរបស់អ្នកហើយនឹងមួយវគ្គទៀតនៃរឿងយមកៈបរិហារក៏មានដូចគ្នាព្រះមហាមោគ្គលានទេបានសម្ដែងសមត្ថភាពហោះឡើងទៅលើឋានសួគ៌ជាន់តោតឹងដើម្បីចូលបង្គំគាល់ក្រាបទូលសួរព្រះមានព្រះភិក្ខុពលគឺក្រោយព្រះមានព្រះភិក្ខុទ្រង់សម្ដែងយមកៈបរិហារឈ្នះពួករីគ្រុនស្រែកហើយបានយាងឡើងទៅចាំវស្សាក្នុងស្ថានសួគ៌តោតឹងដើម្បីប្រោសព្រះពុទ្ធមេត្តាលុះសល់ពេល7ថ្ងៃទៀតនឹងដល់ថ្ងៃមហាបវារណាគឺថ្ងៃចេញវស្សាប្រជាជនដែលរងចាំគាល់ដំណើរយាងត្រឡប់មករបស់ព្រះមានព្រះភិក្ខុនៅក្នុងស្ថានទីប្រមាណជា16យោជនាំគ្នាទៅរកព្រះមោគ្គលានទេក្រាបទូលសួរថាលោកម្ចាស់នេះក៏ជាថ្ងៃជិតចេញព្រះវស្សាហើយពួកខ្ញុំគួរនឹងជៀសថ្ងៃយាងចុះរបស់ព្រះមានព្រះភិក្ខុព្រោះថាខ្ញុំទាំងឡាយបើមិនបានឃើញព្រះមានព្រះភិក្ខុហើយនឹងមិនព្រមទៅជាដាច់ខាតព្រះមោគ្គលានទេស្ដាប់ពាក្យពេចន៍ប្រជាជនទាំងនោះហើយក៏ទទួលថាល្អហើយអាត្មានឹងជួយចាត់ចែងរឿងនេះឲ្យហើយលោកមួយចុះក្នុងផែនដីត្រង់នោះឯងអធិដ្ឋានថាសូមពុទ្ធបរិស័ទចូលឃើញយើងដែលទៅដល់ជើងភ្នំសនេរុហើយឡើងទៅដល់លំដាប់រូបរបស់ព្រះធរៈប្រកាសខណៈដែលឡើងទៅកណ្ដាលភ្នំសេនេរុប្រៀបដោយអំបោះកំពូលលឿងដែលគេដោតក្រងទុកក្នុងកែវមណីដូច្នោះមហាជនអាចមើលឃើញលោកឡើងទៅហើយមួយយោជពីរយោជជាដើមសូម្បីព្រះធរៈឡើងទៅថ្វាយបង្គំព្រះយុគលបាទរបស់ព្រះបរមសាស្តាដូចជាទូលទុកដោយសេរសាព្រមនឹងការក្រាបទូលថាបបពិតព្រះអង្គដ៏ចម្រើនបរិស័ទមានបំណងនឹងគាល់ព្រះអង្គមុននឹងត្រឡប់ទៅវិញព្រះអង្គស្ដេចចុះចាកឋានតោតឹងពេលណានិងក្នុងទីណាព្រះមានព្រះភិក្ខុត្រាស់សួរថាមនាលមោគ្គលានសារិបុត្របងប្រុសអ្នកនៅទីណា
ព្រះមហាមុគលានទេត្រាប់ទូលថាលោកចាំវសានៅនគរសង្កសៈព្រះអង្គព្រះមានព្រះភិយត្រាស់ថាមនាលមុគលានរត់តាំងពីថ្ងៃនេះទៅ7ថ្ងៃទៀតតថាគតនឹងចុះត្រង់ទ្វារនគរសង្កសៈក្នុងថ្ងៃមហាបវារណាអ្នកដែលប្រាថ្នានឹងជួបតថាគតចូលទៅទីនោះចុះក្នុងចន្លោះនគរសាវត្ថីដល់នគរសង្កសៈមានចម្ងាយផ្លូវប្រមាណ30យោជន៍ក្នុងចម្ងាយផ្លូវប៉ុណ្ណោះនរណាណាមិនចាំបាច់ត្រៀមស្បៀងអ្នកក៏បីប្រាប់ដល់មនុស្សទាំងនោះថាអ្នកទាំងឡាយចូលរក្សាឧបោសថដោយពេលទៅកាន់វិហារដែលនៅជិតដើម្បីស្ដាប់ធម៌ចុះព្រះមហាមុគលានទេក្រាបទូលថាល្អហើយព្រះអង្គហើយក្រាបថ្វាយបង្គំលាត្រឡប់ចុះមកប្រាប់ដំណឹងដល់មហាជនដែលរងចាំស្ដាប់ដំណឹងតាមដែលព្រះពុទ្ធតម្រាស់ត្រាស់ទុកគ្រប់ប្រការសេចក្តីបំណងដែលនឹងសម្ដែងឥតរិនរបស់ព្រះមហាមុគលានទេដោយលោកបានក្រាបទូលចំពោះព្រះមានព្រះភិយគ្រាដែលប្រថាប់គង់ក្នុងដែនវេរញ្ញាព្រោះហេតុការទុរភិក្ខ័យគឺការអត់ឃ្លានក្នុងស្រុកទាំងប្រជាជននិងភិក្ខុត្រូវប្រសពនឹងការអត់ឃ្លានលោកបំណងនឹងជួយអនុគ្រោះក្នុងរឿងនេះដោយមានចារតុក្នុងបាលីគម្ពីរមហាវិភាំងនៃវេរញ្ញាកានបញ្ជាក់ថាព្រះមហាមុគលានទេបានចូលទៅគាល់ព្រះមានព្រះភិយថ្វាយបង្គំហើយអង្គុយក្នុងទីដ៏សមគួរមួយនឹងក្រាបទូលថាបបិទ្ធប្រងដល់ចម្រើនឥឡូវនេះដែនវេរញ្ញាមានអាហារតិចប្រជាជនអត់អាហាររោគចិញ្ចឹមជីវិតបានដល់លំបាកមនុស្សដែលក្រខ្សត់ក៏រមែងស្លាប់ជាច្រើនត្រូវចិញ្ចឹមជីវិតដោយការចាប់ស្លាកក្នុងការបែងចែកនៅអាហារភិក្ខុសង្ឃនឹងតាំងជីវិតរស់នៅដោយការត្រាច់បណ្ឌបានក៏ធ្វើបានកម្រតែដីខាងក្រោមនៃផ្ទៃផែនដីធំនេះបរិបូរដោយរសជាតិដូចជាទឹកឃ្មុំដែលមានមេដូច្នោះសូមប្រទានឱកាសខ្ញុំព្រះអង្គនឹងត្រឡប់ផែនដីឲ្យភិក្ខុទាំងឡាយបានឆាន់រសជាតិផែនដីព្រះអង្គព្រះមានព្រះភិយត្រាស់សួរថាមុគលានពួកសត្វដែលអាស្រ័យនៅលើផែនដីមានច្រើនអ្នកនឹងធ្វើដូចម្តេចដល់សត្វទាំងនោះមុគលានទេខ្ញុំព្រះអង្គនឹងនិមិត្តបាតដៃឲ្យធំហើយដាក់សត្វទាំងឡាយឲ្យនៅលើបាតដៃម្ខាងហើយខ្ញុំព្រះអង្គត្រឡប់ផែនដីដោយបាតដៃម្ខាងទៀតព្រះអង្គព្រះមានព្រះភិយទ្រង់ស្ដាប់ពាក្យពេចន៍របស់ព្រះធិរៈហើយទើបត្រាស់ហៅថាកុំឡើយមុគលានអ្នកកុំពេញចិត្តការត្រឡប់ផែនដីឡើយឥឡូវនេះសត្វទាំងឡាយនឹងយល់ខុសព្រះមហាមុគលានទេស្ដាប់ព្រះពុទ្ធតម្រាស់ហាមយ៉ាងនេះទើបក្រោកទូលរឿងថ្មីមួយទៀតថាបើដូច្នោះសូមឲ្យភិក្ខុទាំងអស់ទៅបណ្ឌបាតនៅព្រះដងគ្រុឌទ្វីបចុះព្រះអង្គមនាលមុគលានអ្នកនឹងធ្វើដូចម្តេចភិក្ខុទាំងឡាយដែលមិនមានរិទ្ធព្រះមុគលានក្រាបទូលថាខ្ញុំព្រះអង្គនឹងធ្វើឲ្យភិក្ខុទាំងអស់ទៅបានព្រះអង្គព្រះមានព្រះភិយត្រាស់ហាមទៀតកុំឡើយមុគលានកុំពេញចិត្តឲ្យភិក្ខុសង្ឃទាំងអស់ទៅបណ្ឌបាតនៅព្រះដងគ្រុឌទ្វីបឡើយវិធីបដិបត្តិខ្លួនរបស់ព្រះធិរៈដែលធ្វើចំពោះចៅព្រះមុគលានទេក៏បានធ្វើទុកជាទួយ៉ាងដូចមានរឿងប្រកាសនៅក្នុងអត្ថកថាជាដកដែលអធិប្បាយសេចក្តីបាលីពោជិមន្ជាដកក្នុងគម្ពីរខតិកនិកាយមហានិបាតជាដកបញ្ជាក់ថាកាលព្រះមហាមុគលានទេនៅក្នុងកុដិដែលតាំងនៅក្នុងព្រៃមួយនឹងបានអាស្រ័យក្រុងរាជគ្រឹះជាទីគោចរសម្រាប់ភិក្ខាចារ្យគ
ឺត្រាច់បណ្ឌបានថ្ងៃមួយមានចៅម្នាក់ឡើងទៅលួចនៅក្នុងផ្ទះមួយខ្នងដែលតាំងនៅជិតទ្វារនគរហើយគេចទៅក្នុងបរិវេណកុដិទីអាស្រ័យរបស់ព្រះថេរៈហើយចៅលបចូលទៅដេកលាក់ខ្លួននៅមុខបណ្ណសាលាដោយគិតឃើញថាល្មមនឹងគ្រប់គ្រងខ្លួនឲ្យផុតភ័យចាកការចាប់ចងក្នុងទីនោះបានគ្រានោះព្រះមហាមុគលានធិជ្រាបថាចៅគេចចូលមកលាក់ខ្លួននៅក្នុងទីនោះទើបមានសេចក្តីរង្គាសខ្លាចការតែកលន្ទានិងការយល់ខុសរបស់មនុស្សដែលមិនដឹងអាចនិយាយឲ្យកើតសេចក្តីវិទាដល់ខ្លួនលោកនិងព្រះពុទ្ធសាសនាបានទើបលោកនិយាយអង្វរឲ្យចៅគេចចេញទៅចាកពីទីនោះតែចៅមិនបានជំទាស់អ្វីបានគេចចេញចាកមុខបណ្ណសាលាទៅសំបីតែចៅគេចចេញទៅហើយក៏ដោយតែចៅបានបន្សល់ទុកនៅដានទាំងឡាយក្នុងទីផ្សេងផ្សេងមនុស្សទាំងឡាយនាំគ្នាកាន់គប់ភ្លើងចេញស្កាត់តាមដានទៅរហូតទៅដល់មុខបណ្ណសាលារបស់ព្រះថេរៈហើយឃើញទីដើរទៅមកនិងទីអង្គុយដេករបស់ចៅទើបនាំគ្នាចូលទៅឆែករកមើលកាលមិនជួបចៅទើបនាំគ្នាត្រឡប់ទៅវិញព្រឹកព្រហៀមឡើងក្រោយពេលព្រះមហាមុគលានធិត្រឡប់ពីបិណ្ឌបាតហើយទើបចូលទៅគាល់ព្រះមានព្រះភិក្ខុក្នុងវត្តវេលវ័នក្រាបទូលរឿងនោះឲ្យទ្រង់ជ្រាបព្រះមានព្រះភិក្ខុត្រាស់ទទួលការដែលធ្វើសំហេតុផលនោះថាមនាលមុគលានមិនមែនតែអ្នកប៉ុណ្ណោះដែលរង្គាសវត្ថុដែលគួររង្គាសទោះបីបណ្ឌិតក្នុងកាលមុនក៏ធ្លាប់រង្គាសមកហើយដូចគ្នាម្យ៉ាងវិញទៀតបណ្ឌិតក្នុងអតីតកាលនោះគឺព្រះមានព្រះភិក្ខុជាតិមួយបានកើតជាទេវតានៅត្រង់ដើមស្ដៅមានសេចក្តីរង្គាសចោលដែលលួចយកវត្ថុមកចោលត្រង់ដើមស្ដៅនោះក្រែងពួករាជបុរសចាប់ចោលបានហើយនឹងមកកាត់យកមេស្ដៅទៅធ្វើជាលំពែងដោតចោលនេះជាឧទាហរណ៍ដែលបានកើតឡើងមកហើយព្រះមហាមុគលានធិមិនមែនលោកពូកែចំពោះតែសម្ដែងរិទ្ធប៉ុណ្ណោះទេផ្នែកខាងការសម្ដែងធម៌របស់លោកក៏មិនអន់ជាងព្រះថេរៈដទៃឡើយដូចជាអនុមានសូត្រក្នុងបាលីគម្ពីរមជ្ឈិមនិកាយមូលបណ្ណាសកៈបញ្ជាក់ថាសម័យមួយព្រះមហាមុគលានធិគង់នៅភេសកលាវ័នអុតសៀនយទីអអភ័យដំរឹកនៅជិតនគរសុងសុមាគិរីដែនភគៈលោកបានសម្ដែងធម៌ដល់ភិក្ខុទាំងឡាយល្មមនឹងកំណត់បានជាគោលគោលដូចតទៅនេះ1លោកពោលដល់ភិក្ខុអ្នកបវារណាខ្លួនឲ្យភិក្ខុទាំងឡាយព្រៀនប្រដៅដាស់តឿនបានតែភិក្ខុអ្នកបវារណាជាមនុស្សប្រដៅក្រជាអ្នកមិនអត់ធន់មិនព្រមទទួលស្គាល់ពាក្យព្រៀនប្រដៅទើបមិនមានមិត្តសកព្រហ្មចារីទាំងឡាយព្រៀនប្រដៅដាស់តឿនឬស្និទ្ធស្នាលជាមួយហើយលោកសម្ដែងធម៌ដែលធ្វើឲ្យជាអ្នកប្រដៅក្រ16ខមានការប្រាថ្នាលាមកជាដើមនិងមានការប្រកាន់ការយល់ឃើញរបស់ខ្លួនជាចុងបំផុត2លោកសម្ដែងដល់ភិក្ខុអ្នកមិនបវារណាខ្លួនឲ្យភិក្ខុទាំងឡាយប្រដៅដាស់តឿនតែភិក្ខុអ្នកមិនបវារណាខ្លួនជាអ្នកប្រដៅងាយជាអ្នកអត់ធន់ជាអ្នកត្រេកអរទទួលស្ដាប់ពាក្យណែនាំទើបមានមិត្តសកព្រហ្មចារីទាំងឡាយពោលដាស់តឿនឬស្និទ្ធស្នាលជាមួយហើយលោកសម្ដែងធម៌ដែលធ្វើឲ្យជាអ្នកប្រដៅងារ16យ៉ាងដែលជាផ្នែកផ្ទុយជាមួយនឹងធម៌ដែលធ្វើឲ្យជាអ្នកប្រដៅក្រនោះ3លោកទូលមានភិក្ខុទាំងឡាយឲ្យអនុមានខ្លួនដោយខ្លួនឯងថា
បើប្រកបដោយអំពើអាក្រក់មានសេចក្តីប្រាថ្នាលើមួយជាដើមនិងប្រកាន់មាំនៅការយល់ឃើញរបស់ខ្លួនជាធំក៏គង់មិនជាទីពេញចិត្តរបស់អ្នកដទៃទើបគួរតាំងចិត្តទុកដែលមិនមានសេចក្តីប្រាថ្នាលើមុខមួយមិនលើកដំកើងខ្លួនបន្តបង្អាក់អ្នកដទៃមួយមិនក្រោតមួយមិនចងសេចក្តីក្រោតទុកមួយមិនខ្លាំងថ្នាក់ព្រោះសេចក្តីក្រោតមួយមិនពោលវាចាសំដែងសេចក្តីក្រោតមួយមិនទាស់ទែងនឹងអ្នកដែលជំទាស់មួយមិនរកគួនអ្នកដែលជំទាស់មួយមិនលើកទោសអ្នកដែលជំទាស់មួយមិននិយាយកិច្ចជៀសត្រឡប់ត្រឡិនមួយមិនធ្វើអ្នកជំទាស់ឲ្យមិនសប្បាយចិត្តក្នុងការប្រព្រឹត្តរបស់ខ្លួនមួយមិនលុបបំបាត់គុណនិងមិនវិរឹកស្មារតីមួយមិនច្រណែននិងមិនកំណាញ់មួយមិនអួតអាងនិងមិនមានមារយាទមួយមិនរឹងត្អឹងនិងមិនមើលងាយអ្នកដទៃមួយមិនប្រកាន់មាំការយល់របស់ខ្លួនជាធំមួយរួមជា16យ៉ាងដូចគ្នា4លោកទូនមានវិខុទាំងឡាយឲ្យពិចារណាដោយខ្លួនឯងថាបាបអកុសលទាំងឡាយខ្លួននៅលះមិនបាននៅមាននៅក្នុងខ្លួនទើបគួរព្យាយាមលះឲ្យបានតែបើឃើញថាបាបអកុសលទាំងឡាយខ្លួនលះបានហើយក៏គួរនៅដោយបេតិបាមជ្ជៈគួរសិក្សាកុសលធម៌ជានិច្ចឲ្យវិខុធ្វើដោយស្ត្រីឬបរិះនៅកំឡោះក្រមុំពេញចិត្តតតែងរាងកាយឆ្លោះមើលមុខរបស់ខ្លួនក្នុងកញ្ចក់ឬក្នុងថាសទឹកថ្លាមើលឃើញផង់ទូលីឬស្នាមអាចរុយលើមុខរបស់ខ្លួនហើយព្យាយាមកម្ចាត់ចេញបើឃើញថាมันមានផង់ទូលីឬស្នាមអាចរុយក៏នឹកសប្បាយចិត្តថាមុខរបស់យើងស្អាតពិតហើយភិក្ខុទាំងឡាយមានសេចក្តីត្រេកអររីករាយក្នុងភាសិតរបស់ព្រះមហាមុគលានទេការដឹងការជំនាញសមត្ថភាពសេចក្តីល្អលេចធ្លោនិងការតាំងចិត្តមមរបស់ព្រះមហាមុគលានទេដែលឧទ្ទិសខ្លួនបំពេញសាធារណប្រយោជន៍ទុកជាច្រើនតែក៏នៅត្រូវពួកដេរថីជាអ្នកបួសអាក្រាតចិត្តមាគិតប្រទូសរាយបំផ្លិចបំផ្លាញលោកដោយមិនខ្លាចបាបដូចមានរឿងដំណាលទុកក្នុងអត្ថកថាជាដកដែលអធិប្បាយបាលីសារភាំងជាដកក្នុងគម្ពីរខុទ្ទកនិកាយមហានិបាតជាដកនឹងក្នុងអត្ថកថាគម្ពីរព្រះធម្មបទនៃទណ្ឌវៈក្នុងរឿងព្រះមហាមុគលានទេបញ្ជាក់ថាព្រះមានព្រះភិយទ្រង់គង់នៅក្នុងវត្តវេលវ័នក្រុងរាជគ្រឹះក្នុងគ្រានោះព្រះមហាមុគលានទេបានទៅស្នាក់នៅកាលសិលាឯភ្នំអេសេគិលិតាមប្រក្រតីហើយព្រះធិរៈបានចារឹកឡើងទៅក្នុងទេវលោកខ្លះនិងចារឹកទៅក្នុងឧសតៈនរុខ្លះដោយកម្លាំងឫទ្ធិរបស់លោកកាលលោកចារឹកឡើងទៅក្នុងទេវលោកមានឱកាសបានទៅឃើញសប្បុរសទាំងឡាយដែលធ្លាប់រាប់អានព្រះពុទ្ធសាសនាមានសេចក្តីសុខសប្បាយក្នុងទេវលោកនោះនោះនិងក្នុងពេលដែលចុះទៅក្នុងឧសតៈនរុក៏បានទៅឃើញពួកដេរថីនឹងបុគ្គលដែលធ្លាប់ធ្វើបាបទុកកាលនៅជាមនុស្សកំពុងរងទុក្ខទរណកម្មក្នុងឧសតៈនរុនោះហើយនាំមកប្រាប់ដល់មនុស្សទាំងឡាយឲ្យជ្រាបថាឧបាសកឧបាសិកាម្នាក់នោះបានទៅកើតក្នុងទេវលោកជាន់នោះនោះបានសោយទិព្វសម្បត្តិយ៉ាងនោះយ៉ាងនោះចំណែកពួកដែលរាប់អានដេរថីនិងអ្នកធ្វើអំពើអាក្រក់ម្នាក់នោះម្នាក់នោះធ្លាក់ទៅក្នុងរណ្ដៅនរុនោះនោះនឹងបានទទួលទុក្ខវេទនាយ៉ាងនោះយ៉ាងនោះការមនុស្សទាំងឡាយបានជ្រាបរឿងរ៉ាវដូច្នេះ
រឿងរតែសទ្ធាជ្រះថ្លាគឺអាការៈមានជំនឿនិងជ្រះថ្លាក្នុងព្រះពុទ្ធសាសនាជាច្រើនក្រៃលែងឡើងហើយនាំគ្នាគេចចេញចាក់លទ្ធិដេរថីព្រះពុទ្ធសាសនារតែចម្រើនក្រៃលែងឡើងទៅជាលំដាប់ចំណែកលទ្ធិដេរថីគឺអ្នកបួសអាក្រាតក៏ត្រឡប់ទៅជាសាបសូន្យទៅគ្រប់ពេលពួកដេរថីមានការច្រណែននឹងព្រះពុទ្ធសាសនាបានប្រជុំប្រឹក្សាគ្នាថាអ្នកទាំងឡាយមាននរណាដឹងទេថាហេតុអ្វីបានជាលៀបសក្ការៈកើតឡើងយ៉ាងច្រើនសន្ធឹកដល់ព្រះសមណគោតមដេរថីពួកខ្លះពោលថាពួកខ្ញុំមិនដឹងបានសួរពួកដតេថាពួកលោកអាចជ្រាបហេតុផលក្នុងរឿងនេះបានឬទេពួកដេរថីដែលដឹងរឿងនេះប្រាប់ថាពួកខ្ញុំដឹងលៀបសក្ការៈដែលកើតឡើងច្រើននោះព្រោះអាស្រ័យព្រះមហាមុគលានទេបានឡើងទៅទេវលោកដេញសួរនៅកុសលកម្មដែលទេវតាទាំងឡាយធ្វើហើយនាំត្រឡប់ចុះមកប្រាប់ពួកមនុស្សថាពួកទេវតាធ្វើកុសលកម្មឈ្មោះនេះហើយបានទិព្វសម្បត្តិយ៉ាងនោះនឹងលោកចុះទៅក្នុងនរកសួររឿងអកុសលកម្មផ្សេងៗរបស់ពួកសត្វនរកហើយនាំត្រឡប់ឡើងមកប្រាប់ដល់ពួកមនុស្សថាសត្វនរកធ្វើបាបយ៉ាងនេះយ៉ាងនេះរមែងបានទទួលទុក្ខនិងទារុណកម្មយ៉ាងនេះកាលពួកមនុស្សបានស្ដាប់ពាក្យប្រាប់អំពីព្រះធរៈនោះហើយក៏នាំលៀបសក្ការៈជាច្រើនទៅប្រគេនបើពួកយើងអាចសម្លាប់ព្រះធរៈនោះបានលៀបនឹងសក្ការៈទាំងនោះនឹងត្រូវមកកើតជាមួយពួកយើងវិញជាពិតពួកដេរថីទាំងនោះបានព្រមព្រៀងគ្នាយកឧបាយដែលពួកដេរថីណែនាំនោះថាបានការនឹងមានការយល់ព្រមជាឯកច្ឆន្ទថាពួកយើងនឹងរកវិធីយ៉ាងណាមួយសម្រាប់ព្រះធរៈឲ្យបានកាលមានការគិតឃើញព្រមព្រៀងគ្នាហើយទើបពួកដេរថីបបួលពួកឧបថារបស់ខ្លួនដើម្បីរកប្រាក់យកទៅជួលពួកចៅប្រាក់ដែលបានមកពីការណែនាំឧបថាប្រមាណជា1000កហបណៈហើយឲ្យទៅតាមពួកចៅអ្នកដែលស៊ីឈ្នួលសម្រាប់មនុស្សមកនឹងយល់ព្រមថាជួលដោយប្រាក់1000កហបណៈនោះព្រមទាំងបញ្ជាថាពួកលោកចូលទៅសម្លាប់ព្រះមហាមុគលានធេក្នុងខណៈនេះលោកស្នាក់អាស្រ័យនៅតំបន់កាលៈសិលាក្នុងដែនមគធៈពួកចៅឃើញប្រាក់ច្រើនដូច្នោះក៏បាក់ភ្នែកស្រវាយកព្រោះសេចក្តីលោភក្នុងទ្រព្យទទួលព្រមដោយមនុស្សខ្លាចបាបកម្មថានឹងជាអនន្តរយកម្មឬមហន្តកម្មអ្វីឡើយមានតែតាំងចិត្តថាពួកយើងនឹងសម្លាប់ព្រះធរៈឲ្យបានពួកគេទទួលប្រាក់ឈ្នួលអំពីពួកដេរថីហើយនាំគ្នាទៅហុំព័ទ្ធទីនៅរបស់ព្រះមហាមុគលានទេព្រះមហាមុគលានទេលុះជ្រាបថាខ្លួនត្រូវពួកចៅមកឡងព័ទ្ធកូនទៅហើយទើបគេចេញទៅតាមប្រហោងកូនសោដោយអនុភាពរបស់រិទ្ធក្នុងថ្ងៃនោះពួកចៅក៏ផុតឱកាសរកព្រះមហាមុគលានទេមិនឃើញលុះព្រឹកឡើងទើបនាំគ្នាទៅហុំព័ទ្ធកត់ព្រះធរៈទៀតព្រះមហាមុគលានទេឃើញពួកចៅមកដូច្នោះទើបប្រើអតិរិទ្ធទំលាយហោជាងហោះទៅឯដល់អាកាសគេយកឬខ្លួនទៅពួកចៅបានព្យាយាមនឹងសម្លាប់ព្រះធរៈរហូតកន្លងទៅប្រមាណជា2ទៅ3ខែនៅតែចាប់ព្រះធរៈមិនបានធ្វើឲ្យមានការឈឺចាប់ដល់ពួកដេរថីអ្នកបួសអាក្រាតយ៉ាងក្រៃលែង
លោកមកដល់ខែទី3ព្រះមហាមោគ្គលានទេពិចារណាហេតុផលរបស់កម្មហើយធ្វើឲ្យលោកជ្រាបដល់ភាវៈនៃបាបកម្មដែលខ្លួនធ្លាប់ធ្វើទុកទើបមិនគេចទៅណាដើម្បីប្រឈមមុខនឹងកម្មអាក្រក់របស់ខ្លួនព្រោះដូច្នោះទើបពួកចៅចាប់ព្រះធរៈបានយ៉ាងងាយស្រួលកាលចាប់បានក៏នាំគ្នាទះតបរហូតឆ្អឹងទាំងឡាយរបស់ព្រះធរៈបែកខ្ទេចទៅជាចំណិតតូចតូចប្រមាណប៉ុនក្របអង្គរពួកចៅយល់ថាព្រះធរៈធ្វើមរណកាលហើយទើបបានសែងយកលោកទៅចោលក្នុងគុម្ពព្រៃមួយហើយក៏គេចទៅព្រះមហាមោគ្គលានទេបានទទួលការឈឺចាប់យ៉ាងក្រៃលែងតែលោកសង្រួមចិត្តគិតពិចារណាថាយើងគួរទៅគាល់ព្រះមានប្រភិជាមុនសិនហើយនឹងបរិណពានក្នុងកាលជាខាងក្រោយលោកគិតហើយលោកបានប្រមូលអត្តភាពដោយកម្លាំងនៃរិទ្ធធ្វើឲ្យរាងកាយមាំទាំល្អហើយប្រើរិទ្ធហោះទៅកាន់សំណាក់ព្រះមានព្រះភិយនោះលោកទៅដល់ទីប្រថាប់ហើយទើបថ្វាយបង្គំព្រះមានព្រះភិយហើយក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គសូមក្រាបថ្វាយបង្គំទូលាបរិណពានព្រះមានព្រះភិយត្រាស់សួរថាអ្នកនឹងបរិណពានឬមុគលានព្រះមហាមុគលានខ្ញុំព្រះអង្គនឹងបរិណពានព្រះអង្គព្រះមានព្រះភិយអ្នកនឹងបរិណពានក្នុងទីណាព្រះមហាមុគលានខ្ញុំព្រះអង្គនឹងទៅបរិណពាននៅកាលៈសិលាដែនមគធៈព្រះអង្គកាលព្រះមានព្រះភិយត្រាស់សន្ទនារហូតយល់ព្រះទ័យហើយមានព្រះពុទ្ធតម្រាស់ថាមនាលមុគលានបើដូច្នោះអ្នកចូលសម្ដែងធម៌ដល់តថាគតសិនហើយសឹមទៅព្រោះថាឥឡូវនេះតថាគតនឹងមិនបានជួបសាវកមានសភាពដូចជាអ្នកនេះតទៅទៀតឡើយព្រះមហាមុគលានទេស្ដាប់ព្រះពុទ្ធតម្រាស់នោះហើយក្រាបទូលទទួលថាខ្ញុំព្រះអង្គនឹងធ្វើយ៉ាងនោះព្រះអង្គលោកអោនចុះថ្វាយបង្គំព្រះបរមសាស្តាហើយហោះឡើងទៅក្នុងអ្នកភិកាសម្ដែងរិទ្ធានុភាពផ្សេងផ្សេងដោយព្រះសារីបុត្រសម្ដែងមុនថ្ងៃបរិណិព្វានលោកឡើងទៅសម្ដែងធម៌ស្រេចហើយត្រឡប់ចុះមកក្រាបថ្វាយបង្គំលាព្រះមានព្រះភិយចេញដំណើរឆ្ពោះទៅកាន់តំបន់កាលៈសិលាដែនមគធៈហើយលោកបរិណិព្វានក្នុងទីនោះចំនៅថ្ងៃ15រោចខែកដិកដំណឹងបរិណិព្វានរបស់ព្រះមហាមុគ្គលានទេបានលឺខ្ចរខ្ចាយទៅទូទាំងចម្ពុទ្ធិថាពួកចៅសម្រាប់ព្រះមហាមុគ្គលានទេហើយព្រះបាទអជាសត្រូវទ្រង់ជាដំណឹងការធ្វើអំពើអាក្រក់ថោកទាបរបស់ពួកចៅដូច្នោះទើបទ្រង់តែងតាំងពួកចៅបរោះបញ្ជូនចេញទៅដើម្បីត្រូវការស៊ើបអង្កេតពួកចៅដែលធ្វើឃាតព្រះមហាមុគ្គលានទេឯពួកចៅទាំងនោះក្រោយពីធ្វើឃាតព្រះធរៈហើយក៏នាំគ្នាទៅផឹកសុราអបអរជោគជ័យក្នុងរោងសុราមួយលុបផឹកសុรารហូតស្រវឹងជោគហើយក៏កើតការវិវាទគ្នាឡើងចៅម្នាក់បានវាក្នុងចៅម្នាក់ទៀតរហូតដួលចុះចំណែកចៅដែលត្រូវវាក្នុងដួលចុះនិយាយគំរាមកំហុកឡើងថាអើយអាចៅអាក្រក់ម៉េចក៏ឯងវាក្នុងអញចៅនោះឆ្លើយថាអើយអាចៅថោកទាបឯងជាមនុស្សវាព្រះមហាមុគលានមុនឬចៅម្នាក់ទៀតនិយាយអួតអាងខ្លួនឯងថាឯងមិនដឹងឬថាអញជាមនុស្សវាព្រះមហាមុគលានមុនណាចៅម្នាក់ទៀតបានពោលឡើងដំកើងខ្លួនខ្លះថាឯងមិនដឹងថាព្រះធរៈអញវាទេឬកាលចៅទាំងនោះនាំគ្នាឈ្លោះតបតែងអួតអាងការក្លាហានដ៏អាក្រក់ជួយជាតិរបស់ខ្លួន
របស់ខ្លួនដល់គ្នានឹងគ្នាពួករាជបរោះដើរត្រាច់ធ្វើអង្កេតរកមនុស្សអាក្រក់បានមកលើការជជែកអួតអាងរបស់ពួកចៅស្រវឹងស្រាទាំងនោះតែម្ដងដែលជាហេតុជាភស្តុតាងថាប្រកាសជាមែនហើយទើបនាំគ្នាចាប់ក្រុមចៅទាំងនោះទុកទាំងអស់នាំខ្លួនទៅថ្វាយចំពោះព្រះបាទអជាសត្រូវព្រះរាជាមានព្រះរាជតម្រាស់ឲ្យនាំពួកចៅទាំងនោះចូលគាល់ហើយត្រាស់សួរថាពួកឯងសម្រាប់ព្រះមហាមុគលានធិរឬពួកចៅក្រាបបង្គំទូលទទួលសារភាពថាមែនហើយព្រះអង្គព្រះរាជាត្រាស់សួរតទៅថានរណាប្រើឲ្យពួកឯងសម្រាប់ព្រះធរៈពួកចៅក្រាបបង្គំទូលទៅតាមសេចក្តីពិតថាពួកសមណៈអាក្រាតជាអ្នកជួលឲ្យសម្រាប់ព្រះអង្គព្រះរាជាទ្រង់មានព្រះបរមរាជអង្ការឲ្យចាប់ពួកសមណៈអាក្រាតប្រមាណ500នាក់មកហើយឲ្យកប់ចុះក្នុងរណ្ដៅដ៏ជ្រៅប្រមាណត្រឹមផ្ចិតនៅមុខព្រះរាជវាំងរួមទាំងចៅ500នាក់ឲ្យយកចំបើងកប់ហើយដុតភ្លើងឲ្យឆេះទាំងរួមគ្រាព្រះអង្គទ្រង់ជ្រាបថាភ្លើងឆេះពួកចៅនិងសមណៈអាក្រាតទាំងនោះហើយទើបត្រាស់បញ្ជាឲ្យព្យួរដោយនង្គ័លដៃធ្វើឲ្យពួកនោះដាច់ចេញជាកំណាត់តូចកំណាត់ធំទាំងត្រាស់បញ្ជាឲ្យនាំចៅ4នាក់ទើបប្រើលំពេញដោតទាំងរួមដើម្បីផ្ចាញ់ផ្ចាល់មនុស្សអាក្រក់មិនឲ្យនរណាយកតម្រាប់តាមការបរិណិព្វានរបស់ព្រះមហាមុគលានធិរមានហេតុការនាំឲ្យភិក្ខុទាំងឡាយមានចិត្តសង្ស័យទើបនាំមកជាគោលសន្ទនារបស់ភិក្ខុទាំងឡាយក្នុងធម្មសភាថាគួរឲ្យស្លុតចិត្តណាស់ព្រះមហាមុគលានធិរដល់នៅមរណភាពដោយមិនសមគួរឡើយព្រះមានព្រះភាស្ដេចយាងមកត្រាស់សួរថាមនីលភិក្ខុទាំងឡាយពួកអ្នកប្រជុំសន្ទនាគ្នារឿងអ្វីនឹងកាលភិក្ខុទាំងឡាយក្រាបទូលឲ្យទ្រង់ជ្រាបហើយទើបព្រះអង្គត្រាស់ថាមនីលភិក្ខុទាំងឡាយមុគលានធ្វើមរណភាពមិនសមគួរក្នុងអត្តភាពនេះប៉ុណ្ណេះតែសមគួរនឹងបព្វកម្មដែលមុគលានបានធ្វើទុកក្នុងអតីតជាតិភិក្ខុទាំងឡាយប្រាថ្នានឹងជ្រាបរឿងក្នុងអតីតទើបក្រាបទូលសួរថាបបិទ្ធព្រះមានព្រះភាបុព្វកម្មរបស់ព្រះធរៈនោះមានមកដូចម្តេចដែរព្រះអង្គព្រះមានព្រះភិយត្រាស់សម្ដែងរឿងដោយពុះស្ដាប់ថាក្នុងអតីតកាលមានកុលបុត្រម្នាក់ជាអ្នកក្រុងពារាណសីបានធ្វើកិច្ចការផ្សេងផ្សេងមានដំបាយនិងបបោជាដើមដោយខ្លួនឯងទាំងអស់ដើម្បីបំរើមាតាបិតាដែលមានផ្ទៃខ្វាក់ទាំងពីរនាក់ដោយតាំងចិត្តយ៉ាងល្អលុះកន្លងតមកមេតាបេតាឃើញគេត្រូវធ្វើការងារច្រើនយ៉ាងក៏នឹកអាណិតទើបនិយាយជាមួយគេថាកូនអើយកូនតែម្នាក់ធ្វើការទាំងក្នុងផ្ទះនិងក្នុងព្រៃរមែងបានទទួលនៅសេចក្តីលំបាកយ៉ាងច្រើនពុកម៉ែនិងរកស្រីក្មេងម្នាក់មកឲ្យកូនណាក៏លបុតនោះនិយាយហាមថាលោកឪពុកអ្នកម្ដាយខ្ញុំមិនត្រូវការស្ត្រីទេខ្ញុំនឹងបម្រើលោកទាំងពីរដោយដៃរបស់ខ្ញុំផ្ទាល់ដរាបណាលោកទាំងពីរនៅមានជីវិតរស់នៅមាតាបិតាឃើញកូនប្រុសធ្វើការងារហើយទុកចិត្តមិនបានក៏និយាយអង្វរកូនប្រុសម្ដងហើយម្ដងទៀតដើម្បីឲ្យកូនមានគូជីវិតជួយធ្វើការងារកុលបុត្រមិនចង់ផ្ដាច់បំណងរបស់មាតាបិតាក៏យល់ព្រមតាមចិត្តប្រាថ្នាទើបម្ដាយឪពុកនាំស្រីម្នាក់មកឲ្យជាភរិយាស្រីនោះកាលចូលមកជាកូនប្រសាថ្មីតាំងចិត្តធ្វើនីតិបំរើឪពុកក្មេកម្ដាយក្មេកបានល្អត្រឹមត្រូវតែ2-3ថ្ងៃប៉ុណ្ណោះតែកន្លងមកខាងក្រោយមិនព្រមបំរើទាំងមិនចង់ឃើញអ្នកទាំងពីរនោះទៀតផង
ទៅប្រាប់ដល់ស្វាមីថាខ្ញុំមិនចង់នៅរួមរស់ជាមួយពុកម៉ែរបស់បងទេហើយនាងរកហេតុតិចដៀលផ្សេងផ្សេងតែស្វាមីមិនជឿក្នុងពេលស្វាមីចេញទៅប្រកបការងារក្រៅផ្ទះនាងយកសម្រាមនឹងពពុះបបោចោលប្រតិប្រតាស្មុគស្មាញលុះស្វាមីត្រឡប់មកឃើញហើយក៏សួរថានេះជាអ្វីទើបនាងប្រញាប់ប្រាប់ថានេះជាការធ្វើរបស់មនុស្សចាស់ភ្នែកខ្វាក់ទាំងពីរនេះមនុស្សចាស់ទាំងពីរនេះឯងធ្វើផ្ទះទូទៅឲ្យស្មោកគ្រោងខ្ញុំមិនអាចអត់ទ្រាំនៅជាមួយនឹងមនុស្សទាំងពីរនេះបានទេកាលស្រីនោះរៀបរាប់ត្អូញត្អែមិនចេះចប់មិនចេះហើយក៏របត់នោះជាអ្នកបំពេញបារមីពេញព្រៀបហើយយ៉ាងនោះក៏ដោយធ្វើឲ្យអស់សេចក្តីស្រឡាញ់ម្ដាយឪពុករបស់ខ្លួនបានគេនិយាយជាមួយស្រីនោះថាណាហើយចុះខ្ញុំនឹងដឹងកិច្ចដែលគួរធ្វើដល់អ្នកទាំងពីរថាហើយគេអញ្ជើញឪពុកម្ដាយឲ្យបរិភោគអាហារស្រីហើយនិយាយបបួលថាបបពិតឪពុកនិងម៉ែពួកញាតិក្នុងស្រុកឯណោះប្រាថ្នាការទៅរបស់ពុកម៉ែខ្ញុំនឹងនាំលោកទាំងពីរទៅកាន់ស្រុកនោះហើយគេឲ្យមេដាបេដាឡើងលើយានតូចហើយក៏នាំចេញធ្វើដំណើរទៅនោះទៅដល់កណ្ដាលព្រៃគេនិយាយបញ្ឆោតថាពុកសូមលោកឪពុកកាន់ខ្សែគោទាំងពីរនឹងទៅតាមសញ្ញារបស់ជំនួយព្រោះក្នុងទីនេះមានពួកចៅលាក់ខ្លួនខ្ញុំនឹងចុះដើរទៅថាហើយក៏បញ្ជូនខ្សែឲ្យឪពុកកាន់គេចុះចាក់រទេះទៅកាលគេទៅបានត្រឹមបន្តិចទើបខ្លែងខ្លួនធ្វើជាសំឡេងឲ្យដូចជាពួកចៅលាក់ខ្លួនមេដាបេដាបានឮសំឡេងរបស់គេយល់ថាពួកចៅលាក់ខ្លួនពិតទើបស្រែកប្រាប់ថាកូនអើយពុកនឹងម៉ែចាស់ហើយចូលកូនរក្សាចំពោះខ្លួនកូនឲ្យផុតចាកភយន្តរាយចុះអ្នកទាំងពីរមិនគិតថាកូនរបស់ខ្លួនជាបុរសអាក្រក់សាមញ្ញយ៉ាងនេះទេកូនប្រុសនោះបានធ្វើសំឡេងឲ្យដូចជាពួកចៅហើយវាមេដាបេដាសំបីមេដាបេដាស្រែកយំប្រាប់កូនរបស់ខ្លួនយ៉ាងនោះឲ្យស្លាប់ទៅដោយដៃរបស់ខ្លួនចោលសាកសពឪពុកម្ដាយហើយត្រឡប់ទៅផ្ទះវិញពួកអិនដេរដ្ឋី500នាក់និងចៅ500នាក់បានប្រទូសរាយបុត្ររបស់តថាគតដែលមិនបានប្រទូសរាយតបក៏ដល់នៅសេចក្តីស្លាប់ដែលសមនឹងកម្មអាក្រក់របស់ពួកគេដូចគ្នាព្រោះថាបុគ្គលដែលប្រទូសរាយចំពោះបុគ្គលអ្នកមិនប្រទូសរាយតបរមែងដល់នៅសេចក្តីវិនាសដែលហេតុអបយ៉ាងជាពិតប្រាកដកាលព្រះពុទ្ធអង្គទ្រង់តអនុសិទ្ធគឺសំដែងធម៌ជាប់តសេចក្តីទើបត្រាស់ព្រះគាថាទាំងអស់នេះថាបុគ្គលណាប្រទូសដោយអញ្ញាចំពោះបុគ្គលទាំងឡាយដែលមិនមានអញ្ញាមិនប្រទូសបុគ្គលនោះរមែងដល់នៅហេតុនៃសេចក្តីទុក្ខណាមួយក្នុងហេតុ10យ៉ាងដោយទន់ហន់គឺក៏បីដល់នៅវេទនាដ៏អាក្រក់មួយសេចក្តីវិនាសទ្រពមួយបែកធ្លាយសរីរៈមួយអាពាធជាទំនួនមួយក្រឡក់ចិត្តឆ្កួតមួយរឹតជន់អំពីស្ដេចមួយពោលពាក្យបកាច់ដ៏អាក្រក់មួយអស់ពួកញាតិរលីងមួយពុកផុយភោគសម្បត្តិទាំងឡាយមួយទាំងភ្លើងនឹងឆេះបំផ្លាញនៅផ្ទះរបស់បុគ្គលនោះបុគ្គលមិនមានប្រាជ្ញានោះលូកបែកធ្លាយរាងកាយរមែងទៅកើតក្នុងនរកព្រះមហាមុគលីនទេជាពុទ្ធសាវកដែលសំខាន់មួយរូបក្នុងព្រះពុទ្ធសាសនាផ្នែកមានមហិទ្ធិឫទ្ធិអាចទូនមានសពសត្វអ្នកមានទិដ្ឋិមានអ្នកឲ្យលះខ្ជុះកំណាចបានចាត់ជាគុណវិសេសចំពោះខ្លួនមិនមានទូទៅក្នុងសាវកដតីទើបទទួលការលើកតម្កើងលើសជាងព្រះសាវកទាំងឡាយផ្នែកខាងមេរិតនោះចាត់ជាពុគ្គលិយទឋាន
បើនៅព្រៀបជាធម្មតឋានក៏ឃើញថាព្រះមហាមុគលានទេពមានសមត្ថភាពរកហេតុផលមកបង្ហាញទូនមានបរិស័ទឲ្យដឹងបាបបុណ្យគុណទោសដោយប្រចាក់ច្បាស់ដល់ផ្លូវចិត្តព្រៀបដោយបានឃើញដោយខ្លួនឯងហើយនាំមកប្រាប់អ្នកដទៃដូច្នោះនឹងលោកជាគណាចារ្យទូនមានធម៌វិន័យនៅទិសឧត្តរបន្ទាប់ពីព្រះសារិបុត្តទេពដែលជាគណាចារ្យនៅទិសទក្សិណព្រះមហាមុគលានទេពបរិណិព្វានមុនព្រះមានព្រះភិយតែមានជីវិតរស់នៅរហូតដល់បច្ឆមពុទ្ធិកាលដោយលោកបរិណិព្វានក្នុងថ្ងៃ15រោចខែកដិកក្រោយពីព្រះសារិបុត្តទេពបរិណិព្វានហើយបាន15ថ្ងៃព្រះមានព្រះភិយទ្រង់យាងទៅធ្វើជាបណ្ឌកិច្ចរបស់ព្រះមហាមុគលានទេហើយត្រាស់បង្គាប់ឲ្យរើសអតិធិធមកនិងឲ្យសាងស្ថូបឡើងក្នុងទីជាតិស៊ុំទ្វារវត្តវេលវ័នហើយឲ្យបញ្ចុះអតិធិធរបស់ព្រះថេរៈក្នុងស្ថូបនោះបើគិតតាមជីវប្រវត្តិរបស់ព្រះមហាមុគលានទេចាត់ទុកជាឧទាហរណ៍ដ៏សំខាន់ថាបុគ្គលយើងមិនថានៅក្នុងឋានៈអ្វីមានចំណេះដឹងឬសមត្ថភាពយ៉ាងណាឬមានតេជះហោះហើរដើរលើអាកាសបានឬមានយសក្ដិខ្ពស់ទាបប៉ុណ្ណាក៏ដោយរមែងគេចមិនផុតអំពីផលកម្មអាក្រក់ដែលខ្លួនបានធ្វើហើយគប្បីរលឹកដល់ពាក្យទូនមានរបស់ព្រះបរមសាស្តាថាកម្មសកោហេកម្មតេយិតោជាដើមនិងពាក្យព្រានប្រដៅមួយទៀតថាណដ្ឋិកម្មងសមងពលៀងកម្លាំងអវ័យស្មើនឹងកម្លាំងកម្មមិនមានចំជីវៈប្រវត្តិព្រះមហាមោគលានសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់ទាំងអស់អនុមោទនា